ពេលវេលាដល់ហើយតើកូនខ្មែរនៅប្រងើយដល់ណាពេលវេលាដល់ហើយតើកូនខ្មែរនៅប្រងើយដល់ណាព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយអង្គុលបត់នៅតាអ្នកភ្លេចហើយឬពលសាងបដាយើងត្រូវតែរួមគ្នាកសាងខែមរាឲ្យបានគង់វិញឡើងសួរអ្នកខ្ញុំណវ៉ាន់នឹងក្រុមឧត្តមគ្រប់សាខ្មែរជួយខ្មែររំដោះជាតិសូមថ្វាយបង្គំព្រះសង្ឃគ្រប់អង្គនិងក៏ជម្រាបសួរអស់លោកលោកស្រីនិងប្រិយមិត្តទាំងអស់ជាទីមេត្រីចាជម្រាបសួរលោកពូជម្រាបសួរបងហើយនិងជម្រាបសួរទាំងអស់គ្នាចាថ្ងៃនេះយើងមកជួបជុំគ្នាបតាមខ្ញុំយល់ដឹងគឺយើងនឹងឆ្លើយនៃសំណួរដែលបងប្អូនយើងបានសួរនៅថ្ងៃដែលលោកអាដាមដែលលោកឯកអាដាមសាស្ត្រាចារ្យបណ្ឌិតដំចរៃដែលគាត់អញ្ជើញចូលមកទីនេះហើយសំណួរខ្លះដែលយើងបានសួរពាក្យយើងបានឆ្លើយពាក្យទឹកមុនហើយហើយនឹងសំណួរខ្លះទៀតនៅសល់អញ្ចឹងខ្ញុំក៏សូមអញ្ជើញកម្មវិធីនេះទៅបងកញ្ញាមកបងសូមអញ្ជើញមកចា៎នាងខ្ញុំកញ្ញាមមសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គព្រមទាំងបងប្អូនទូទាំងពិភពលោកក្នុងនិងក្រៅប្រទេសសំណួរលើកទី1នេះខ្ញុំសូមសួរជាសំណួរដែលបងប្អូនខ្មែរយើងសួរខ្ញុំសូមសួរទៅលោកសុរពេជ្រចាសំណួរនឹងមានដូចតទៅឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គនិងបងប្អូនខ្មែរយើងទាំងអស់ជាពិសេសខ្មែរក្នុងស្រុកសូមមេត្តាជ្រាបជាព័ត៌មានក្នុងការត្រៀមលក្ខណៈរបស់ប្រជាពលរដ្ឋខ្មែរពីពេលនេះរហូតដល់ពេលឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិចូលទៅក្នុងស្រុកដើម្បីចូលរួមគ្នាថែរក្សាការពារប្រទេសជាតិតើប្រជាពលរដ្ឋខ្មែរត្រូវធ្វើដោយបដិសេធខ្លះចាសូមលោកសុរពេជ្រមេត្តាជួយបំភ្លឺចាសូមអរគុណបាទអរគុណច្រើនលោកស្រីកញ្ញាបាទជាបឋមខ្ញុំប្រកាសថាសូមលោកអត់ម៉ងកាយក្រាបថ្វាយបង្គំប្រធានរាជរដ្ឋគ្រប់ព្រះអង្គជាទីគោរពសក្ការៈហើយក៏សូមគោរពព្រះវិញ្ញាណខន្ធព្រះបុព្វរៈមហាវរៈស័ក្តិនិងវិញ្ញាណខន្ធបុព្វរៈខ្មែរដែលលោកបានធ្វើពាក្យជាជីវិតក្នុងការការពារបុព្វហេតុជាតិវាទភូមិទាំងអស់ជាទីគោរពបូជាខ្ញុំសូមគោរពអៃដមសាស្ត្រាចារ្យបណ្ឌិតតាប់ឆារីដែលលោកជាអគ្គស្ថាបនិកជាក្រុមប្រឹក្សាខ្មែរជួយខ្មែរដល់ជាតិជាទីគោរពដល់គ្រប់ពូហើយផងដែរក៏សូមគោរពដល់បងប្អូនខ្មែររួមរហិតទាំងអស់ជាម្ចាស់នគរទាំង3ជាទីគោរពស្នាហានិងដល់គ្រប់ពូបំផុតបាទបន្ទាប់ពី live show កាលពីថ្ងៃទី9ខែមករា2019កន្លងមកដែលមានវត្តមានរបស់អៃដមសាស្ត្រាចារ្យបណ្ឌិតជារបស់យើងនាពេលនោះ
យើងខ្ញុំបានទទួលសារតាមប្រអប់ Messenger ជាច្រើនពីបងប្អូនជនរួមជាជាពិសេសក្នុងស្រុកនោះតែម្ដងបាទបានសរសេរមកយើងបានគ្រប់គ្រងនៅគោលនយោបាយរបស់យើងព្រមទាំងគាត់មានសេចក្តីសំដោះរីករាយជាទេបរមារហូតដល់មានបងប្អូនខ្មែរយើងក្នុងស្រុកខ្លះគាត់ចង់បញ្ចេញគឺថាជួបជុំគ្នាដើម្បីសម្ដែងនៅការពេញចិត្តបាទនៅការគ្រប់គ្រងរបស់គាត់នឹងគឺថាហើយរហូតដល់បងប្អូនខ្លះចង់សួររកទីកន្លែងការិយាល័យយើងដែលប្រងរបស់យើងទៀតផងឲ្យទូស្រុកខ្មែរនឹងបាទហើយយើងខ្ញុំក្នុងនាមជាសម្ដែងថ្នាក់បណ្ដុះគ្រប់គូកូនអ្នកស្រីខ្មែរនិងបងកុមារសាខ្មែរជាខ្មែររាល់ទៀតទៅគឺយើងអំណាងជួមមុខអាយដាំសាស្ត្រាចារ្យបណ្ឌិតតាំងចត្រីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះបងប្អូនទាំងអស់ដែលបាននៅក្នុងស្រុកក្ដីនៅក្នុងការស្រុកក្ដីជាពិសេសបងប្អូននៅក្នុងស្រុកហ្នឹងដែលបានគ្រប់គ្រងនៅគោលនយោបាយរបស់យើងហ្នឹងបាទហើយយើងក៏សូមជម្រាបជូននឹងអំពាវនាវដល់បងប្អូនទាំងអស់នោះដែរថាយើងឧត្តមគុណប្រសាខ្មែរជួយខ្មែររបស់ជាតិហ្នឹងខ្ញុំបានធ្លាប់មានជម្រាបជូនជាច្រើនដល់មកហើយថាយើងអត់មានការិយាល័យទំនាក់ទំនងការិយាល័យបំផុសបំផុលនៅក្នុងប្រទេសកម្ពុជាទេគឺថាអត់មានការិយាល័យសម្រាប់ឲ្យដើរទៅធ្វើបដកម្មទៅគូសទ្វារទៅហៅគ្នាពីរោងចក្រមកអត់មានទេដោយសារអីដោយសារអាយដាំប្រធានរបស់យើងនេះគឺថាអាយដាំសាស្ត្រាចារ្យបណ្ឌិតតាំងចារីនេះគឺគាត់ច្បាស់លាស់របស់គាត់ណាស់គឺគាត់ទុកជីវិតរបស់ប្រជាប្រដ្ឋខ្មែរនេះគឺជាធំជាទីបំផុតគាត់តែងតែមានប្រសាសន៍ថាគុំឲ្យធ្វើស្អីប៉ះពាល់ដល់ជីវិតងំគ្នាខំថែរក្សាជីវិតការពារជីវិតឲ្យមានសុខភាពល្អយើងចូលរួមគ្នានៅពេលណាដែលឧត្តមហ៊ុនប្រកាសផ្សាយជួយផ្សាយរបស់ជាតិទៅដល់សិទ្ធិក្នុងស្រុកខ្មែរនេះរួមគ្នាកសាងប្រទេសជាតិទាំងអស់គ្នាការពារអធិបតេយ្យបូរណភាពទឹកដីឯករាជ្យនិងអត្តសញ្ញាណប័ណ្ណរបស់ប្រទេសយើងរាល់គ្នាដូច្នេះហើយយើងអត់មានការិយាល័យអត់មានតំណាងបើមិនមានបុគ្គលណាក្តីឬមួយមានក្រុមណាក្តីគេទៅជួបយើងថាអូនឹងឯងមកជាតំណាងរបស់ឧត្តមគុណប្រសាខ្មែរជួយខ្មែរឬមួយតំណាងឯកឧត្តមប្រធានអានឹងសិទ្ធិការបោកបញ្ឆោតទេគឺពួកយើងអត់មានទេបាទជាជួនកាលនេះជាល្បិចរបស់ពួកកុម្មុយនីពួកកុម្មុយនីគេចោលតែបង្កើតអ្វីដែលយើងមានគេបង្កើតតែដើម្បីម៉េចដើម្បីគេថាដល់ខ្សឹបខ្សៀវទៅហើយចាប់អ្នកដែលស្នេហាជាតិយកទាំងអស់ដូច្នេះហើយបាទជាឯកឧត្តមគឺលោកប្រយ័ត្នជាទីបំផុតនៅត្រង់ចំណុចនេះដូច្នេះសូមបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្នជាទីបំផុតយើងសូមប្រកាសហើយប្រកាសទៀតថាយើងអត់មានការិយាល័យទំនាក់ទំនងអត់មានក្រុមសម្ងាត់អត់មានក្រុមអីសម្រាប់ដើរបំផុសបំផុលនៅក្នុងប្រទេសកម្ពុជាទេគឺតែយើងធ្វើអ្វីៗយើងទៅតាម live show របស់យើងឬមួយតាមសម្លេងផ្សាយបង្ហោះគ្រាប់ពូជខ្លួនអ្នកស្រីខ្មែរអ្វីៗដែលយើងចង់និយាយតាមពីគោលនយោបាយគោលការណ៍អីទៅប៉ះនៅតាមនឹងម្ដងឲ្យរឿងនេះថាឲ្យជំនួសគ្នាទៅធ្វើបដកម្មទៅហៅគ្នាក្នុងរោងចក្ររួយដោយគណៈបកផ្សេងៗទៀតយើងអត់មានទេបាទត្រង់កន្លែងនេះហើយយើងសូមបដិសេធជាដាច់ខាតនៅពេលណាដែលមានបុគ្គលឬមួយមានក្រុមណាដែលទៅខ្ជិលខ្ជួយប្រាប់ថាយើងមកឲ្យនេះមកបំផុសបំផុលឬមួយឲ្យមកចូលរួមទៅបដកម្មទៅធ្វើបុណ្យធ្វើទានដើម្បីសម្ដែងការគាំទ្រអត់មានទេបាទសូមរក្សានៅក្នុងចិត្តឲ្យទុកឲ្យច្បាស់លាស់គឺថាការពារជីវិតរបស់ខ្លួនយើងបើយើងស្លាប់ទៅហើយវាអត់បានប្រយោជន៍អីទេដើម្បីនឹងចូលរួមកសាងប្រទេសជាតិបានអ្នកដែលមានចំណេះចេះដឹងវាសល់តិចណាស់ព្រោះគេសម្លាប់អស់ច្រើនហើយតាំងបើយើងគិតមែនទែនទៅតាំងពីសម័យសាធារណរដ្ឋរហូតមកដល់សព្វថ្ងៃនេះវាចង់ជាង75លានអ្នកហើយដូច្នេះជីវិតខ្មែរនឹងវាកាន់តែរួញទៅរួញទៅប្រទេសជាតិខាគេកាន់តែធំទៅធំទៅរីកតាមពីទឹកដីរីកតាមពីប្រទេសយើងកាន់វិទឹកដីក៏រួញហើយប្រជាប្រដ្ឋក៏កាន់តែរួញកាន់តែតិចទៅតិចទៅមិនថែមិនដឹងទៀតប្រជាប្រដ្ឋ
រាប់សិបលានអ្នកអាវុធមកនៅក្រៅស្រុកទៀតដូច្នេះហើយគាត់ទុកជីវិតគឺប្រជាប្រដ្ឋនឹងជាអធិភាពជាចម្បងខ្លាំងជាទីបំផុតអញ្ចឹងហើយបានគាត់ចេះតែមានប្រសាសន៍ថាគុំធ្វើអីឲ្យខុសនាំឲ្យគេយកទៅសម្លាប់គេចាប់យកទៅចាប់ដាក់គុកយកដាក់អីចឹងទៅយើងឃើញមកវាវេទនាណាយើងឃើញវេទនាហើយសប្ងាយនេះបាទដូច្នេះខ្ញុំសូមយើងខ្ញុំសូមអំពាវនាវម្ដងហើយម្ដងទៀតសូមឲ្យបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្នគុំជឿពាក្យចាមរាមមានអ្នកខ្លះទៀតគេថាឧត្តមគុំប្រសាខ្មែរជឿខ្មែរនេះមានកងកម្លាំងអាវុធនៅតាមព្រំដែនមានស្អីគ្រប់បែបយ៉ាងទាំងអស់ហើយយើងអត់បានមានកងកម្លាំងអាវុធប្រដាប់អីស្អីទេពីព្រោះយើងដូចយើងបានជម្រាបចឹងថាយើងដោះស្រាយខ្មែរតាមគោលការណ៍នយោបាយតាមច្បាប់បាទឧត្តមគុំប្រសាខ្មែរជឿខ្មែររំដោះជាតិយើងនេះគឺយើងមានគោលការណ៍នយោបាយយុទ្ធសាស្ត្រនយោបាយនិងគោលដៅយើងធ្វើបដិវត្តបាទដោយរបស់មកហើយគាត់ធ្លាប់បញ្យល់ហើយពាក្យថាបដិវត្តរបៀបបីនោះគឺថាយើងធ្វើបដិវត្តដកក្រមក្បត់ជាតិគុំនេះគឺផ្ដាច់ការចេញដាក់ទៅជារបបសាធារណរដ្ឋខ្មែរនាពេលខាងមុខនោះបាទហើយការធ្វើដើម្បីធ្វើដំណើរឆ្ពោះទៅកាន់ការដករបបផ្ដាច់ការនិយមគុំនេះនេះគឺយើងធ្វើទៅតាមផ្លូវច្បាប់អន្តរជាតិអានេះគឺជំនាបហើយជំនាបទៀតគឺថាយើងធ្វើនេះមិនមែនទៅធ្វើបដកម្មទៅស្អីទេគឺតែយើងធ្វើទៅតាមផ្លូវច្បាប់អន្តរជាតិឲ្យទាល់តែបានជោគជ័យជាស្ថាពរអានេះគឺតាមច្បាប់អន្តរជាតិគឺយើងដេញពួកជនអន្តោប្រវេសន៍យួនហាណូយនឹងចិត្តដីគោកចេញពីទឹកដីខ្មែរដោយមិនអាចខានបានឡើយបាទដែលជាការសម្រេចចិត្តរបស់យើងជាខ្មែរម្ចាស់ទឹកម្ចាស់ដីខ្មែរស្របច្បាប់យើងជាខ្មែរស្របច្បាប់អន្តរជាតិត្រូវតែយកអធិបតេយ្យភាពបូរណភាពទឹកដីឯករាជ្យភាពសិទ្ធិសេរីភាពជាសារសិទ្ធិសេរីភាពនិងអត្តសញ្ញាណជាខ្មែរយើងមកប្រគល់ជូនខ្មែរជាម្ចាស់ទឹកម្ចាស់ដីខ្មែរស្របច្បាប់វិញតែប៉ុណ្ណោះទេយើងអត់មានចង់បានអីទេជាមួយចិនជាមួយយួនទីអត់ចង់បានទេយើងចង់បានរបស់ហ្នឹងព្រោះជាសិទ្ធិរបស់យើងព្រោះយើងជាម្ចាស់ទឹកម្ចាស់ដីបាទដូច្នេះយើងដោះស្រាយតាមផ្លូវច្បាប់គឺតាមគណៈកម្មការគណៈកម្មាធិការមេធាវីអន្តរជាតិទាំង8ប្រទេសបាទដូចខ្ញុំបានជំរាបហើយជំរាបម្ដងទៀតម្ដងទៀតថាយើងដោះស្រាយតាមផ្លូវច្បាប់អ្នកខ្លះគេចេះទៅសួរថាដោះស្រាយតាមផ្លូវច្បាប់ឬច្បាប់របៀបម៉េចបាទបើគេមានប្រទេសគេមានស្ដេចមានអីអស់ហើយយើងសូមជំរាបបងប្អូនជនរួមឈាមទាំងអស់ទាំងក្នុងស្រុកនិងក្រៅស្រុកបានជ្រាបថាគឺយើងដោះស្រាយស្រ័យតាមគណៈកម្មាធិការមេធាវីអន្តរជាតិទាំង8ប្រទេសហើយទាំងអស់នោះគឺមានគណៈកម្មាធិការមេធាវីអន្តរជាតិនឹងគឺគាត់មានគោលបំណងតែមួយគឺដោះស្រាយនៅបញ្ហាសិទ្ធិសញ្ញាថ្ងៃទី20ថ្ងៃទី4មិថុនា1949ដែលតាក់ទងទៅលើខេត្តយើងខាងក្រោមនោះ21ខែពីកោះដែលយើងបាត់កាលពីថ្ងៃទី4មិថុនា1949ហើយយើងដោះស្រាយទៅតាមដោយយកនេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលា1991ជាគ្រឹះរបស់យើងនៅយកដោះស្រាយតាមផ្លូវច្បាប់នឹងហើយគណៈកម្មាធិការមេធាវីអន្តរជាតិនឹងគឺថាដូចខ្ញុំជំរាបជូនមិញមាន8ប្រទេសនឹងគឺថាគឺគាត់មានសុទ្ធ8ប្រទេសនឹងហើយសុទ្ធតែជាអតីតរាជអគ្គរាជអគ្គរាជទូតនិងអគ្គរាជទូតប្រចាំនៅប្រទេសអាស៊ីយើងនឹងដូច្នេះគេស្គាល់រឿងខ្មែរច្បាស់ណាស់ដែលពពួកគេសុទ្ធតែធ្លាប់មកធ្វើទូតនៅប្រទេសថៃក្តីនៅម៉ាឡេស៊ីក្តីនៅឌូនេស៊ីក្តីនៅយួនក្តីនៅប្រទេសលាវក្តីនឹងនៅជុំវិញទាំងអស់គឺគេស្គាល់ច្បាស់ណាស់ពីរឿងបញ្ហាខ្មែរគេមានទាំងឯកសារទៀតហើយដូច្នេះហើយបានជាយើងបានអាយដមសាស្ត្រាចារ្យនឹងគាត់បានរៀបចំបង្កើតគណៈកម្មាធិការមេធាវីអន្តរជាតិនឹងបាទហើយសមាជិកនៅក្នុងគណៈកម្មាធិការមេធាវីអន្តរជាតិគឺមានមួយគឺថាមានមេធាវីជនជាតិអ៊ីស្រាអែលអ៊ីស្រាអែលបារាំងបាទគឺថាមិនមែនថាអ៊ីស្រាអែលអ៊ីស្រាអែលហើយបារាំងទីគាត់មានសញ្ជាតិទាំងពីរហ្នឹងហើយមានមេធាវីជនជាតិអាមេរិកទី2ទី3មានមេធាវីជនជាតិអង់គ្លេសទី4ជាមេធាវីជនជាតិអូស្ត្រាលីទ
ទី5ជាមេធាវីជនជាតិសូវៀតបាទទី6មេធាវីជនជាតិហូឡង់ទី7មេធាវីជនជាតិឥណ្ឌូនេស៊ីនិងទី8គឺជាមេធាវីជនជាតិចិនបាទដូច្នេះគឺថាច្បាស់លាស់ណាស់បានជាយើងបង្កើតគណៈកម្មាធិការដោយសារយើងដោះស្រាយប្រទេសខ្មែរតាមផ្លូវច្បាប់អញ្ចឹងបានខ្ញុំពីលើមិញខ្ញុំបានអំពាវនាវសូមទាំងអស់គ្នាក៏បងប្អូនខ្មែរកុំឲ្យចាញ់បោកគេអ្នកណាមនាំធ្វើបាតកម្មអ្នកណាមនាំឲ្យដោយលោកបងមហិនគាត់មានប្រសាសន៍មិញមានអ្នកខ្លះថាអូខ្មែរចាំតែងើបទេឲ្យតែមានលួយបោះលួយមកទៅធ្វើកំភ្លើងទៅបាញ់ទៅសម្លាប់គ្នាតទៅទៀតស្លាប់អត់ចេះចប់ទៅយកតែមធ្យោបាយស្លាប់គេមានមធ្យោបាយផ្សេងទៀតអញ្ចឹងហើយបានគណៈកម្មការក្រុម300ហ្នឹងគេបានឲ្យយោបល់យើងដើម្បីដោះស្រាយបញ្ហាខ្មែរយើងបង្កើតគណៈកម្មការមេធាវីព្រោះយើងមានច្បាប់គ្រប់អស់ហើយគឺទី1យើងយកច្បាប់ខ្ញុំនិយាយត្រឡប់មកវិញគឺយកអា20ដុល្លារ1991យកច្បាប់ដី4មិថុនា1949បូកនឹងច្បាប់បរទេសផ្សេងផ្សេងទៀតដែលមានតកតងទៅនឹងប្រទេសខ្មែរយើងដូចជាច្បាប់របស់អាមេរិកក្តីសហគមន៍អឺរ៉ុបក្តីអូស្ត្រាលីក្តីគេបានធ្វើច្បាប់តកតងទៅពីបសង្កត់ទៅលើរដ្ឋាភិបាលប្រជាការនៅទីក្រុងភ្នំពេញអាច្បាប់ទាំងអស់ហ្នឹងហើយមកបូកទៅប្រមាណហ្នឹងហើយតែគេយកមកដោះស្រាយរឿងបញ្ហាខ្មែរតាមផ្លូវច្បាប់បាទហើយបន្ថែមទៅលើអាច្បាប់នៃប្រទេសមួយមួយនេះតែគេតែខ្ញុំជម្រាបមិញដល់អាមេរិកគេធ្វើច្បាប់នៃប្រមាណជាងទៅអឺរ៉ុបច្បាប់នៃប្រមាណយើងតាក់ទងរឿងកម្ពុជាហ្នឹងបន្ថែមទៅលើហ្នឹងទៀតយើងមានវិមានអាការបើយើងទៅអត់ជាចាំមែនទេដែលសម្រាប់មួយរបស់អង្គការមហាសន្និបាតនៃអង្គការសហប្រជាជាតិតែលើកទីគឺទី33បើខ្ញុំចាំនៅបូរីញូវយ៉កថ្ងៃ11ខែតុលាឆ្នាំ1978ហ្នឹងដែលមាន resolutionA33516បាទហើយចំពោះបើសិនជាពេលនោះគឺថាអង្គការសេចក្តីសម្រេចនឹងគឺថាបានគិតថានឹងលើកទ័ពមកចូលមកក្នុងប្រទេសខ្មែរឆ្នាំ1979ដើម្បីមកមើលការកាប់សម្លាប់របស់របបខ្មែរក្រហមនឹងគឺបដិបត្តិរបស់ខ្មែរនឹងបាទតាមពិតគឺមានប្រកាសច្បាប់មួយប៉ុន្តែគេចៃដន្យអាប់យូនវាលឺវាដឹងឮសូរនោះតាមរយៈប្រទេសសូវៀតវាក៏លើកទ័ពមកឆ្នាំ1979ដែលវាថាចូលមករបស់ខ្មែរនោះតាមពិតទៅវាអត់មានត្រូវការមកចូលរបស់ទេអាអា resolution ការសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិកាលពីថ្ងៃ11ខែតុលាឆ្នាំ1983នោះគេបានគិតគូរអស់ហើយគេចាំឲ្យតែបុណ្យអាគ្រីស្មាស់នឹងរួចបុណ្យចូលឆ្នាំបារាំងរួច79នឹងខែមករា1989នេះគេលើកកម្លាំងរបស់គេមកហើយប៉ុន្តែអាយុវាគិតថាបើសិនជាអង្គការសហប្រជាជាតិចូលមកហ្នឹងគឺថាវាអត់គូលបក្តៅរបស់វាដើម្បីលៀបទឹកដីផ្លៃឈាមពីទឹកខ្មៅហ្នឹងអត់បានទេដូចថាបានជាវាធ្វើមុនអាមកពួកអង្គការសហប្រជាជាតិកម្លាំងអង្គការសហប្រជាជាតិគេចូលមកសន្តិសុខរបស់អង្គការសហប្រជាជាតិគេចូលមកទៅហើយតែមានការគ្រប់គ្រងពីប្រទេសសូវៀតបាទដូច្នេះអាច្បាប់ប្រមាណប៉ុណ្ណឹងហ្នឹងគេយកទៅបូកសរុបបន្ថែមទៅលើច្បាប់ផ្សេងផ្សេងទៀតហ្នឹងដើម្បីដោះស្រាយទៅតាមផ្លូវច្បាប់ហើយមួយទៀតថ្មីថ្មីនេះទៀតយើងឃើញអីឈ្មោះងៀងជីមិញងៀងជីវិញបាទអនុរដ្ឋមន្ត្រីក្រសួងការពារជាតិរបស់យួនហ្នឹងគឺបានទម្លាយថាក្រមក្បត់ជាតិមានហ៊ុនសែនជាដើមហ្នឹងបានទៅពឹងពាក់វាទៅហៅវាតាមពីថ្ងៃទី21ខែមិថុនាឆ្នាំ1967ឲ្យចូលមកជួយរំដោះប្រជាប្រដ្ឋខ្មែរចេញពីរបបប៉ុលពតរបបប្រល័យពូជសាសន៍ប៉ុលពតបានសេចក្តីថាយួននឹងគឺថាវាដឹងរឿងសម្លាប់នឹងយូរហើយព្រោះវាតែរៀបចំអញ្ចឹងបានវាដឹងនឹងបាទយើងពីដើមគឺអត់ដែរដឹងទេថ្ងៃ21ខែមិថុនាឆ្នាំ1977នឹងយើងដឹងថាត្រឹមតា78ពីធ្នូ78ហើយនឹង77 79 7មករា
ប៉ុន្តែឥឡូវនេះវាឆ្លៀងរឿងមួយទៀតដែលវាកោះហៅស្ដេចវាកោះហៅលោកហ៊ុនសែនវាកោះហៅសខេងវាកោះហៅប្រាក់សុខុនវាកោះហៅរហូតដល់លោកសំទីវងទៅទៀតវាហៅទៅទាំងអស់ដើម្បីឲ្យទៅសញ្ញេទទួលស្គាល់ថាវានេះគឺថាវាអ្នកជួយសង្គ្រោះខ្មែរផ្ដាច់មុខទៅមកវាចង់និយាយថាអត់មានអណាជួយខ្មែរបានទេបើគុំទៅបានវានេះខ្មែរស្លាប់បើមនុស្សជាប៉ុន្តែវាអាកន្លែងហ្នឹងហើយវាដើរខុសត្រង់អាវាដើរខុសហ្នឹងហើយដែលវាមានឯកសារជាប្រវត្តិសាស្ត្រហ្នឹងហើយតែក្រុមការងាររបស់គណៈកម្មាធិការមេធាវីយើងនឹងទីដោះស្រាយទៅតាមផ្លូវច្បាប់ហ្នឹងដែលយើងចេះនិយាយថាយើងដោះស្រាយតាមផ្លូវច្បាប់ទៅតាមផ្លូវច្បាប់ហើយមួយទៀតដែលធន់ជាទីបំផុតហ្នឹងគឺទៅជាបានលេសមួយត្រង់ខ្លែងកាលពីបោះឆ្នោតថ្ងៃទី29ខែកក្កដាឆ្នាំ2018ហ្នឹងបាទគឺថាបោះឆ្នោតតំណាងរាស្ត្រហ្នឹងគឺថាហ៊ុនសែនលើយក125កៅអីរបស់អានហ្នឹងហើយដែលខុសធន់ជាបំផុតគឺការបោះឆ្នោតថ្ងៃខ្លាយអានឹងហើយដែលជាសម្ពាធមួយដែលគេអាចយកមកដាក់នៅក្នុងព្រឹត្តិច្បាប់ដើម្បីប្តឹងទៅតុលាការអន្តរជាតិនោះបាទនៅពេលនោះបើខ្ញុំចាំទៅទៀតមិនមែនត្រឹមតែអង្គការថាគណៈមេធាវីនឹងមិនមែនតែជំនឿបរទេសទេរហូតឯកឧត្តមសាស្ត្រាចារ្យនឹងក៏បានអំពាវនាវទៀតពេលនោះនៅស្រុកបារាំងគាត់ថាបើមានបងប្អូនខ្មែរណាដែលមានជំនាញខាងព្រឹត្តិច្បាប់ខាងព្រំដែនកអីគាត់នឹកឃើញទៅដល់លោកសៀនពេញសែដែលជាគណៈកម្មការព្រំដែនអន្តរជាតិប្រមាណក្រុមអស់លោកនឹងគឺគាត់ចង់ឲ្យអស់លោកនឹងមកចូលរួមជាមួយគណៈកម្មការមេធាវីនឹងទៅទៀតប៉ុន្តែខ្មែរយើងដឹងស្រាប់ហើយដូចបងមើលនឹងនៅទៅសួរចាំធ្វើឲ្យចេញសិនចាំធ្វើឲ្យចេញសិនធ្វើឲ្យចេញសិនណាបាទបាទវាអត់មានខ្មែរចូលនឹងតាមពិតគាត់ឲ្យគាត់ឲ្យអធិភាពសបាមកគាត់ឲ្យខ្មែរគាត់ឲ្យខ្ញុំផ្ទាល់ទៅម្ដងទៅប្រាំនឹងគាត់ថាឲ្យដើររមើលយកមានខ្មែរណាដែលគេមានសមត្ថភាពចង់ចូលនឹងឲ្យចូលទៅហើយក្នុងប្រវត្តិសាស្ត្រនឹងមានចារឈ្មោះខ្មែរបានចូលរួមដើម្បីរំដោះប្រទេសជាតិយើងមកវិញប៉ុន្តែអត់មានបាទកាលនោះខ្ញុំមានបានតាក់ទងទៅលោកខាលូសៀនបេសាលដែរកាលដែលគាត់មិនទាន់បានទទួលមកសមត្ថភាពហើយខ្ញុំបានតាក់ទងទៅលោកឌីការ៉េតអញ្ចឹងដែរដែលគាត់តែមានជំនាញខាងព្រំដែនខាងអីហ្នឹងក៏ប៉ុន្តែដូចខ្ញុំជំនាញមិនអញ្ចឹងម្នាក់គេមើលស្រាលគេស្រាលចង់និយាយថាវាមិនដែរថាមានមតិយោបាយមានអីគ្រប់បែបយ៉ាងទេតែបាទចង់បញ្ចប់ទៅបានពីវាអត់មានខ្មែរអញ្ចឹងហើយបានខ្ញុំចង់ជម្រាបជូនដល់បងប្អូនខ្មែរទាំងអស់គ្នាថាហេតុដូចម្ដេចបាននៅក្នុងគណៈកម្មាធិការមេធាវីទាំង8ហ្នឹងវាអត់មានខ្មែរបាទតាមពិតគឺគាត់ចង់បានណាស់ខ្មែរប៉ុន្តែខ្មែរគេមិនព្រមនឹងយើងទៅធ្វើវាមិនដែរបាទនឹងព្រោះជាពិសិដ្ឋរបស់គេយើងមិនអាចបង្ខំបានទេគេថាគេស្រឡាញ់ស្នេហាជាតិគ្រប់គ្នាដល់តែយើងមានឱកាសដល់ជូនដើម្បីឲ្យចូលរួមបងប្អូនគ្នាគេមិនចូលអានឹងដូចថ្មីប៉ុន្តែយើងអត់ឈប់ទេយើងទៅមុខទៀតនេះបាទទីមួយទីនេះបាទខ្ញុំជំរាបតទៅទៀតអាការរំដោះប្រទេសខ្មែរនឹងគឺថាយើងមានទី1គឺយើងមានយុទ្ធសាស្ត្ររបស់យើងច្បាស់លាស់ណាយើងមានគ្រប់បែបយ៉ាងគឺទី1យើងមានគណៈបកខ្មែរជួយខ្មែរចូលបញ្ជីក្នុងប្រទេសខ្មែរពេញច្បាប់តាំងតែពីថ្ងៃទី9មករាឆ្នាំ2008ម្ល៉េះបាទហើយយើងនឹងទៀតយើងមានឧត្តមគំរូសាខ្មែរជួយខ្មែររបស់ជាតិចូលបញ្ជីនៅក្នុងប្រទេសមហាអំណាចជាច្រើនប្រទេសពេញច្បាប់ស្ទើរតែពេញច្បាប់ទាំងអស់យើងអត់មានធ្វើខុសច្បាប់ទេបាទទី3យើងមានអង្គការហិរញ្ញវត្ថុ UNOICC ពេញច្បាប់អន្តរជាតិទៀតក្រោមឆ័ត្ររបស់មហាអំណាចសមរក្រុម300អើស្អីទៅក្រុម300ខ្ញុំបានធ្លាប់ជំរាបជូន2 3ម៉ោងម្ដងហើយកាលពីខែតុលាខែវិច្ឆិកាឆ្នាំ2018ហ្នឹងពីអ្វីទៅដែលហៅថាក្រុម300ហ្នឹងខ្ញុំគ្រាន់តែលើកតែបន្តិចទេខ្ញុំមិននិយាយឲ្យវែងឆ្ងាយទេក្រុម300ហើយជាក្រុមដែលត្រួតដែលបង្កើតសង្គ្រាមបណ្ឌិតសង្គ្រាមនៅបង្កើតប្រទេសនៅក្នុងពិភពលោកហ្នឹងយើងចង់មិនចង់យើងសប្បាយចិត្តមិនសប្បាយចិត្តទេដោយអ្នកខ្លះគេចង់និយាយថាអូអាក្រុម300ស្អីពួកអាពូកັບសម្រាប់សារពុទ្ធមាហ្វាប៉ុន្តែអ្នកឯងនិយាយបានមែនប៉ុន្តែអ្នកដែលគ្រប់គ្រងគឺក្រុម300ហ្នឹងយើងចង់មិនចង់ក៏យើងទៅនៅក្រៅរបស់គេដែរអញ្ចឹងហើយបានថា Henry Kissinger គាត់និយាយថាអ្នកណាជួតលុយដុល្លារអ្ន
អ្នកណាត្រួតមហូបអាហារគឺអ្នកនំហើយដែលជាត្រួតពិភពលោកបានសេចក្តីថាក្រុម300នេះគឺវាទាំងអស់នៅក្នុងនឹងទាំងអស់ហើយបាទសូម្បីតែ UN ក៏ពួកនេះអ្នកបកកើតតែគឺវាបកកើតទៅទាំងអស់ព្រោះដូច្នេះហើយរឿងអីវាមិនត្រួតពិភពលោកព្រោះដូច្នេះហើយយើងមានការគ្រប់គ្រងពីក្រុម300នឹងបើមានការគ្រប់គ្រងពីក្រុម300ដែលបកកើតសង្គ្រាមពលុតសង្គ្រាមរដ្ឋសន្តិភាពឲ្យប្រទេសមួយមួយបានរឿងអីយើងធ្វើមិនកើតអញ្ចឹងបានអាយដាមថាសាស្ត្រាបណ្ឌិតលោកតែងតែមានប្រសាសន៍ថាលោកជាសមាជិកនៅក្នុងនឹងបើសាលលោកជាសមាជិកអចិន្ត្រៃយ៍មួយជីវិតរបស់គាត់នៅក្នុងនឹងហើយបានគាត់មានលទ្ធភាពគាត់មានសមត្ថភាពដើម្បីរំកោះស្រុកខ្មែរបានតាមរយៈគឺផ្លូវច្បាប់តែគាត់ចេះជំនាញតាមច្បាប់ហើយច្បាប់នោះបើសិនជាតាមច្បាប់ហើយគេនៅតែមិនព្រមនៅតែទៅរឿងទាំងទៅដែរគេអាចប្រើច្បាប់មួយទៀតគឺថាច្បាប់ត្រឹមត្រូវទៅទោះបីប្រើកម្លាំងបាយក៏គឺកម្លាំងបាយតាមផ្លូវច្បាប់ដែរប្រទេសមួយនៅក្នុងពិភពលោកនេះបើសិនជាអង្គការសហជីវជាតិក្តីឬមួយអង្គការនៅក្នុងពិភពលោកដែលទទួលស្គាល់ក្នុងពិភពលោកគឺថាគេលើកទ័ពទៅធ្វើដោយសារអ្នកឯងមិនបានគ្រប់ច្បាប់អានេះគឺត្រឹមត្រូវតាមច្បាប់ដែរមិនមែនយើងងងៃនឹងងំហៀទៅបង្កើតទ័ពឯកការទីណាមានដីណានៅមានព្រៃណានៅជ្រោកឥឡូវសពថ្ងៃនេះអញ្ចឹងហើយបានយើងចង់និយាយថាយើងធ្វើអ្វីៗនឹងតាមច្បាប់ព្រោះមានច្រើនណាស់ដែលគេទៅសេមកថាយើងធ្វើខុសច្បាប់ចិត្តខុសច្បាប់រហូតបាទត្រង់អាពួកអំពេញវាទៅយកដោយលោកបងមកមានសារពីថ្ងៃមុនអញ្ចឹងទៅយកកាលដែលអាពួកវាមានទីស្នាក់ការនៅអង្គការសហប្រជាជាតិអីកម្ពុជាប្រជាធិបតេយ្យណាគេនិយោបបាត់មកមិនក៏មិនថាខុសច្បាប់ផងទៅត្រូវច្បាប់អីអញ្ចឹងគេតាមលើគេទេគេថាគេចង់ថាត្រូវច្បាប់គេថាត្រូវច្បាប់តែគេថាខុសច្បាប់គេថាខុសច្បាប់អញ្ចឹងតែគេឆ្លើយមកគេប៉ុន្តែយើងពិតប្រាកដយើងពឹងផ្អែកទៅលើច្បាប់អន្តរជាតិទៅពឹងផ្អែកទៅលើឯកសារទាំងអស់អញ្ចឹងហើយបានរយៈពេល2ឆ្នាំនេះគឺថាគណៈមេធាវីទាំងអស់នេះគេស្រាវជ្រាវគេផ្គុំឯកសារឲ្យអស់ហើយអញ្ចឹងបានយើងនិយាយថាមុនយើងដាក់មុនយើងប្តឹងមុនយើងចោទគេទោះតែយើងមានឯកសារគ្រប់គ្រាន់ឥឡូវនេះឯកសារវាគ្រប់គ្រាន់គេពុំតែរៀបចំអញ្ចឹងបានខ្ញុំជម្រាបពីថ្ងៃមុននៅពេលណាដែលគេដឹងដាក់ហើយព្រោះគេប្រកាសតាមរដ្ឋយូតាមទូរទស្សន៍ពិភពលោកបានម្នាក់ម្នាក់បើកភ្នែកបើឥឡូវនេះតែចាំមើលសិនបើចាំគេធ្វើនំដាំបាយឆ្អិនសិនទេចាំខ្ញុំចូលមកដែរឥឡូវខ្ញុំមិនទាន់ចង់ចូលញ៉ាំទេតែឆ្អិនសិនទេឥឡូវខ្ញុំមិននេះទេអាចអញ្ចឹងបានខ្មែរយើងគឺនៅចំណុចខ្សោយរបស់យើងនៅត្រង់កន្លែងហ្នឹងចាំមើល wait and see សិន but action no action but wait and see បាទអានឹងរាល់ពេលរាល់វេលាតែអញ្ចឹងបាទអញ្ចឹងហើយយើងបានបរទេសវិយោមើងងារយើងហើយដោយអាយដោយលោកបងមកឃើញគាត់មានប្រសាអញ្ចឹងអារដ្ឋយោបារាំងវានិយាយថាខ្មែរខ្ជិលទៅអូសណាដាំស្រូវចាំមើលគាត់លើចាំមើលទេបើយួនវាដាំស្រូវរហូតដល់ភ្នំទៀតថ្មទៀតវាទៅដាំស្រូវដុះចេញពីលើថ្មមកទៀតហើយវានាំអង្គចេញទៅក្រៅទៅទៀតប៉ុន្តែយើងពីដើមមកសម័យពីដើមយើងសិតនាំអង្គចេញទៅក្រៅប៉ុន្តែយើងធ្វើឱកាសដូចហ្នឹងមិនអញ្ចឹងដូចគាត់មានប្រសាមិនអញ្ចឹងគឺថាយើងចាំភ្លៀងប៉ិនអត់ព្រមទៅរត់ទឹកខ្លួនឯងទេថាចាំភ្លៀងថ្ងៃណាសំធ្វើស្រែថ្ងៃណាបើអត់មានភ្លៀងទេអត់ទៅបាទគេចាំចឹងទៅបាទអត់ដឹងហ្នឹងមានការសោកស្ដាយណាបាទហើយមួយទៀតខ្ញុំចង់បញ្ជាក់ថាឧត្តមគុណប្រសាខ្មែរជួយខ្មែរយើងមានគោលការណ៍នយោបាយច្បាស់លាស់ណាស់បាទទីមួយយើងរៀបចំគម្រោងផែនការចំណាយពលរំលំរបបដេឆានផ្ដាច់ការនិយមគមនីនៅក្នុងប្រទេសយើងបាទសំទោសខ្ញុំប្រើផ្ដួលរំលំរបបផ្ដាច់ការហើយដេឆានទៀតអ្នកណាថាមិនដេឆានខ្ញុំមិនដឹងទេប៉ុន្តែចំពោះយើងមើលឃើញដេឆានព្រោះសម្រាប់ខ្មែររាល់ថ្ងៃទឹកភ្នែកទឹកសបោរាល់ថ្ងៃថាមិនដេឆានហ្មងបាទអានេះយើងអ្នកថាគេមិនដេឆាននឹងរឿងរបស់គេប៉ុន្តែយើងនិយាយថារបបរងៃជារបបដេរិឆាទី2យើងបានរៀបចំគម្រោងផែនការកម្លាំងដើម្បីការពារនៅអំណាចដែលយើងយកបានហើយនោះធ្វើការគ្រប់គ្រងឲ្យបានជាប់គង់វង្សពេលដែលយើងចូលទៅហើយយើងយកអំណាចបានហើយយើងធ្វើការពារជាប់បើយើងទៅយកបានតែទម្លាក់បានហើយដោះដូរបានហើយយើងការពារអត់ជាប់ដូចបងមកមានផ្សះទេយកបានហើយយើងអត់ទៅរៀបចំអត់ទៅការពារខ្លួនយើងបានយកមកធ្វើអី
យកទេដើម្បីឲ្យគាត់ទៅមានប៉ះពាល់គ្នាខាត់ពេលវេលាខាត់លុយខាត់កាក់គេយកវិញដដែលហ្នឹងដូច្នេះហើយបានជាយើងមានយើងបានរៀបចំគម្រោងផែនការកម្លាំងដើម្បីការពារនៅអំណាចដែលយើងយកបានហើយធ្វើការគ្រប់គ្រងដោយបានជាប់គង់វង្សជានិរន្តរ៍បាទទី3គឺយើងរៀបចំផែនការចំណាយបាទដូចអញ្ចឹងគេថាយើងយកបានហើយយើងត្រូវរៀបចំផែនការចំណាយដើម្បីអភិវឌ្ឍប្រទេសជាតិយើងហ្នឹងគឺថាអាយដាមប្រធានគាត់លោកគាត់រៀបចំដល់រហូតដល់ឆមាសទី1ឆមាសទី2ឆមាសទី3ទៅតាមអ្វីមួយដែលជាតម្រូវការជាអធិភាពចាំបាច់របស់ជាបន្ទាន់របស់ដូចជាសុខាភិបាលសុខភាពហើយនឹងរៀបចំផែនការអភិវឌ្ឍបណ្ដុះបណ្ដាលកូនខ្មែរយើងឲ្យកាន់តែមានចេរភាពនិងប្រសិទ្ធភាពពីព្រោះពេលនេះគឺយើងត្រូវពេលដែលយើងចូលទៅដូចខ្ញុំជំរាបម្ដងហើយម្ដងទៀតយើងលើកនេះអត់មានយកលុយទៅសូកប៉ាន់ឯណាទេស្ថិតលើសមត្ថភាពអ្នកណាក៏ដោយឲ្យតែមានសមត្ថភាពចូលរួមកសាងសង្គមទាំងអស់គ្នាទៅអញ្ចឹងបាទខ្ញុំចេះជំរាបពាក្យថាលើកនេះខុសគ្នាឧត្តមក្រុមប្រសាទទៅកាន់កាប់នេះលើកនេះខុសគ្នាមិនមែនដើម្បីនឹងឈរលេខទៅឈរឈ្មោះជាបោះឆ្នោតជាបេក្ខជនតំណាងរាស្ត្រទួតទៅយក50000រួច100000ឈររៀបលេខទី1 100000លេខរៀងទី2 50000 80000ឯប្រមាណចុះចូលអញ្ចឹងទេអត់មានទេគឺថាបើសិនជាទៅឈរលេខរៀងដាក់លុយអញ្ចឹងបានគេអ្នកដែលចូលទៅវិញជាប់ឆ្នោតទៅនឹងដើម្បីទៅពុករលួយទៅបើកជញ្ជក់ឈាមខ្មែរទៀតហើយអញ្ចឹងហើយបានឧត្តមគុំប្រឹក្សាខ្មែរជួយខ្វាក់អត់មានទេលើកលែងជាមួយគ្នាសមត្ថភាពអ្នកឯងមានសមត្ថភាពពិតប្រាកដទៅលែងទៅកសាងស្រុកទៅរួមទាំងអស់គ្នាទៅប៉ុន្តែបើអ្នកឯងអត់មានសមត្ថភាពមិនដឹងធ្វើម៉េចទេអញ្ចឹងហើយបានយើងបានចេញពាក្យមួយថាបណ្ដុះបណ្ដាគុំខ្មែរយើងឲ្យកាន់តែមានជារបៀបនឹងប្រសិទ្ធភាពបណ្ដុះបណ្ដាលនឹងឲ្យមានសមត្ថភាពដើម្បីទៅគ្រប់គ្រងដឹកនាំស្រុកដល់ខ្លួនឯងមិនបាច់ទៅពឹងពាក់គេទេយើងមានគូក្បាលយើងចេះកសាងអង្គវត្តយើងចេះបង្កើតលេខសូនរហូតទៅដល់ប្រព័ន្ធសុខាភិបាលនេះប្រទេសអង់គ្លេសគេទៅរកឃើញណាប្រព័ន្ធសុខាភិបាលទី1ដែលបង្កើតមុនគេក្នុងពិភពលោកហ្នឹងបើតាមគេស្រាវជ្រាវទៅប្របាទសូរិយវរ្ម័នទី2ដែលលោកបង្កើតប្រព័ន្ធគឺមានពេទ្យមានសាលាឆោទៀនក្បែរយើងទៅសាលាឆោទៀនសាលាសំណាក់ទៅតាមផ្លូវតាមអីគ្រប់បែបយ៉ាងហ្នឹងគឺថាខ្មែរយើងបង្កើតដល់ប្រពន្ធហ្នឹងទៀតបង្កើតសិទ្ធិរបស់អស់ចាប៉ុន្តែមកដល់សម័យនេះគឺអត់មានទេដឹកតែឈើអាក្លឹមក្លឹមយកទៅលក់ឲ្យគេដឹកអាឈើនេះឈើចាក់ថ្មីហើយនឹងចកឹះអស័យយកមកវិញបាទពួកយើងនៅអច្ឆរិយៈអច្ឆរិយៈអច្ឆរិយៈកាលណាបាទអច្ឆរិយៈកាលសម័យនោះសម័យសូរិយវរ្ម័នទី2សម័យជ័យវរ្ម័នទី7អានោះបានអស់ចាមែនរហូតដល់ឥឡូវគេខំប្រឹងរោមិនទាន់ឃើញផងឥឡូវនៅរោឃើញដល់គំនូរជញ្ជាំងទៀតឡាស៊ែរគេបាញ់មកគឺថារបស់អាមេរិកកាំងនេះ NASA នេះគេបាញ់មកឃើញនៅលើជញ្ជាំងខ្មែរនេះមានរូបគំនូរប្រកបនៅក្នុងទីស្អីគ្រប់បែបយ៉ាងទាំងអស់ណាវារោមិនឃើញផងព្រោះយើងគិតវិនិច្ឆ័យថាដូចយើងស្នើបណ្ដុះគ្រាប់ពូជកូនអ្នកស្រែខ្មែរទៅបញ្ចេញលេខ1មិនសុំជួននាំគ្នាទៅជីកអាថាននៅក្រុមប្រាសាទដើម្បីអាថានគេថាបកកើណាស័ក្តិសិទ្ធិដើម្បីការពារអំណាចបាញ់មិនត្រូវកាប់វាមិនមុតណាបើចង់បានអញ្ចឹងដើម្បីការពារអំណាចខ្លួនណាទៅជីកលើងនៅក្រុមប្រាសាទវាមកលុបអស់ហើយប្រាសាទសង់នៅលើខ្សាច់ជាចុះជីឡើងអាលុងសាបានគេថាចង់បំបត្តិអត្តសញ្ញាណខ្មែរគឺធួនធួលជាទីបំផុតអានេះគឺបំផ្លាញអត្តសញ្ញាណខ្មែរបំបត្តិពូជខ្មែរតែម្ដងណាយើងគេថាអង្គវត្តអាលុងប្រាសាទលុងអស់ទៅយីស្អីមិនស្អីព្រោះថ្ងៃនេះគេទទួលស្គាល់ខ្មែរថាជាខ្មែរណាដូចថាមានអង្គវត្តអួតមួយគេទេហើយបើអស់អានេះទីមានស្អីទៀតអ្វីគេលក់អស់ហើយគេលក់អស់គេលុបអស់ហើយណាមានសល់អីទៀតមានសល់អង្គវត្តណាហើយបើអង្គវត្តគេយកបាត់គេមិនអត់យកទេគេអញដឹកយកទៅស្រុកអញអត់កាត់ទៅរុំលាយអាលុំចោលទៅបណ្ដោយទៅចប់បានអានឹងហើយដែលយើងត្រូវតែព្រួយបារម្ភគិតគូអារឿងនឹងឲ្យបានជាទីបំផុតហ្នឹងបាទហើយមួយទៀត
បាទទី4ហ្នឹងគឺថាយើងមានទីដៅនយោបាយច្បាស់លាស់នៃការទំនាក់ទំនងការទូតពេញផ្លូវច្បាប់ជាតិនិងអន្តរជាតិសម្រាប់ដួលរំលំឲ្យស្របច្បាប់ហ្នឹងអាយដាមគាត់មានប្រសាសន៍ហើយថាយើងធ្វើនេះយើងទំនាក់ទំនងតាំងពីតំបន់តាំងពីអន្តរជាតិទាំងអីទាំងអស់នៅពេលណាដែលយើងប្រកាសថាយើងចូលទៅកាន់ការផ្ហើយប្រទេសធំធំប្រទេសមហាអំណាចគេទទួលស្គាល់យើងរួចហើយបានសេចក្តីថាយើងរៀបចំទំនាក់ទំនងការទូតគ្រប់បែបយ៉ាងទាំងអស់មិនមែនចេះតែនឹកឃើញតែធ្វើចេះតែធ្វើទៅការអង្ការទៅធ្វើអុយទៅធ្វើមិនបើទំនាក់ទំនងទូក៏អត់មានដល់ពេលយើងធ្វើចូលទៅមិញម៉ងមិញម៉ងមិញម៉ងហ្នឹងបាទអញ្ចឹងហើយបានយើងរៀបចំលើនេះរៀបចំឲ្យគ្រប់ទាំងអស់គ្រប់ប្រព័ន្ធតាំងពីនិយមការតាំងពីលុយកាក់តាំងពីប៉ាសពតតាំងពីព្រោះយើងលើនេះយើងធ្វើបដិវត្តដូររបបដករបបនឹងចេញដាក់របបថ្មីមិនមែនបន្តពីរបបមុនទេរបបមុនអត់មានហើយអត់មានស្ដាច់អត់មានអីទេរដ្ឋធម្មនុញ្ញគាត់ថ្មីលុយគាត់ថ្មីប៉ាសពតគាត់ថ្មីឯកសារផ្សេងៗថ្មីទាំងអស់ព្រោះសាធារណរដ្ឋយើងទៅប្រើឯកសាររបស់រាជាណាចក្រកម្ពុជាមិនកើតទេធ្វើសារថាដូរទាំងអស់ដូច្នេះយើងត្រូវគិតគូរលំអិតណាស់មិនមែនដូចរបបមុនគាត់មានប្រសាអញ្ចឹងខ្មែរយើងដូចថាមាន10កម្មជាដាចង់ផ្លោះហ្មងគឺដល់បានអាកម្មទី2ចង់ផ្លោះទៅអាទី10ហ្មងប៉ុន្តែដល់អាពេលធ្លាក់មកវិញបាក់កកបដាល់បាទអញ្ចឹងហើយបានឯកឧត្តមសរសើរចារនេះលោករៀបចំលំអិតស្ទឹងបើយើងនិយាយមែនទេសក់មួយជំរាបសក់មួយនេះជ្រាកទៅទៀតដើម្បីជៀសវាងថាម៉េចកុំឲ្យខ្មែរស្លាប់អាកន្លែងហ្នឹងហើយដែលយើងខ្ញុំជំរាបមិនជំរាបទៀតថាជីវិតខ្មែរថ្លៃណាស់មិនមែនសត្វឆ្កែសត្វឆ្មាទេសូមតែសត្វឆ្កែសត្វឆ្មានៅអឺរ៉ុបក៏គេយកមកដាក់សិនតាមួយទឹកមួយឲ្យស្អាតយកមកឲ្យគេហៀបពាក់អីឲ្យទៀតទៅខ្មែរយើងឥឡូវយើងឃើញគេទេគឺវេទនាជាទីបំផុតយំសស្រាក់ទៅពាក់បាត់ជើងគេទៀតសុំកុំឲ្យគេឈូសឆាយផ្ទះចោលទៀតយើងខោដល់បែបហ្នឹងហើយឲ្យស្លាប់ទៅទៀតអញ្ចឹងហើយបានគាត់គឺថារាល់ថ្ងៃគឺថាយើងគិតវាមិនជីវិតខ្មែរម្ដងហើយម្ដងទៀតខ្ញុំនិយាយគាត់ថាគាត់ទុកជីវិតខ្មែរជាអធិភាពមិនឲ្យខ្មែរទៅធ្វើអីព្រះផ្ដាស់ក្នុងទីក្រុងលំពេចដោយគេលាក់ផ្សេងផ្សេងទៀតសូមឲ្យមកសម្ដែងឆាឡាខោនគ្រប់ត្រមានតែលោកទេមានតែឯកតាមប៉ាធានទេដែលអាចធ្វើការក្រៅពីនឹងគេធ្វើមិនកើតទេរួចមកធ្វើម្ដងត្រឡប់ទៅវិញគេកោះហៅគេចោះឈ្មោះក្នុងបញ្ជីគេដើរតាមគេឲ្យគ្រប់បែបយ៉ាងយើងអត់ទេយើងអត់ដូចគេទេគឺយើងធ្វើគឺថាត្រឹមត្រូវរបស់យើងគឺថាយើងអត់មានទៅបកប្រកាសដើរកោះហៅទេបាទដូច្នេះដើម្បីបានសម្រេចទីដៅនយោបាយរបស់យើងពេញច្បាប់នោះគឺយើងត្រូវមានអីខ្លះទី1នយោបាយដកពឹសចោលយួនហាណូយចេញពីប្រទេសខ្មែរយើងនិងទី2យើងត្រូវមាននយោបាយដកពឹសចិនដីគោកចេញពីរដ្ឋបាលកុម្មុយនីស្តសប្តាហ៍នេះដែលជារដ្ឋបាលក្បត់ជាតិបដិការនិងស្ដេចក្បត់ជាតិសប្តាហ៍នេះចេញទោះបីត្រូវចំណាយអស់ប្រមាណក៏ដោយក៏យើងត្រូវតែចំណាយព្រោះយើងជាខ្មែរម្ចាស់ទឹកម្ចាស់ដីគឺថាយើងត្រូវតែឈ្នះផ្ទះរបស់យើងស្អីរបស់យើងចោលចូលមកនៅរឿងអីយើងទៅដីអាចោលមិនបានដោយសារយើងបើយើងមានឆន្ទៈពិតប្រាកដយើងរួមសាមគ្គីជាធ្លុងមួយយើងត្រូវតែអាចលេងចោលនោះបានអញ្ចឹងបានឯកឧត្តមក៏មានគំនិតរបស់គាត់ពុំក៏មានចក្ខុវិស័យរបស់គាត់ច្បាស់លាស់ណាស់ថាយើងជាខ្មែរម្ចាស់ទឹកម្ចាស់ដីត្រូវតែឈ្នះនឹងបានសម្រាប់ជាស្ថាបនិកការរំដោះយកមកជូនជនជាខ្មែរយើងដែលជាម្ចាស់កម្មសិទ្ធិទឹកដីនេះស្របច្បាប់យកមកវិញឲ្យខាងតែបានដោយមិនដកថយជាដាច់ខាតដើម្បីជាខ្មែរយើងទាំងអស់គ្នាអានេះច្បាស់លាស់ណាស់គឺយើងមិនមែនការស្រមៃស្រមៃអង្គុយពងគុះនៅតាមទីមកាហ្វេដូចសំទោដូចនៅស្រុកប្រាំងក្តីនៅស្រុកណាក្តីបានត្រឹមតែអង្គុយទីមកាហ្វេគុះវិះគុះវាប៉ុន្តែរឿងសុទ្ធថាធ្វើរបៀបម៉េចដូចលោកបងមហិនគាត់មានសាសថាឥឡូវធ្វើម៉េចកុំអង្គុយចាំមើលរាប់ឆ្នាំមកហើយចាំមើលឥឡូវនាំយើងចូលអង្គុយគុះវាទៅអ្នកឯងមានគំនិតល្អអ្នកឯងមានយោបល់ល្អដាក់ចូលជាមួយគ្នាដាក់រួមជាមួយគ្នាមកចូលរួមកោះស្រ័យស្រុកអ្នកគ្នា
ប៉ុន្តែអត់មានទេបានចាំតែទីទៀតថាឌឺទៅប៉ុណ្ណឹងឌឺដល់ដាក់យើងប៉ុណ្ណឹងទេបាទខ្ញុំចង់សង្ខេបថាក្រុមយើងដែលដឹកនាំដោយអាដាមសេស្ត្រាបណ្ឌិតតាមឆារីនេះគឺជាយើងមានអង្គការចាត់តាំងយ៉ាងរឹងមាំពីឧត្តមក្រុមប្រឹក្សាគណៈកម្មាធិការក្រុម300នៃរដ្ឋាភិបាលមហាអំណាចសមរភពលោកដែលជាស្អឹងខ្នងរបស់យើងបាទទី2យើងមានគោលនយោបាយច្បាស់លាស់ទី3យើងមានផែនការនយោបាយច្បាស់លាស់ទី4យើងមានគម្រោងការហេដ្ឋារចនាសម្ព័ន្ធច្បាស់លាស់សម្រាប់ចំណាយបដូរផ្ដួលរំបបសម្រាប់ការពៀនអភិវឌ្ឍប្រទេសហើយទី5គឺទិសដៅនយោបាយច្បាស់លាស់ណាដូច្នេះអ្វីដែលខ្ញុំជំរាបមកប្រមាណនឹងគឺថាយើងសង្ឃឹមជឿជាក់ថាយើងទៅបដូររបបនឹងបានមិនមែនជាការស្រមើស្រមៃទេដូចខ្ញុំជំរាបមិនខ្ញុំចង់និយាយដដែលទេប៉ុន្តែខ្មែរយើងជំការយើងមិននិយាយដដែលគេស្អប់អាបានទី1ទី2ប្រហែលជាខ្ញុំជំការខ្ញុំនិយាយខ្មែរទៅវានិយាយខ្មែរទៅវាមិនមែនខ្មែរដែរលោកគេថាខ្មែរចិនខ្មែរយួនអត់ដែរទេគេស្អប់អាបានលហើយបានខ្ញុំចេះតែជំរាបម្ដងហើយម្ដងទៀតថាយើងមានសង្ឃឹមសូម្បីតែគណៈកម្មាធិការមេធាវីនេះក៏គេបានប្រាប់យើងហើយគឺយើងឈ្នះអានេះគឺគេនិយាយប្រាប់យើងមកបើគេអត់ឈ្នះគេអត់ធ្វើទេបើគេអត់ធ្វើអត់ឈ្នះគេអត់បានលុយមកគេសិក្សារួចហើយគេដឹងថាឈ្នះបានហើយបានគេទទួលយកអាករណីនេះអាករណីរឿងរបស់យើងទៅប្រឹកផ្ដាល់ហ្នឹងដើម្បីគេយកហ្នឹងដល់អញ្ចឹងបានគេទាលុយយើងមកកោតក៏ប៉ុន្តែឯកឧត្តមប្រធានហ្នឹងគាត់ថាមកកោតគាត់ដាក់ឲ្យប៉ុន្តែគាត់ដាក់រហូតដល់5ទៀតកុំឲ្យខ្វះខាតអ្នកឯងដូច្នេះគណៈមេធាវីហ្នឹងគេមានកម្លាំងទឹកចិត្តទេធ្វើឲ្យពីព្រោះមិនផលប្រយោជន៍គេប៉ុន្តែអ្នកដតីយើងទៅពឹងមេធាវីទៅឲ្យគេធ្វើឲ្យយើងទៅទេមិនកើតដោយលោកបងមកហឺមានប្រសាសន៍ហ្នឹងម្នាក់ម្នាក់គេត្រូវចាំប្រពន្ធកូនគេដែរតែមេធាវីគេមានណាចាញ់វិផ្ទះមកក៏ត្រូវចាក់សាំងដែរមិនចឹងបាទចាក់សាំងឡើងក៏វាត្រូវជីកបើថាជីកតាមអាទិភាពក៏វាត្រូវវិញសវកប៉ាហោជីកតាមកប៉ាហោក៏វាត្រូវទិញសវកប៉ាហោដូច្នេះតើមានផលប្រយោជន៍យើងឲ្យផលប្រយោជន៍គេមិនត្រឹមតែមកអាដីគតិទេយើងដាក់លឿនទៀតទៀតខ្លាចថាអូឯលោកនែឯងថាខ្វះខាតឯង lawyer ដឹងស្រាប់ហើយម្នាក់ម្នាក់គាត់តែវាយកលុយប្រពន្ធនេះមុនវាធ្វើការធ្វើហើយគាត់ថាចិត្តអស់វិធីទៀតអស់ចិត្តអស់វិធីទៀតបាទវាធ្វើការបើអត់លុយវាអត់ធ្វើការទេពួកអាហ្នឹងវាសិតចិញ្ចឹងបាទអញ្ចឹងហើយបានគាត់ដឹងដោយសារគាត់ធ្លាប់កាន់កាលយាល័យមេធាវី52ប្រទេសគឺថាក្នុងកាលយាល័យអន្តរជាតិហ្នឹងគាត់មិនច្បាស់ណាថាតើមេធាវីមួយហ្នឹងវាត្រូវការជាចាំបាច់ដោយសារគាត់ដឹងពីសេក្រារីការរបស់ពួកហ្នឹងបានគាត់ដាក់គឺថាលុយកាក់យើងនិយាយលុយចោលលោកយុយហ្នឹងដាក់ឲ្យដល់ខ្មែរយើងថាច្អល់ញ៉ាំតើច្អល់ហ្នឹងបាទដាក់ទាល់តែឯងត្រូវតែធ្វើឲ្យអញយកឲ្យបានជ័យជំនះបើមិនយកជ័យជំនះទេមិនបាច់មកជួបអញទេមិនបានយកអត់ទីជួបគាត់វិញដោយសារអ្នកឯងធ្វើអត់មានជ័យជំនះអ្នកឯងមិនអាចយកលុយក្នុងធនាគារបានអញ្ចឹងបានយើងនិយាយថាគាត់ចង់ទាំងអស់មិនមែនយកលុយទៅអ្នកខ្លះរាប់លុយដាក់ឲ្យមើលមិនមែនរាប់លុយទេគេមានកដាស្នាមគេថាឧបករណ៍ធនាគារដាក់នៅតំកល់ឲ្យក្នុងធនាគារនេះអាឧបករណ៍ហ្នឹងហើយដែលជា security មួយសម្រាប់ guarantee ថាអ្នកឯងឈ្នះអ្នកឯងទៅយកទៅអត់មានបញ្ហាទេអានឹងបេងបេងធូបេងបានគេថាបងរបស់អាអ្នកអោឡយយើហើយនឹងបងរបស់អៃដំដែលគាត់តំកល់មាននឹងគេធ្វើការជាមួយគ្នារួចអាអ្នកយើងតែវិជ្ជាពេកនឹងខ្វាយវិជ្ជាពេកសេដ្ឋកិច្ចនឹងអត់ទេទេសពោបានគេថាខ្លួនឯងដល់អត់ដឹងមុងតុងសុងអីចេះអួតជាងគេសិតតែប្រទេសធនីគេមួយនឹងគេអត់ចេះទេអាឯងអត់មានរៀនសូត្រអីចេះទាំងអស់បាទរួចគេនឹងមេធាវីគេនឹងសិតភ្លឺទាំងអស់មានឯងទេនឹងធ្វើប៉ុន្តែហៅទៅសួរទៅធ្វើមេធាវីបានទេចាំមកវិញថាអត់ចេះបាទហើយអត់ចេះទេប៉ុន្តែប្រកែកថាចេះបាទអាត្រង់ចំណុចហ្នឹងហើយនឹងខ្ញុំចង់ជំរាបថាផ្លូវច្បាប់យើងឈ្នះអានឹងខ្ញុំជំរាបនេះមិនមែនខ្ញុំទេខ្ញុំអត់បានទៅជាមួយមេធាវីទាំងគួយជាមួយទេប៉ុន្តែគាត់អ្នកបញ្ជាគាត់តែចេញលុយគេជាមួយនឹងក្រុម300ដែលគេធ្វើការសរសាក់សរស្រាំទាំងយប់នៅថ្ងៃនេះតាំងពីថ្ងៃគាត់ឡាយចេញមករហូតមកដល់ថ្ងៃនេះគាត់អត់បានសម្រាកទេអានឹងខ្ញុំជំរាប
គឺសូម្បីតែមហាអំណាចខ្ញុំមិននិយាយប្រទេសណាគេកំពុងតែពឹងពាក់គាត់សម្បើមណាស់រាល់ថ្ងៃនេះដោយសារវាមានបញ្ហាលុយកាក់នៅក្នុងប្រទេសហ្នឹងដោយសារព្រឹទ្ធសភាមិនអនុញ្ញាតអីយ៉ាងគេទៅរកផ្លូវក្រៅវិញដើម្បីរកលុយដើម្បីទៅកសាងអភិវឌ្ឍប្រទេសគេគេមិនអាចរងចាំទាល់តែគណៈទាល់តែព្រឹទ្ធសភាមួយរដ្ឋសភាអនុម័តអីយ៉ាងគេគេរកដោយសារអីគេមកពឹងពាក់ដោយសារគាត់មានមធ្យោបាយគេជឿថាគាត់មានតែគាត់ទេគាត់អាចមានលទ្ធភាពដោះស្រាយតាមផ្លូវច្បាប់បានលុយបានមកដោយស្របច្បាប់បើមិនដូចពួកខ្លះថាលុយបានមកពីលក់អភិនអេបើបានលក់អភិនខ្ញុំត្រូវចូលចែកមួយគាត់ដែរព្រោះមោទនភាពសប្បាយមកមានខ្សែមួយកាន់មេអភិនគាត់ពិភពលោកហើយទៅដល់ស្រុកទៀតគាត់មកគាត់បាយជាពួកអាក្បត់ជាលក់ជាតិអានេះមានឲ្យខាតជាតិណាប៉ុន្តែអ្នកមិនព្រមគិតទេនៅតែឌឺនៅតែផ្ចាញ់ផ្ចាល់តែប៉ុណ្្នឹងគាត់អត់ចាញ់ផ្ចាល់ឌឺនឹងយូរមកហើយតាំងពីយួនទឹកមានម៉ឺនឥឡូវយួនដល់10លានមានដល់ចិនទៀតនៅតែឌឺនោះអញ្ចឹងបានថាពេលខ្លះយើងនិយាយថាអាពួកឌឺនេះមិនសមស្របវាជាក្រុមរបស់យួនរបស់ក្រុមចិនវាធ្វើឲ្យយើងខាត់ពេលវេលាឲ្យខ្មែរនឹងឈប់ទុកចិត្តគ្នាទៅវាចំណេញពេល5ឆ្នាំអាណត្តិពីអាណត្តិទៀតវាលេបស្រុកខ្មែរអស់បានយើងបាត់ចំស្រុកខ្មែរគេយកអស់ហើយបាទអាហ្នឹងហើយជុំកៅរួចខ្មែរយើងពាក្យអញ្ចឹងអត់បានគិតឡើយហ្នឹងគឺកំពុងតែបើកដៃឲ្យយួនចិនលេបគិតដៃខ្មែរព្រោះខ្លួនឯងថាស្នេហាជាតិប៉ុន្តែអបបាននឹងថាខ្លួនឯងកំពុងទៅធ្វើអីបាទដោយសារប្រើតាមផ្លូវច្បាប់យើងដោះដូរនឹងហើយតែយើងមានគោលបំណងដែលខ្ញុំជំនាញពីលើមិញគឺថាមានចូលទៅអភិវឌ្ឍឥឡូវនេះខ្ញុំលើកកន្លែងចំណុចខ្លះជាសម្លេចសម្ងាត់ទេប៉ុន្តែខ្ញុំចង់លើកខ្លះកុំឲ្យពួកអ្នកខ្លះគេឌឺឲ្យយើងថាយើងអត់មានគោលការណ៍ក្នុងការអភិវឌ្ឍស្អីស្អីនឹងខ្ញុំជំនាញជូនកន្លែងនេះខ្ញុំយក២៣ចំណុចមកជំនាញទេគឺថាបើសិននឹងវ៉ាន់អនុញ្ញាតពេលវេលាវាមិនកំណត់ខ្ញុំនឹងជំរាបជូនបាទពី3ចំណុចតទៅបាទបាទទី1កាលយើងចូលទៅដល់ភ្លាមយើងត្រូវប្រកាសអនុវត្តសេចក្តីព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស្ដីពីកម្ពុជាឆ្នាំ1991ណាលុបចោលនៅរាល់សន្ធិសញ្ញាទាំងអស់តាំងពីសន្ធិសញ្ញាឆ្នាំ1979 1982 1983 1985 19992005និងសន្ធិសញ្ញាផ្សេងៗដទៃទៀតដែលពាក់ព័ន្ធអានេះយើងចូលទៅគឺទី1យើងចម្បងត្រូវតែប្រកាសយើងព្រមហ្មងអញ្ចឹងហើយតែគេអត់បានធ្វើកាលពីសម័យ1993ដែលគេចូលទៅហ្នឹងអារដ្ឋធម្មបាលទី1ហ្នឹងគឺអត់បានប្រកាសបាទជាមានបញ្ហារហូតដល់ថ្ងៃរាល់ថ្ងៃនេះបានគេយកកោះត្រល់បានគេប្រកាសព្រំដែនគេបានអីបានទាំងអស់ដោយសារយើងអត់បានប្រកាសជាផ្លូវការគេបោកប្រាស់កូនខ្មែរគេថារួចអស់ហើយបញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសព្រះរាជាណាចក្រកម្ពុជារួចអស់ហើយប៉ុន្តែដល់ពេលយើងលើកយកអាមាត្រានៅក្នុងរដ្ឋធម្មនុញ្ញនិយាយគេថាព្រោះអានឹងមិនមែនអញ្ចឹងទេគេបកស្រាយយ៉ាងផ្សេងដូច្នេះយើងចាញ់បោកគេទាំងអស់ខ្មែរយើងចាញ់បោកគេជឿគេនោះបាទជឿគេអត់គិតគូស្មានតែទុកឲ្យអ្នកស្នាជាគេស្នាជាថាស្រុកវាលៀងអញ្ចឹងហើយឥឡូវនេះមនុស្សវាដូរហើយប៉ុន្តែពេលគេមានដូរតែទៅធំជាងពីមុនទៅទៀតបាទដូច្នេះចូលទៅដល់មុនដំបូងនេះយើងត្រូវប្រកាសអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយលុបចោលទាំងអស់នៅឲ្យតែនេះរដ្ឋាភិបាលរបស់ហ៊ុនសែនពីមុនមកនឹងដេញសញ្ញាជាមួយយួនម៉ាន់ទៅលុបចោលទាំងអស់បាទក្នុងការអភិវឌ្ឍនេះខ្ញុំលើកយកចំណុចទី3ក៏ជាទី1យើងលើកតម្កើងជីវភាពរបស់ពលរដ្ឋខ្មែរគឺថាយើងលើកតម្កើងរបៀបម៉េចគឺថាយើងកែទម្រង់ដីធ្លីនឹងចែកដីដល់កសិករដែលខ្វះខាតដីកសិកម្មដែរគាត់អត់មានដីទេគាត់ជាកសិករគាត់ជាអ្នកស្រែចម្ការគាត់រួចទៅលើផលិតផលចេញមកពីស្រែចម្ការប៉ុន្តែគាត់អត់មានដីអញ្ចឹងឲ្យគាត់រស់រៀនមិនអញ្ចឹងបានយើងត្រូវកែទម្រង់ដីធ្លីនឹងចែកដីដល់គាត់ដល់កសិករដែលគាត់ខ្វះខាតដីកសិកម្មនោះឲ្យគាត់មានដីមកបានគាត់ទៅធ្វើស្រែចម្ការបានជីវភាពរបស់គាត់វាឡើងវិញបានយើងដោះស្រាយភាពតក្រភាពក្រនោះបានវាប្រផុត
យើងចែកដីធ្លីសម្រាប់ធ្វើផ្ទះសម្បែងដល់អ្នកឥតជំរកបាទច្រើនណាស់ដែលគាត់យំស្រែកអត់មានជំរកអត់មានស្អីទាំងអស់លហេងរហាមម្ចាស់ប្រទេសប្រជានគរដែរអត់មានត្រង់បីចុះបែរជាចិនយួនមានទៅដល់ដីសម្រាប់កប់ខ្មៅទៀតហើយខ្មៅដែលមានជីវិតម្ចាស់នគរអត់មានដីដាំធ្វើស្រែចម្ការផងអត់មានអីទាំងអស់អ่าគេអាដេញគេមកលួចដីយើងហើយគេមានដីសម្រាប់កប់ខ្មោចកប់ម៉ងគេទៅមួយមួយម៉ងគេប៉ះអត់បានទៀតអាពុជដីខ្មៅវិញប៉ះអាឈូចោលទាំងអស់ដីម៉ងអត់បានទេចូលទៅលើត្រូវហើយបាទទីពីទីខ្មៅម្ចាស់ទឹកម្ចាស់ដីត្រូវតែមានដីធ្លីជាដាច់ខាតសម្រាប់គ្រួសារនីមួយនីមួយគេយកបែងចែកទៅតាមសមាមាត្រនៃចំនួនសមាជិកគ្រួសារនីមួយមួយអានេះយើងចែកគ្រួសារតិចគ្រួសារតូចគ្រួសារធំយើងត្រូវចែកដីគាត់ព្រោះគាត់ជាម្ចាស់នគរពាក្យថាម្ចាស់នគរគាត់ត្រូវមានដីមិនដែលណាម្ចាស់មិនអត់មានដីមិនត្រូវចែកយកបោះអត់ទេមានដីវិញវាអត់ត្រូវដូច្នេះយើងត្រូវបែងចែកដីឲ្យគាត់ទៅតាមចំនួនសមាជិកគ្រួសារនីមួយមួយយើងត្រូវស្ដារនិងលើកកម្ពស់លើកតម្កើងកម្រិតជីវភាពរបស់អ្នករាជការខ្មែរទាំងអស់គឺថាបើតាំងពីគ្រូបរៀនតាំងពីយោធាកងអីទាំងអស់ប្រាក់ខែទីធូគាត់ដោយសារគាត់ពុកឲ្យលួយគាត់អត់បានបំពេញការងារគាត់ត្រឹមត្រូវដោយសារគាត់ទៅរត់ម៉ូតូឌុបដើម្បីចិញ្ចឹមកាពះប្រពន្ធកូនដើម្បីឲ្យកូនមានលួយទៅរៀនសូត្រអីដូច្នេះគាត់អត់បានបំពេញភារកិច្ចគាត់ក្នុងនាមគាត់ជាអ្នករាជការឲ្យបានគ្រប់គ្រាន់ទេដូច្នេះហើយដោយសារខ្វះលួយខ្វះលុយខ្វះកាក់ដើម្បីរស់ដូច្នេះយើងត្រូវទៅស្ដារនិងលើកកម្ពស់ឲ្យលើកតម្កើងកម្រិតជីវភាពរបស់អ្នករាជការខ្មែរទាំងអស់ឡើងវិញបាទហើយទៀតយើងត្រូវស្ដារនិងលើកតម្កើងកម្រិតជីវភាពរបស់ពលរដ្ឋខ្មែរតាមការរៀបរយដូចជាការងារយើងត្រូវរៀបចំការចូលនិវត្តន៍បាទពួកចាស់ៗដែលគាត់ចូលនិវត្តន៍ទៅត្រូវមានប្រាក់សោធននិវត្តន៍ឲ្យគាត់ត្រឹមត្រូវធានារ៉ាប់រងនៅក្នុងពេលមានគ្រោះថ្នាក់គ្រោះអាសន្នធានាការពារសុខភាពសាធារណៈនិងកូម៉ាយើងត្រូវជំនួយនិងសង្គ្រោះដល់ពលរដ្ឋខ្មែរនៅពេលមានអាសន្នអានេះយើងត្រូវជាចម្បងបំផុតដែលយើងចូលទៅពីព្រោះសពថ្ងៃយើងឃើញហើយទៅពេលកូនគ្នាមានផ្ទៃពោះកើតលើចានខ្នល់កើតនៅតាមចការវាចការធ្លាក់មកដោយកូនឆ្កែអញ្ចឹងបាទអានោះដោយអាយដាមមានប្រសាថ្ងៃមុនគាត់មានប្រសាថ្ងៃឡាយហ្នឹងគឺថាសឹងគាត់ស្រក់ទឹកភ្នែកព្រោះគាត់អួលដល់កគាត់នៅត្រៃចំណុចហ្នឹងពីពួកស្ត្រីខ្មែរជាមេត្តារបស់ពិភពលោកក៏តែងតែលើកតម្កើងជាទីបំផុតទៅជាពេលមានប្រសពបុត្រកើតកូនមកទៅកើតនៅវាលើចំការនៅក្នុងស្រែកើតនៅលើដីចំការកើតនៅលើចានខ្នល់វាទៅពេលគេអត់មើលព្រោះអត់លួយឲ្យគេពីទុកតដល់ស្លាប់អានឹងហើយដែលយើងត្រូវគិតពីជំនួយនិងសង្គ្រោះដល់ប្រជាខ្មែរនៅពេលមានអាសន្នធានាការពារសុខភាពសាធារណៈគឺទៅទូទៅមិនមែនចាំតែទៅ private ទេបានដុកទ័រខ្លះគឺថាទៅកន្លែងពេទ្យសាធារណៈមើលមិនកើតទេទោះទៅកន្លែងគាត់មានកន្លែង private របស់គាត់អានឹងគឺយើងត្រូវបង្កើនពង្រីកការពារសុខភាពជាសាធារណៈនឹងកូវាបាទអោផ្នែកមួយទៀតខ្ញុំលើកឧទាហរណ៍ដោយខាងតុលាការយុតិធម៌នឹងឯករាជ្យយើងត្រូវតុលាការត្រូវមានយុតិធម៌នឹងឯករាជ្យពីព្រោះថ្ងៃនេះគាត់តែទុនខ្សោយគេចាប់យកទៅដាក់គុកយកដីគាត់ប្លន់ដីគាត់ហើយយើងអត់មានលទ្ធភាពទៅប្តឹងព្រោះអត់មានលុយកាក់ទៅប្តឹងបើទៅប្តឹងយើងអត់មានលុយកាក់ច្បាស់ជាចាញ់ 100% ហើយអាអ្នកលួចយើងនឹងថាគេមានលុយកាក់គេមានខ្លោគេឈ្នះដូច្នេះយើងត្រូវមានតុលាការយុតិធម៌នឹងឯករាជ្យបាទគេថាយើងត្រូវរៀបចំឡើងវិញនៅប្រព័ន្ធតុលាការដើម្បីឲ្យមានយុតិធម៌នឹងឯករាជ្យនៅពីនិតពីចៃនៅប្រវត្តិរូបនិងសំណុំរឿងរបស់ចៅក្រមតារាអាញានេះមួយមួយដើម្បីតែងតាំងសាឡើងវិញនៅចៅក្រមតារាអាញាស្អាតស្អំរៀបចំឡើងវិញនៅឧត្តមគុំប្រសាចៅក្រមអានេះគឺយើងត្រូវតែធ្វើដាច់ខាតដើម្បីឲ្យតុលាការទៅជាតុលាការយុត្តិធម៌ទាំងឯករាជ្យហោខាងសេដ្ឋកិច្ចវិញយើងត្រូវពង្រឹងសេដ្ឋកិច្ចនិងមធ្យោបាយបង្កើនផលបញ្ចូលមធ្យោបាយទំនើបទូរគមនាគមន៍ប្រព័ន្ធកុំព្យូទ័រ IT ត្រូវបញ្ចូលមកព្រោះសម័យនេះសម័យ IT ហើយយើងមិនអាចទៅធ្វើដើម្បីឲ្យធ្វើសេដ្ឋកិច្ចទំនើបបានដោយអត់មានខាងផ្នែកទូរគមនាគមន៍និងប្រព័ន្ធកុំព្យូទ័រទេបាទយើងត្រូវបង្កើតធនធានមនុស្សតាមការអប់រំហ្វឹកហ្វឺនវិជ្ជាជីវៈ
កូនខ្មែរដែលចេញមកម្នាក់ម្នាក់គឺចេញមកដោយប្រទេសគេចេញចេញមកគេមិនបាច់ខាពេលវេលាចេញមកគេអាចធ្វើការបំរើប្រទេសជាតិឬមួយក្នុងសហគមន៍មួយបានភ្លាមមិនបាច់ខាពេលវេលាចូលមកឡាយទៅរៀនឡាយទៅសមឡាយទៅអីទេគឺថាយើងធ្វើពីព្រោះមិនប្រទេសយើងត្រូវការធនធានមនុស្សដូច្នេះយើងត្រូវបង្កើតធនធានមនុស្សនឹងបាទហើយពង្រឹងចំណូលរដ្ឋនិងគ្រប់គ្រងចំណាយសាធារណៈគឺយើងអត់ត្រូវចាយខ្ជះខ្ជាយកន្លែងណាដែលយើងមិនត្រូវចំណាយយើងមិនត្រូវចំណាយទេមិនមែនយើងជាតែបង្កើតលើសូមបីថាស្អីទីប្រឹក្សាណាឡើងពី300នាក់ខ្លះដល់500នាក់ទៅទៀតមិនដឹងយកទីប្រឹក្សាមកធ្វើអីបាទម្នាក់ៗអញ្ចឹងដូចជាបានគេចំណាយថវិកាហ្នឹងគឺចោលទៅទេយកលុយប្រជាប្រដ្ឋដែលគេបង់ពន្ធហ្នឹងយកទៅចោលយកទៅចាយគ្នាចាយអញ្ចឹងទៅប្រជាប្រដ្ឋអត់បានទទួលទេតោះចាយទៅគ្នាគេក្រុមគេទៅដូចយើងឃើញណាគណៈបក16ចូលពីរដែងគេបង្កើតអីក្រុមប្រឹក្សាជំនួយប្រឹក្សាគណិតឬប្រឹក្សាអីទៅមកគឺថាម្នាក់ម្នាក់ទៅកាន់តើតាស្អីរដ្ឋមន្ត្រីហើយរដ្ឋមន្ត្រីមួយសិនមានប្រាក់ខែសួរពួកតែប្រហែល10នាក់ហ្នឹងដែលទៅធ្វើហ្នឹងបានជួយអីខ្លះពេលគាត់ថាបានដើរលេប៉ុណ្ណឹងប៉ុណ្ណឹងនេះណាដែលចំណាយលុយគឺរដ្ឋហ្នឹងបានពីថាមកលុយរដ្ឋហ្នឹងគឺលុយអ្នកដែលបង់ពន្ធអាដូចជាមិនត្រូវយកលុយហ្នឹងទៅចំណាយឥតប្រយោជន៍ទេយកមកជួយដើម្បីនឹងការពារយកមកជួយប្រជាប្រដ្ឋវាគ្រាន់បាយជាជាងទៅឲ្យអស់លុយតែប្រហែលក្បាលហ្នឹងសុំទោសខ្ញុំប្រើពាក្យក្បាលចុះបាទទីមួយទៀតគឺថាយើងត្រូវពង្រីកកសិការដ្ឋានគឺថាបន្លែផ្លែឈើស្រូវហ្នឹងយើងត្រូវធ្វើប្រទេសជាងជាប្រទេសកសិកម្មហើយបើប្រទេសកសិកម្មជាកសិករហើយយើងអត់ទៅអត់ទៅរឿងធ្វើកសិដ្ឋានឲ្យគាត់ទៅធ្វើអីទៅបាទហើយប្រឹងហេដ្ឋារចនាសម្ព័ន្ធដូចជាអាងស្តុកទឹកហ្នឹងដូចបងមានសាអញ្ចឹងគឺថាម្នាក់ម្នាក់ពីដើមមករងចាំទឹកភ្លៀងហើយបើអត់ភ្លៀងមកអត់ធ្វើស្រែអត់ធ្វើចម្ការដូច្នេះយើងត្រូវពង្រឹងហេដ្ឋារចនាសម្ព័ន្ធអាងស្តុកទឹកជាគុំតែធ្វើការសិក្សាគឺយើងត្រូវសិក្សាលម្អិតស្ដីពីប្លង់មេនៃប្រព័ន្ធសរសៃទឹកយើងទូទាំងប្រទេសនោះតើសរសៃឈាមបង្ហូរទឹកចូលមកស្គប់ទឹកត្រូវធ្វើរបៀបហិចដើម្បីអភិវឌ្ឍកសិកម្មកន្លែងណាខ្លះជាដីកសិកម្មយើងត្រូវឲ្យមានទឹកហូរមកដល់កន្លែងហ្នឹងដើម្បីធ្វើហិចគឺថាដើម្បីឲ្យគាត់អាចធ្វើស្រែធ្វើចម្ការហ្នឹងរាល់ខួបរាល់ភាសាមិនមែនចាំតែទាល់តែខែរដូវវស្សាដើម្បីភ្លៀងហើយបានតែធ្វើការទេពេលណាក៏គាត់អាចធ្វើការដែរនៅពេលណាដែលយើងមានទឹកហ្នឹងដោយសារដូចចឹងហើយបានយើងត្រូវទៅលំអិតពីប្លង់នេះអា master plan នេះសម្រាប់តែសាយទឹកហូរចេញពីកន្លែងណាពីសមុទ្រឬមួយហូរពីទន្លេសាបឬមានប្រហូរពីណាដល់ឲ្យមានគ្រប់រដូវវស្សារដូវប្រាំងបាទហើយគំនិតរបស់គាត់ឯកឧត្តមប្រធាននឹងគឺគាត់បានគិតរួចហើយគាត់ធ្វើដោយប្រទេសសិង្ហបុរីនិងប្រទេសអារ៉ាប់ចឹងគឺថាកែច្នៃទឹកសមុទ្រហ្នឹងឲ្យคล้ายទៅជាទឹកសាបសម្រាប់បម្រើតម្រូវការរបស់ប្រពរក្នុងក្រុងឬជនបទពេលជួបប្រទេសភាពអាសន្នរដូវរាំងស្ងួតនោះវិធមមែនដល់ដល់ស្គាល់ទៅយកទឹកញ៉ាំបានទៅជាកັບចាក់គ្នាទៅតាមទឹកគ្នាអត់មានដងអត់មានស្អីដូចជាគាត់កែច្នៃគឺថាយកតិចនិចតិចណូឡូជីរបស់ប្រទេសដូចជាប្រទេសអារ៉ាប់ដែលគេប្រទេសមានតែខ្សាច់ហើយគេអាចធ្វើឲ្យចេញមានទឹកបានយកពីសមុទ្រមកសង្កពួរសែសមុទ្រពត់ជុំវិញគេអាចធ្វើចេញទឹកបានគាត់យកអាបច្ចេកទេសនោះដើម្បីយកមករៀបចំដឹកនាំប្រទេសនិងរៀបចំប្រទេសឲ្យមានទឹកគ្រប់គ្រាន់ដើម្បីទៅពេលណាដែលមានអាសន្នរដូវរាំងស្ងួតបាទពង្រឹងបង្កើតតំបន់ទេសចរអានោះសំខាន់ណាស់ដែលគេថារោងចក្របៃតងស្រុកខ្មែរយើងមិននិយាយមែនទេទៅខ្ញុំជឿថាលោកបងមកហ្នឹងគាត់យល់ស្របតាមខ្ញុំគ្រាន់តែធ្វើទេសចរហ្នឹងនឹងប្រមូលលុយយកទៅណាទេព្រោះយើងប្រសាទច្រើនណាស់បៃតងមានច្រើនណាស់យកតែប៉ុណ្្នឹងមិនបាច់ចាំទៅធ្វើកិច្ចការគេឲ្យបងប្អូនខ្មែរមកធ្វើកិច្ចការគេស្រុកគេទេមកលីស៊ីម៉ងលីដែកធ្លាក់ពីលើអាគីមកងាប់ស្លាប់រាល់ថ្ងៃមិនបាច់ចាំមកធ្វើអីទៅទេសចរហ្នឹងអាទេសចរបៃតងអ្នកណាក៏ចូលចិត្តដែរឥឡូវហ្នឹងពីដើមគេចូលចិត្តទៅមានអាគារខ្ពស់សិតជួមជួមរាប់សិបឥឡូវនេះគេចូលចិត្តអាបៃតងវិញព្រោះវាស្បាយបាទអុយសុកខ្មែរយើងមកកណោលើកលែងអាកន្លែងព្រៃគេកាប់អស់បាទមិនទាន់កាប់ទេលើបៃតងយើងបន្តបដាយើងរៀបចំឥឡូវនេះទៅគឺថាលុយចូលមកគឺថាយើងគេថាយើងនិយាយស្រួលណាស់ប៉ុន្តែធ្វើវាប្រហែលមិនមែនទេ
គាត់តែមានបទពិសោធន៍ហើយដោយឯកឧត្តមនេះគាត់កាន់កាប់គ្រប់គ្រងប្រទេសរាប់សិបរយប្រទេសនោះដូច្នេះគាត់បានទៅប្រទេសមួយមួយគាត់បានមើលគេតែប្រទេសនេះវាជឿនលឿនរឿងអីអាប្រទេសនេះវាជឿនលឿនផ្នែកអីអាប្រទេសនេះវាជឿនលឿនអីបើវាជឿនលឿនផ្នែកហ្នឹងដោយសារវាធ្វើម៉េចគាត់យកអាហ្នឹងយកអាដេញការការចេះដឹងការវិញគាត់សិក្សាប្រទេសទីមួយមួយដូចនៅសិង្ហបុរីអញ្ចឹងគាត់មើលប្រទេសនេះគេការពារប្រទេសគេការគេធ្វើឲ្យទីខាងសេដ្ឋកិច្ចគេធ្វើរបៀបម៉េចអានឹងហើយដែលយើងយកបទពិសោធន៍របស់គាត់ដែលមាននៅក្នុងអន្តរជាតិហើយគាត់ជាមានភាសាថាគាត់បានឆ្លងកាត់អន្តរជាតិខ្មែរយើងធ្វើនយោបាយអ្នកខ្លះអត់បានឆ្លងកាត់អន្តរជាតិទេយើងនិយាយឧបមាដូចលោកឧទាហរណ៍ចាស់ដូចសំរងស៊ីគាត់ដែរបានឆ្លងកាត់អន្តរជាតិដែរអមចាស់នរោត្តមរណរិទ្ធក៏មិនដែរបានឆ្លងកាត់អន្តរជាតិទេវាអត់ដែរមានប៉ុន្តែគាត់ឆ្លងកាត់គាត់ឆ្លងកាត់ហើយជោគជ័យទៀតគាត់កាន់តំណែងនេះរហូតដល់ថ្ងៃនេះទៀតយើងគិតមើលតាំងពីឆ្នាំ1995មកដល់ឥឡូវមើលប្រហែល10ឆ្នាំមកដល់2019នៅតែគាត់កាន់តដែរអញ្ចឹងបានគាត់ជាវិមសាបើអ្នកឯងគ្រាន់បាទឹកកាន់ជ្រូកកន្លែងគាត់ទៅបើថាគ្រាន់បាទប៉ុន្តែវាអត់មានបាទត្រង់កន្លែងហ្នឹងហើយទាំងអស់គ្នាចាញ់គាត់នៅកន្លែងហ្នឹងត្រង់គាត់ថាបើទឹកគ្រាន់បាទទៅកាន់កន្លែងគាត់ទៅឬមួយលើសពីគាត់ថាបានចាត់ទុកតែគ្រាន់បាទបើមិនទាន់បានទៅកាន់ហ្នឹងក៏អួតតែខ្លួនឯងគ្រាន់បាទបាទអាហ្នឹងគាត់មានសាសក៏អត់ខុសរបស់គាត់ទេបាទមិនមែនគាត់ចង់ចាញ់ខ្លាំងទេគាត់និយាយគាត់មានសាសការពិតហើយខ្ញុំចូលទៅចំណុចមួយទៀតការអប់រំកុមារសម្រាប់អនាគតយើងអប់រំនិងអភិវឌ្ឍចរិយាសម្បត្តិសំខាន់ណាស់ដែលព្រោះយើងឥឡូវនេះខ្ទេចខ្ទីអស់ហើយអាតំពាំងស្ដងឫស្សីវាដឹងទៅតំពាំងអីទេឥឡូវនេះតំពាំងខ្ញុំមិនដឹងចង់យកពាក្យអីដាក់មកកើតទេពួកក្មេងៗឥឡូវកាក់អភិានជក់គ្រឿងញៀនគ្រប់បែបយ៉ាងទាំងអស់មិនសឹកក្មេងៗអាវិយ៉ាហ្នឹងកូនក្មេងហ្នឹងអង្គុយមកຕົកហ្នឹងទៅលេងវិយ៉ាគូដាក់គ្នាអញ្ចឹងទៅបាទវាលែងដូចនេះសំខាន់ណាស់រឿងការអប់រំនិងអភិវឌ្ឍចរិយាសម្បត្តិទី1គឺថាជាចម្បងអធិភាពហ្នឹងគឺថាតែនឹងទី2ទៅអប់រំឲ្យចេះការពារសង្គមណែកុំខ្វាយកើតមកចេះការពារសង្គមខ្លួនឯងចេះការពារអត្តសញ្ញាណវប្បធម៌ជាតិទំនៀមទម្លាប់ប្រពៃណីទឹកដីបានគេថាយើងត្រូវពង្រឹងស្មារតីសតិសម្បញ្ញាជាតិឲ្យដល់គាត់បើយើងអត់អានឹងណែយើងបាត់បង់អានឹងយើងបាត់បង់អត្តសញ្ញាណជាតិហើយបាទហើយមួយទៀតគឺយើងត្រូវចេះអប់រំចំណេះទូទៅនឹងវិជ្ជាជីវៈនិងបច្ចេកទេសទំនើបអាកន្លែងនឹងហើយដែលខ្ញុំជំរាបមកថាបន្ទាប់ពីយើងចូលទៅកាន់កាប់ហើយខ្ញុំលើកយកចំណុច3 4ចំណុចមកប្រាប់ព្រោះមានអ្នកខ្លះគេទីទានយើងគេថាឧត្តមពលសាមមិនខ្វែលវាអត់មានគោលការណ៍វាអត់មានស្អីទាំងអស់ទេអញ្ចឹងបានថ្ងៃនេះខ្ញុំចូលទៅសិក្សាអំពីនេះនឹងខ្ញុំបន្ថែមអញ្ចឹងហើយបានខ្ញុំជំរាបបងប្អូនជនរួមជាតិទាំងអស់នៅក្នុងស្រុកខ្មែរហ្នឹងគឺថាកុំឲ្យគាត់ព្រួយបារម្ភយើងមានត្រៀមរយៈធរៈរួចអស់ហើយឲ្យគាត់ការពារថែរក្សាសុខភាពសុខមាលភាពរបស់គាត់នឹងជីវិតរបស់គាត់ឲ្យគង់វង្សផែនការគោលការណ៍គម្រោងយើងមានឲ្យអស់ហើយថាវិការមានទៅទៀតគាត់រៀបចំមកដើម្បីទៅចាប់ដៃគ្នាកសាងប្រទេសលើកនេះខុសគ្នាយើងត្រូវយកប្រទេសខ្មែរយើងឲ្យទៅជាគេហៅថារដ្ឋនមហានគរវិញរដ្ឋនមហានគរហ្នឹងបាទរដ្ឋនហ្នឹងគឺតែលោកផងមើលគាត់អាចបកស្រាយបានហើយមហានគរមួយទៀតបាទយើងត្រូវឈ្មោះតែហ្នឹងព្រោះប្រទេសយើងមានលទ្ធភាពទាំងអស់បាទដូចខ្ញុំលើកមិញហ្នឹងគ្រាន់តែទេសចរមួយវាគ្រប់គ្រាន់តែយើងមិនបាច់ចាំនិយាយពីស្អីទៀតទេបាទហើយខ្ញុំចង់ជំរាបមួយទៀតដែរនៅពេលដែលយើងចូលទៅកោះត្រល់ហ្នឹងគឺថាយើងត្រូវដាក់ទៅជាកន្លែងមជ្ឈមណ្ឌលហិរញ្ញវត្ថុពិភពលោក UNOITC គឺមានទីស្ថានការនៅទីកន្លែងហ្នឹងហើយថ្ងៃក្រោយហើយអាកន្លែងហ្នឹងហើយគាត់យកមកដាក់កន្លែងហ្នឹងដើម្បីអ្នកណាដែលចង់មកពឹងពាក់ UNOITC អ្នកឯងចូលមកពឹងពាក់គាត់ជួយក៏ប៉ុន្តែអ្នកឯងត្រូវជួយខ្វាយយើងវិញដែរអាត្រង់កន្លែងហ្នឹងហើយគ្មានណាទេហើយពេលហ្នឹងគឺថាអាកោះត្រល់របស់យើងហ្នឹងវាខ្លាយទៅជារបស់ខ្មែរវិញហើយវាលែងរបស់យួនរបស់ណាវិញហើយព្រោះអានេះរបស់ខ្មែរមិនមែនរបស់យួនទេបើយើងនិយាយតាមច្បាប់អន្តរជាតិក៏របស់ខ្មែរដែរវាលើកលែងតែពួកអាដេញស៊ុំកលុំពួកក្បត់ជាតិទេតែវាថាបាទកោះត្រល់បាត់តាំងពីសម័យណាពីណាដែរបាត់សម័យណានិយាយមែនទេវាយកបានតែឆ្នាំ2005នេះច្បាស់លាស់ដោយសារសន្ធិសញ្ញាបំពេញបន្ថែមរណរិទ្ធសញ្ញាទីហាប់មានសញ្ញាគ្នាគេប្រហែលមានសញ្ញាថាមកទៅដែរតែបាទ
ដូច្នេះយើងមានសិទ្ធិយើងមានសិទ្ធិទាមទារវិញអញ្ចឹងបានឡយយើខាងគណៈកម្មការគណៈមេធាវីទាំង8ហ្នឹងគេនិយាយថាគេយកបានអត់មានបញ្ហាទេប៉ុន្តែគេរៀបចំឲ្យវាគេថាពាក់ហ្វិចមុននឹងបញ្ចេញមុនថ្លែងការអញ្ចឹងបានគេផ្គុំឯកសារនេះគាត់មានប្រសាទេក្នុងចំណោមមេធាវីទាំង8ហ្នឹងគេចែកជា3ក្រុម4ក្រុមមកអាក្រុមទី1ប្រមូលឯកសារអាក្រុមទី2 lobby អាក្រុមទី3ប៉ុន្តែយើងដឹងទេយើងអត់ឃើញគាត់ទៅធ្វើទេព្រោះគាត់បញ្ជាគេអ្នកខ្លះសួរមិនដែរឃើញទៅណាផងអត់ដែរឃើញតាដាំទៅណាផងឬឆាប់ដាំទៅណាផងគាត់ចាំគាត់ទៅណាបាទគាត់អង្គុយនៅប្រូបញ្ជាលុយហើយទៅធ្វើទៅដូចយើងខ្ញុំយ៉ាងបាទយើងតកែមួយយើងចុះទៅវិញទៅបោសម្រាមទៅបែបយើងមកជាឲ្យគេបោអាអ្នកឯងទៅដល់ឡើងម៉ាស៊ីនកុំព្យូទ័រឧបមាដូចនៅវ៉ាន់នៅឆ្លប់នេះយើងបញ្ជាឲ្យកូនចៅគេតម្លើងយើងមិនទៅតម្លើងប្រធានក្រុមហ៊ុនទៅតម្លើងហ្មងអត់មានតម្លើងទេអាទងរ៉ៃនេះអាឌឺយើងចេះតរនឹកឃើញប៉ុន្តែយើងចំណៅយើងមានចិននេះយើងលើកនេះដូចយើងគាត់មានប្រសាអញ្ចឹងលើកនេះនេះឯងជាមួយឧត្តមកំប្រសាយើងបានរៀនសូត្រយើងបានឆ្លងកាត់ពិភពលោកពិភពគុណមិនមែនចាំឆ្លងក្នុងកាត់ក្នុងប្រទេសខ្មែរទេពិភពគុណប្រទេសច្រើនណាស់ដែលគាត់ឆ្លងកាត់បាទខ្ញុំគាត់ចង់ជំនាបតែប៉ុណ្្នឹងទេបាទសំណួរទី1ដូចវែងតិចហើយដែលខ្ញុំឆ្លើយប៉ុន្តែខ្ញុំសុខចិត្តសុំយកពេលវេលាទៅឆ្លើយដើម្បីឆ្លើយទៅអ្នកខ្លះដែលគេឌឺដាក់យើងហ្នឹងគឺថាដើម្បីជំនាបជូនហ្នឹងបាទបាជាប្រកខ្មែរនិយាយមែនទេគាត់អត់បានមកសួរយើងគ្រប់300ណាស់គាត់សំខាន់មកគាត់ទៅយកស្រុកឲ្យគាត់វិញហើយចែកដីឲ្យគាត់ញៀមផ្ទះសំៃអានេះគាត់ចង់បាននោះអាអ្នកដែលឌឺយើងហ្នឹងស្រាប់ពួកអាដេញនៅក្រៅស្រុកពួកអីហ្នឹងអាឌឺហ្នឹងបាទប៉ុន្តែគាត់មែនទេបាជាប្ររាប់សិបលានអ្នកនោះគាត់ចង់បានប៉ុណ្្នឹងតាបាជាប្រររបស់គាត់មកចំណាក់ស្រុកគាត់ចង់ត្រឡប់ទៅជួបជុំបងប្អូនកូនចៅគាត់វិញឪពុកម្ដាយគាត់វិញមានការងារធ្វើចាំកាពះប៉ុន្តែហ្នឹងគាត់សំគ្រប់ហើយគាត់អស់ហើយមែនសួរស្អីទីក្រុម300ពីណាមកបើសិនគាត់ទៅសួរបើគេប្រាប់ថាក្រុម300ពីណាមកគ្រូឯងទៅអង្គុយឡើងនឹងកើតយកអត់ត្រឹមគាត់នៅបានលិសូគេបញ្យលពីហ្នឹងអញ្ចឹងបានតែយើងសំខាន់នឹងខ្ញុំជំនាបឲ្យជំនាបទៀតយើងសំខាន់ប្រជាពលរដ្ឋខ្មែររាប់សិបលានអ្នកនោះដែលនៅក្នុងស្រុកហើយនៅក្រៅស្រុកនេះពី3លានអ្នកដែលមកធ្វើការកាជះគេនេះខ្ញុំធ្លាប់ទៅស្រុកថៃខ្ញុំធ្លាប់ទៅម៉ាឡេស៊ីខ្ញុំធ្លាប់ទៅខ្ញុំឃើញហើយប្រជាពលរដ្ឋខ្មែរស្រីស្រីនឹងឲ្យខ្មៅកងឹតទទួលលីស៊ីម៉ងផងលីអិតផងកាប់ខ្សាច់ផងទាំងថ្ងៃត្រង់បាទអត់ញ៉ាំបាយញ៉ាំអីទេចង់បានលុយបានច្រើនទីលុយផ្ញើទៅឪពុកម្ដាយព្រោះនៅនោះជាពាក់បំណុលគេធ្វើកសិកម្មអត់មានទីផ្សារគេឲ្យថោកពេកជាពាក់លុយគេឲ្យកូនជាពាក់លុយគេនៅនោះហើយខាតហើយឲ្យកូនមកធ្វើជាគេហើយដើម្បីផ្ញើលុយទៅសងធនាគារទៀតគឺចាប់ទេក្នុងនាមជាយើងជាមនុស្សលោកមួយគេដែរប្រទេសមួយមានមហាអំណាចមួយមហានគរមួយដែរអាសម័យនោះអាណាគូគេគ្រប់ដែរហុយមិនក៏ឥឡូវគូវាយ៉ាប់ដែរអ្នកណានេះយ៉ាប់អ្នកណាធ្វើឲ្យមិនមែនគាត់នឹងថាតែប្រហែលមកក្តាប់នឹងថាអុយចុះរឿងអីទុកអាមកក្តាប់នឹងមិនដល់អាមកក្តាប់នឹងចេញទៅអានឹងគេគាត់មានមធ្យោបាយគាត់មានសមត្ថភាពនិងលទ្ធភាពនឹងដោះដូរនឹងបាទដូរនឹងបាទអរគុណណាស់វ៉ាន់ខ្ញុំសុំទោសវាវែងតិចហើយសុំទោសបាទសូមអរគុណហើយខ្ញុំក៏សូមបន្ថែមបន្តិចដែរថាសត្រូវរបស់ខ្មែរយើងគឺជាយួនហើយនិងយួនកុម្មុយនិស្តនិងចិនកុម្មុយនិស្តមិនមែនជាខ្មែរនិងខ្មែរទេត្រង់ហ្នឹងហើយដែលយើងអាចរោមេធាវីដើម្បីជួយរំដោះប្រទេសយើងបានដោយសារតែយើងកំពុងតែប្រឈមមុខជាមួយនឹងចៅយួនកុម្មុយនិស្តនិងចៅយួននិងចៅចិនកុម្មុយនិស្តចាសូមអរគុណលោកសុរពេជ្រដែលបានបញ្យលដល់ក្បោះក្បាយបាទចឹងខ្ញុំសូមប្រគល់មីក្រូហ្វូនទៅហើយខ្ញុំសូមថែមតិចខ្ញុំថែមផ្ទាល់ជើចាលោកត្រីនៅវ៉ាន់មានសាមីហ្នឹងណាបាទអាត្រង់កន្លែងហ្នឹងទៅហើយដែលគណៈមេធាវីហ្នឹងគឺចំណុចខ្លាំងរបស់គេណាស់ក
គឺការចូលរួមសុំក្រុមសម្រាប់ខ្មែរ3លានអ្នកជាងការសម័យ3ឆ្នាំ8ខែ8ថ្ងៃព្រោះអាពេលហ្នឹងគឺតែមានតែយួនអញ្ចឹងជំនាញការរបស់វាទាំងពីរប្រទេសទៀតដែលនៅក្នុងហ្នឹងបាទអាហ្នឹងហើយជាចំណុចមួយខ្លាំងបំផុតហើយចិននឹងយួនវាខ្លាចបំផុតឆ្កឹះកកាយរឿងហ្នឹងព្រោះឆ្លាក់អត់រួចអញ្ចឹងហើយបានពីរាល់ថ្ងៃហ្នឹងឃើញវាហៅហ៊ុនសែនវាហៅស្ដេចខ្មែរវាហៅអីទៅហ្នឹងដើម្បីឲ្យសញ្ញាថាវាមិនមែនចូលមកទេគឺយើងអ្នកទីអញ្ជើញវាឲ្យមកចូលអាកន្លែងហ្នឹងគេវាភ័យជាទីបំផុតវាមិនមែនខ្លាចរឿងវាយកាប់ចាក់នៅភ្នំពេញដូចខ្ញុំជំរាបពីថ្ងៃមុនទេព្រោះវាមានកម្លាំងគ្រប់គ្រាន់ហើយដែលយើងទៅសេនឹងយើងផ្សាយនឹងស្ដារពីម្សិលមិញសម្ងាយអញ្ចឹងវាមានកម្លាំងវាបង្កប់គ្រឿងអាវុធវានៅអង្គរជ័យនៅនេះកពតណាបាទនឹងងោ70ហ្នឹងនៅនឹងទឹកអស់កព្រឿងមួយម៉ាត់នៅទឹកអស់យើងដឹងទឹកអស់ពួកគេមើលសត្វតឡាយគេមើលពីលើមកអត់បាទគេថតបានតាអញ្ចឹងបានយើងនិយាយឲ្យដល់គាត់និយាយថាមកខ្វិចទៅធ្វើប៉ុន្តែវាសំខាន់អាកោសាំងស្រុកនោះកាន់ក្តាប់ឲ្យបានណាអីហ្នឹងអញ្ចឹងឲ្យបានបងប្អូនទាំងអស់គ្នាយល់ឃើញថាបញ្ហាស្រុកខ្មែរហ្នឹងដែលដោះស្រាយមិនចេញមករាប់សិបឆ្នាំរាប់សតវត្សមកហើយហ្នឹងគឺអត់ព្រមយករឿងបរទេសចូលជ្រៀតជ្រែកបរទេសមកឈៀងពៀនយួនហ្នឹងអញ្ចឹងនេះអញ្ចឹងឲ្យបានឯដំគាត់មានសាសថាដើម្បីដោះស្រាយបញ្ហាស្រួលទេត្រូវដកពីចិនយួនចិនសិនកណ្ដាលដកពីចិនយួនបានហើយអារឿងខ្មែរនឹងខ្មែរយើងអាចអង្គុយនិយាយគ្នាបានទៅប្រហែលនិយាយភាសាខ្មែរដូចគ្នាមិនមួយនិយាយចិនមួយនិយាយខ្មែរណានិយាយសាសខ្មែរគ្នាបានតែប៉ុន្តែរាល់ថ្ងៃវាអាងលើនេះអាងចិនយួនអាងចិនយួននឹងអត់ដូចនេះបានយើងនឹងថាអាចឹងខ្នងរបស់វាចឹងយូរនៅវៃបបាក់អាចឹងខ្នងវាមើលវាមិនបានអីត្រទៀតវាបាក់អាចឹងខ្នងហើយបានអីទៀតងាប់ទៅទេបាទអញអង្គុយនិយាយមិនអត់អត់មានស្អីទៀតងាកទៅណាគូខ្សោយងាកទៅណាខ្សោយមិនព្រមចុកចិត្តយកជីវិតឬមួយយកអំណាចបើចង់យកជីវិតចង់អង្គុយជប់នេះទុកជីវិតឲ្យគឺគាត់មានសារតែខ្ញុំនិយាយនេះមិនមែនខ្ញុំទេគាត់មានសារទុកជីវិតឲ្យគ្រួសារឲ្យទុកលុយកាក់ខ្លះឲ្យរស់បើអ្នកឯងមិនព្រមទេគឺថាអានឹងទៅតាមយថាកម្មអានឹងទៅយកមួយណាយកចង់បានអំណាចងាប់ឬមួយគេយករស់បានយូរអាកន្លែងហ្នឹងហ្នឹងខ្ញុំចង់ជំរាបថាលំអិតជាទីបំផុតកន្លែងប៉ុន្តែកន្លែងខ្លះយើងមិនអាចជំរាបជូនដល់បងប្អូនឲ្យលំអិតបានទេដោយចំណុចមិនមែនមិញអាចំណុចសំខាន់សំខាន់ណាតែខ្ញុំចង់ជំរាបថាចូលទៅដល់ភៀមធ្វើអីប៉ុន្តែយើងនិយាយមិនកាត់សិលយុទ្ធសាស្ត្រដូចជាមួយនឹងយួនចឹងតែយើងត្រូវធ្វើរបៀបម៉េចរឿងព្រំដែនយើងធ្វើរបៀបម៉េចតែដល់ពេលដោះស្រាយរឿងហ្នឹងយើងទៅលំអិតមិនកើតប្រាប់គេមិនកើតអបការទេដូច្នេះហើយបានជាយើងគឺខ្ញុំដកស្រង់ខ្លះខ្លះដើម្បីឆ្លើយទៅតម្រូវការអ្នកចង់ដឹងខ្លះកុំឲ្យថាយើងមកយើងអត់មកទេយើងស្ទីពីទេយើងឯងដល់គាត់ខណ្ឌតែប៉ុណ្្នឹងហើយមិនមែនគាត់ស្ទីពីទេគាត់មើលចាក់ខុសវិស័យរបស់គាត់វិញឆ្ងាយណាស់មិនមែនខ្ញុំចេះតែនិយាយឯងដល់ឯងដល់អ្នកខ្លះគេថាស្អីដល់ឯងដល់ស្អីដល់ឯងដល់បើបងឲ្យខ្ញុំនិយាយឯងដល់មកព្រោះគាត់មានទាំងអស់មែនបើគាត់អត់មានដូចអស់លោកទេតើតែសុំទានគេអានេះខ្ញុំនិយាយថាអត់ពិតបាទនេះគាត់មានទាំងអស់ធ្វើម៉េចអើលោកស្រីទាំងអស់គ្នាតាំងពីស្គាល់គាត់មកគាត់មានតែប្រាប់ថាឥឡូវគាត់ទៅបាយដែរនេះសុំប្រមូលលុយគ្នានេះអត់មានទេតែទិញប្រដាប់ប្រដាសម្រាប់ লাই នេះគឺគាត់ផ្ញើលុយទៅឲ្យទៀតមិនចឹងលោកស្រីណាវ៉ាន់បាទយើងនិយាយការពិតបាទគ្រប់ដល់បែបយ៉ាងហ្នឹងកាលពីមុននៅ The Fresno នៅ Long Beach ក៏ដូចគ្នាចាត្រូវការទិញប្រដាប់ប្រដាគាត់ផ្ញើទៀតសុំថវិកាទៅប៉ុណ្ណេះទេផ្ញើជូនកាគុណ2ទៀតហើយធ្វើម៉េចទៀតទៅអាគេផ្សេងផ្សេងទៀតគេធ្វើយ៉ាងនេះអត់ទេអត់ដូច្នេះហើយយើងបានជាយើងមានសង្ឃឹមនឹងយើងមិនមែនផ្កាប់មុខដោយពាក្យគេថាអាផ្សេងទៀតគេផ្កាប់មុខពិតប្រាកដហើយយើងនេះមិនមែនផ្កាប់មុខទេវាមានជាក់ស្ដែងម្នាក់ម្នាក់អត់ទាំងបានចូលមកផងមិនដែលបានដឹងរឿងមិនដែលដឹងស៊ីជម្រៅផងវាយតម្លៃគេស្រាមានអាខ្លះទៀតនៅសុខប្រាំងគឺពីដើមហ្នឹងងាប់ហើយមានអាយដំទេអត់មានទេដើមឃោសនាពេញសុខប្រាំងមានអាយដំអាយដំអាលើនេះជាបហាសិតអាយដំនឹងសិតយើងសិតតែក្រុមចារកម្ម CPP បង្កប់អីទាំងអស់
អានឹងសើតួស្រីស្រីហើយបាទតែតួដើរតួជំទៀងដល់វាមិនបានជំទៀងជំទៀងតែម្នាក់ឯងជំទៀងទៅកើតតួតែតពួកទៅបានភ្នៅវាមកអានេះតពួកតែម្នាក់ឯងទៅធឿទៅបែរភ្នៅនោះភ្នៅវាមិនធ្លាក់ហើយទៅថាមិនកើតហើយដល់តែយើងនិយាយទៅថាយើងស្អប់ខ្មែរយើងនិយាយទៅមិនមែនទេវាពីស្លាប់គេស្លាប់ឯងហ្នឹងអត់ឯងគេខំតស៊ូចង់ងាប់គេខំប្រឹងគ្រប់បែបយ៉ាងទៅចោតគេទៅថាគេអញ្ចេះថាចោតទៅជួនកាលវាអាចឲ្យអាពួកអាចារកម្មរបស់ពួកអំពេញទៅមកសម្លាប់គេមកធ្វើបាបគេទៅទៅដោយសារដោយសារមាត់របស់យើងគេថាមាត់ញ៉ាំអំបិលប្រហុកហ្នឹងឲ្យគិតគេផងជីវិតគេផងខ្លួនឯងចេះស្រឡាញ់បងប្អូនខ្លួនឯងចេះស្រឡាញ់កូនប្តីប្តីកូនខ្លួនឯងប្រពន្ធខ្លួនឯងចុះគេគេអត់ចេះស្រឡាញ់ហើយគេនេះភ្លើគេមកធ្វើការតស៊ូក្តីគេមកធ្វើអីហ្នឹងដោយសារគេស្នាទៀតខ្លួនឯងធ្វើមិនខានគួរឲ្យស្ងៀមទៅទុកឲ្យគេធ្វើទៅបើថាខ្លួនឯងធ្វើមិនកាត់គ្មានសមត្ថភាពទេ30ឆ្នាំ40ឆ្នាំហើយម្នាក់ៗធ្វើមិនចេះបានរបបប៉ុណ្ណឹងខ្ញុំសូមជម្រាបមួយដែរសំខាន់ដែរខ្ញុំធ្លាប់ជួបលោកសុរិយាសុបាឌីអស់លោកស្គាល់ហើយលោកស្រីទាំងអស់គ្នាស្គាល់សុរិយាសុបាឌីជាតំណាងអង្គការសហប្រជាទៅរឿង Human Rights Watch Human Rights នៅស្រុកខ្មែរខ្ញុំបានជួបមួយគាត់ខ្ញុំនិយាយមួយគាត់4ម៉ោងតែ2ញាក់តទល់នាវាបោះហោះខ្ញុំថាលោកណាលោកដោះស្រាយបញ្ហាសុខភាពដោះស្រាយមិនចេញទេបើដោះស្រាយនឹងបានតែមួយខែពីរខែទេព្រោះពីពោះមិនមែនរឿងដីធ្លីវាយកាប់ចាក់គ្រាបលទ្ធិជាតិទៅប្រតែរឿងខ្វែធនធានជាទីមួយពុតគឺយួនចិននៅពីក្រោយខ្នងបើលោកមិនយកអានឹងទៀតដោះស្រាយមិនចេញទេអញ្ចឹងបានប្រទេសខ្មែរអ្នកណាមួយមកក៏បរាជ័យអ្នកណាមកមួយមកក៏បរាជ័យព្រោះអស់លោកយកទៅរឿងសិទ្ធិមនុស្សសិទ្ធិមនុស្សសុខភាពមិនមែនសិទ្ធិមនុស្សទេលេបទឹកដីខ្ញុំជម្រាបគាត់ថាលោកមានស្គាល់ប្រវត្តិសាស្ត្រខ្មែរឆ្នាំ1830ជាងខ្មែរងើបបាក់បោកកាប់យួនទាំងអស់យួនឲ្យថ្មីយួនអស់ហៀកពាក់ជាយួនរបៀបរត់យួនទាំងអស់ខ្មែរអត់ព្រមមិនបានងើបកាប់ចាក់ខ្ញុំថាប្រយ័ត្នលើកនេះណាដូចការសម័យនោះគាត់ថាគាត់យល់ហើយតាហើយគាត់សួរខ្ញុំវិញថាតើកូនខ្មែរនេះយុវជនខ្មែរអាចងើបដូចបដិវត្តន៍នៃផ្កានៅប្រទេសអារ៉ាប់នេះអីទេខ្ញុំថាខ្មែរលោកឯងមើលអត់ឃើញទេត្រូវជួនកាត់ស្ងៀមស្ងៀមស្ងៀមត្រឹមតែថ្ងៃតាមួយដល់ព្រមមិនបែកក្បាលដូចការឆ្នាំ1830អញ្ចឹងខ្ញុំបញ្យល់គាត់ទៅថាគាត់យល់គាត់ថាគាត់អត់មានណាដែលនិយាយប្រាប់គាត់អញ្ចឹងខ្ញុំថាគេនិយាយមិញជំនាញអីដល់ពីព្រោះគេបានផលប្រយោជន៍របស់គេខ្ញុំនៅសុបរាំងជំរួនៅសុបរាំងខ្ញុំធ្វើការសុបរាំងទោះបីខ្ញុំទៅធ្វើការឲ្យគេជំនាញក្រុមហ៊ុនខ្ញុំរបស់ខ្ញុំក៏ដោយក៏ខ្ញុំឯករាជ្យអាគេនៅនោះគេចង់បានបុណ្យស័ក្តិដូច្នេះគេមិនដែលមិននិយាយការពុតជំនាញជូនអីដល់ទេអានឹងគេចិត្ត4ម៉ោងទៅ5ម៉ោងនៅវាកប៉ះហោះមុនគាត់ឡើងកប៉ះហោះខ្ញុំពន្យល់គាត់ទៅទាំងអស់ទៀតគាត់ថាសូម្បីតែនៅក្នុងអង្គការសិទ្ធិមនុស្សក៏អត់និយាយពីអញ្ចឹងគេនិយាយតែពីរឿងសិទ្ធិមនុស្សខ្ញុំថាអានឹងអីអឺនោះខុសនោះបែរដោះស្រាយខ្មែរអត់ចេញបានតែ3ខែទៀតហ៎មកទៀតហ៎អានេះវាយកាប់ចាក់ទៀតហ៎អានេះធ្វើបាបទៀតដោយសារអត់ចំចំណុចដោះស្រាយបញ្ហាពិតប្រាកដអ្នកឯងអត់បានរកឫសគល់នៃបញ្ហាពិតប្រាកដអាត្រង់ចំណុចណាដែលយើងឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែរទេបានយើងចេះបំពងសម្លេងខំស្រែកមកខ្មែរយើងថាជំទាវនោះណាជា2ឆ្នាំនោះផ្ណាតាំងពីលេខ1ដល់231ហើយខំប្រឹងដាស់អារម្មណ៍ថាបញ្ហាខ្មែរនេះមិនមែនលទ្ធិជាតិធិបតេយ្យទេយួនចិននៅក្នុងនឹងនៅពីក្រោយយើងអាអ្នកដែលឡើងសម្ដែងនេះគ្រាន់តែឆាកល្ខោនលេងទេជាអាយ៉ងរបស់គេទេអាមែនទេអ្នកតៃរឿងអ្នកសាច់រឿងដូរតួណាដាក់តួណានោះនៅទាំងអស់អញ្ចឹងហើយបានតែយើងទៅរកតាមផ្លូវច្បាប់ដោយសារយើងដឹងរឿងហ្នឹងបានអាយដំថាមានតែផ្លូវមួយទេជីវិតកុំឲ្យខុសយកផ្លូវច្បាប់មកលេងអើដល់ជាងទៅសួរអាអ្នកផ្លូវច្បាប់ទៅគេថាយើងឈ្នះអញ្ចឹងបានយើងលេងផ្លូវច្បាប់ហ្នឹងហ៎បាទអរគុណនៅបានបាទចាអរគុណលោកអញ្ចឹងខ្ញុំសូមបកគោលមីក្រូហ្វូននេះទៅបងកញ្ញានិងសួរនឹងឆ្លើយនៅសំណួរបន្តទៀតចាសសូមអញ្ជើញបងចាអរគុណបងអបានច
ខ្ញុំសូមគោរពអញ្ជើញលោកសុរពេជ្រម្ដងទៀតចាសូមលោកមេត្តាបកស្រាយប្រវត្តិសង្ខេបរបស់អេដាមប្រធានសាស្ត្រចារ្យបណ្ឌិតដាំចារីចាសូមអរគុណលោកខ្ញុំថ្ងៃនេះដូចម៉ៅផ្ដាច់ហ្មងណាបាទវេទិកាហ្នឹងណាបាទវេទិការបស់ខ្ញុំមិនដឹងទេបាទអរគុណច្រើនលោកស្រីកញ្ញាខ្ញុំមោទនភាពនឹងបានជំរាបជូនដល់បងប្អូនប្រជាប្រដ្ឋខ្មែរទាំងអស់ក្នុងស្រុកអង្កលសុកទោះបីគេជឿមិនជឿនេះឬរបស់គេទេណាប៉ុន្តែខ្ញុំជំរាបពីជីវប្រវត្តិរបស់គាត់ទៅប្រកបរបស់អាយដាមសាស្ត្រាចារ្យបណ្ឌិតដាំជ្រៃគាត់សព្វថ្ងៃនេះគាត់ជាអគ្គស្ថាបនិកនិងជាប្រធានឧត្តមគណៈសាខាខ្មែរជួយខ្មែររំដោះជាតិដែលតាក់ទងទៅរឿងការរំដោះប្រទេសជាតិហើយបន្ទាប់ទៀតខ្ញុំជំរាបបន្តទៅទៀតណាបាទអានឹងគឺខ្ញុំមិនអាចធ្វើសេចក្តីអធិប្បាយនឹងជំរាបជូនឲ្យលំអិតបានទេពីព្រោះខ្ញុំធ្លាប់ដូចខ្ញុំជំរាបចឹងពីលើកមុនពីខែតុលានោះខ្ញុំបានជំរាបដល់ November នោះម្ដងហើយប៉ុន្តែខ្ញុំជឿថាថ្ងៃណាមួយយើងជែកគ្នាក្នុងគណៈកម្មការរបស់ឧត្តមគុំប្រសាខ្មែរជួរខ្មែរនឹងសុំឲ្យលោកស្រីតាណាវ៉ាន់រៀបចំកម្មវិធីមួយនិយាយឲ្យបាន detail ម្ដងទៀតពីជីវប្រវត្តិរបស់អាយដាមសាស្ត្រាចារ្យមន្ត្រីរបស់យើងតាំងពី UNOITC និយាយស្អីក្រុម300និយាយស្អីទៅអង្គការសម្ព័ន្ធពិភពលោកនិយាយស្អីអានេះយើងយកមកពេលយើងជំរាបជូនម្ដងមកហើយទៅដើម្បីឲ្យមានឯកសារមួយបងប្អូនខ្មែរថ្ងៃក្រោយណាចង់ដឹងទៀតយើងអត់មានពេលមក repeat ទេណាឲ្យគេចូលទៅស្ដាប់នៅក្នុងលេខប្រមាណចឹងទៅបាទអានេះជាឯកសារមួយជាការប្រសើរជាប្របីដើម្បីកុំឲ្យយើងនិយាយទៅដល់ដែរកុំឲ្យគេថាយើងនិយាយទៅដល់ទៅដល់ដោយបបមានស្អីនិយាយទេនិយាយទៅពីជីវៈរបស់ឯកឧត្តមបាទដូច្នេះយើងត្រូវចង់ធ្វើឯកសារមួយធ្វើ live មួយសម្រាប់តែពីទួលនីតិរបស់ឯកឧត្តមនិងប្រវត្តិរបស់គាត់ប្រវត្តិរបស់គាត់តែប៉ុណ្្នឹងបាទដើម្បីជារឿងកុំឲ្យយើងនិយាយតទៀតបាទខ្ញុំបន្តទៅទៀតបាទឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដាំឆរៃនឹងគឺគាត់បានបញ្ចប់ការសិក្សានៅវិទ្យាល័យជាន់ខ្ពស់ក្នុងសហរដ្ឋអាមេរិកគាត់បានរៀននៅអង់គ្លេសនៅអូស្ត្រាលីនៅអឺរ៉ុបអើលុយកាក់ដែលគាត់រៀននឹងគឺថាជាលុយរបស់រដ្ឋាភិបាលនៃប្រទេសនីមួយៗហ្នឹងបាទគាត់បានទៅរៀនសិក្សាក្នុងថ្នាក់សាកលវិទ្យាល័យថ្នាក់បណ្ឌិតថាអីទាំងអស់ហ្នឹងគឺបង្កើតសរុបទៅប្រហែលជា20ឆ្នាំគាត់បានចេញពីស្រុកខ្មែរទៅតែគេរឹសបោះពីរឹសគាត់ណាយកគាត់ទៅហ្នឹងគឺតាំងពីអាយុ13ឆ្នាំគាត់ចេញពីស្រុកខ្មែរទៅអាយុ13ឆ្នាំហើយនឹងគាត់បានបាត់បង់ឪពុកគាត់តាំងពីគាត់នៅអាយុ7ខែ7ខែនៅ7ខែបងខ្ញុំនិយាយ7ខែគេថាខ្ញុំអត់ចេះនិយាយខ្មែរទៀតហើយដូចនេះ7ខែបាទ7ខែហ្នឹងគាត់បាត់បង់ឪពុកគាត់ហើយហើយគាត់នៅជាមួយម្ដាយគាត់ហើយគាត់ជាកូនពៅក្នុងគ្រួសារគឺគាត់ជាជនជាតិខ្មែរប្រកបណាស់បាទមើលនិយាយទៅភាសាសំឡេងរបស់គាត់ដូចភាសានៅដល់មានជ័យនិយាយមានជ័យឬមួយខាងភូមិស្រុកខេត្តសៀមរាបអញ្ចឹងបាទហើយអ្នកខ្លះដូចនិយាយថាគាត់មិនមែនជាខ្មែរទេអាហ្នឹងអស់លោកមិនដឹងបានជាឯកសារពីណាមកថាគាត់មិនមែនជាខ្មែរអាហ្នឹងជារឿងរបស់គាត់ទេយើងនិយាយតែការពិតអ្វីដែលគេជឿក៏ជឿទៅគេនៅតាមជឿក៏យើងមិនទៅមានការខ្វាយខ្វល់ដែរបាទហើយគាត់ជាកូនខ្មែរហើយគាត់ជាកូនអ្នកស្រែទៀតនិយាយមែនទេគាត់កូនអ្នកស្រែដូចខ្ញុំយ៉ាងដែរពិតប្រាកដហើយលោកត្រូវបានរដ្ឋាភិបាលស្រមោលពិភពលោកនេះគាត់បានតែងតាំងមានតួនាទីមានមុខតំណែងជាអគ្គនាយកគ្រប់គ្រងរដ្ឋសម្បត្តិមហាសាររបស់ OITC អានឹងដោយលោកសាំសុនគាត់មានប្រសាសន៍ពីថ្ងៃមុនអញ្ចឹងបាទហើយលោកទទួលមើលការខុសត្រូវតែម្នាក់ឯងគាត់ចាប់តាំងពីថ្ងៃទី20ខែមករាឆ្នាំ1995មកហើយដែលមានចែងនៅក្នុងស្ថាប័នរបស់ UN បាទនៅក្នុង UN ហ្នឹងក៏គេមានចែងការតែងតាំងរបស់គាត់ពីថ្ងៃទី20មករា1995មកហ្នឹងនៅក្នុង UN ហ្នឹងក្នុងមាត្រាមួយគេហៅមាត្រា10ក្បៀស60 847ដូច្នេះបានគេនិយាយថាគឺបាទរួមណា
មិនមែនមិនដែលមិនដែលមានថាអត់មានត្រឹមត្រូវហើយតែមានមាននៅក្នុងមាត្រានៅក្នុង UN នៅក្នុងអីទេបាទអាអ្នកថាគឺជាកថាថាអត់តាមពិតបាទយោងទៅតាមលក្ខន្តិកៈនិងសន្ធិសញ្ញាអន្តរជាតិហ្នឹងគឺនៅផ្នែកមូលធនរដ្ឋសម្បត្តិហ្នឹងនៅក្នុងមាត្រានេះវាគេបានចែងថាធនធានក្តីថាវិការក្តីនឹងជាប់មូលធនទាំងឡាយត្រូវនៅក្នុងការគ្រប់គ្រងបាយដំសាស្ត្រាចារ្យបណ្ឌិតដំចន្ទ្រៃហើយមិនមានការប្រែដករូបរាងចេញពីតំណែងនឹងបានទេពីព្រោះគាត់ជាម្ចាស់គ្រប់គ្រងទ្រព្យសម្បត្តិនឹងរហូតមកជីវិតរបស់គាត់បាទដោយមានហើយគេនៅពេលនោះគឺគេដាក់ឈ្មោះនៅក្នុងគាត់គ្រប់គ្រងទ្រព្យសម្បត្តិនឹងអាទ្រព្យសម្បត្តិនឹងគេដាក់នៅក្នុងកាណីមួយគឺថា account មួយឈ្មោះហៅថា the institutional parent registration account ហើយជាកាណីមានកាណីសាខាផ្សេងៗទៀតតែនៅក្នុងពេញពិភពលោកស្ថិតនៅក្នុងលក្ខណិកៈនិងសន្ធិសញ្ញាអន្តរជាតិនឹងបានគេថាតាប់ពីថ្ងៃ20មករា1995នេះគេបានតែងតាំងគាត់មកកាន់ទ្រព្យសម្បត្តិពិភពលោកដែលខ្ញុំជម្រាបបិញទ្រព្យមហាសាលអានេះពាក្យរបស់លោកសំសុំនៃគាត់មានប្រសាទថ្ងៃមុនជម្រាបមហាសាលលើពិភពលោកហើយរបស់ទ្រព្យសម្បត្តិនេះគេមានដាក់នៅក្នុង account មួយក្នុង account ហ្នឹងគឺថា account គេថា parent ហ្នឹងគឺថាដូចជា account តែមួយហើយចែកចេញជា account ផ្សេងៗទៀតនៅតាមសាខាផ្សេងៗទៀតបាទអានេះគឺថាវិមោទនភាពគុំខ្មែរខ្លាំងណាស់គួរអរគុណឈាមខ្មែរទៅដែលបានកាន់នឹងបាទអស់រយៈពេលជាង100ឆ្នាំហើយនិយាយមែនទេអាទ្រព្យសម្បត្តិរបស់គ្រួសាររាជវង្សនឹងប្រជាជាតិលើសកលលោកយើងនឹងច្រើនបានចាប់ផ្ដើមគម្រាមកំហែងទៅដើមនេះកាប់ចាក់នេះទៅដើមយកទ្រព្យសម្បត្តិរបស់រាជវង្សសានវងនឹងដល់ឆ្នាំតាំងដល់ឆ្នាំ1875នេះគេក៏បានប្រមូលទ្រព្យសម្បត្តិរបស់រាជវង្សនឹងហើយនឹងរបស់មនុស្សខ្លះដែលអ្នកមាននឹងគឺថាមកបញ្ចូលគ្នាមួយនៅឆ្នាំ1945ដើម្បីបង្កើតជាគណៈកម្មការមួយគេហៅថាគណៈកម្មការ Trilateral Trilinium Tripartite Gold Commission គឺបានចង់និយាយថាគណៈកម្មការត្រីភិគីមាសអានឹងហើយដែលមុននឹងដល់ UNOIPC ខ្ញុំចង់ជំរាបថាមិនបានខ្ញុំលើកឲ្យនៅបន្តិចពីវាសំខាន់ដើម្បីឲ្យយល់ថាគាត់ជាប្រធានជាអគ្គនាយករបស់ UNOIPC ហ្នឹងអា UNOIPC ចេញពីណាមកមុនមកដល់ UNOIPC អាយុ UNOIPC ហ្នឹងមុនមកដល់ហ្នឹងវាមានគេហៅថាគណៈកម្មការរបស់គេមួយគណៈកម្មការត្រីភិគីមាសបាទគណៈកម្មការត្រីភិគីមាសហ្នឹងគឺប្រទេស3ដែលបានចូលរួមគ្នាបង្កើតជាសម្ងាត់ហ្នឹងគឺមានប្រទេសអាមេរិកប្រទេសអង់គ្លេសហើយនិងប្រទេសបារាំងបាទអាមេរិកអង់គ្លេសនិងបារាំងបន្ទាប់ពីសង្គ្រាមលោកទី2ឆ្នាំ1945ហ្នឹងបន្ទាប់ពីសង្គ្រាមមកគេគិតថាប្រទេសដែលជួយសង្គ្រាមក្នុងពិភពលោកហ្នឹងវាខ្ទេចខ្ទីអស់ហើយសេដ្ឋកិច្ចក៏លំសេះក៏លំដូច្នេះគេក៏បង្កើតអាគណៈកម្មការនេះមួយត្រីភិគីនេះដើម្បីរៀបចំរលួយរកាដើម្បីយកទៅជួយកសាងប្រទេសណាដែលមានបញ្ហាខ្វះថវិកាហើយគេបង្កើតគឺមានសន្ធិសញ្ញារបស់គេអន្តរជាតិមួយច្បាស់លាស់ណាស់បាទហើយគ្នាគេហ្នឹងគឺថាប្រទេសហ្នឹងមានតែ3ហើយទ្រព្យសម្បត្តិអាពិតប្រកបរបស់ពិភពលោកទាំងនោះគឺត្រូវបានគេលាក់បាំងតាំងពីឆ្នាំ1000ចាប់តាំងពីបង្កើតឆ្នាំ1945នឹងមកនេះគឺថាអាទ្រព្យសម្បត្តិគេអត់បានប្រកាសប្រាប់អ្នកអត់ទេទេលោកលួចលួចលាក់មកដល់ឆ្នាំ1995ហើយបានគេថាម្នាក់ក្នុងរយៈពេល50ឆ្នាំនេះគឺថាប្រទេសមួយមួយដូចខ្ញុំជំរាបលើកមុនចឹងដដែលគ្នាថាបង្កើតដាក់បង្កើតគណៈកម្មការនោះដើម្បីជួយប្រទេសក្រីក្រប្រទេសទុនខ្សោយប៉ុន្តែវាអត់បានទៅដល់ប្រទេសក្រីក្រប្រទេសទុនខ្សោយទេតែប្រទេសអាមហាអំណាចប្រមាណនេះវាដដែលគ្នាទាំងអស់ក្នុងរយៈពេល50ឆ្នាំមិនបាន50ឆ្នាំពេលដែលគេបង្កើតអាគណៈកម្មការមាសត្រីភិគីមាសនេះគេក៏សន្ធិសញ្ញានេះគេគិត50ឆ្នាំមានសុពលភាព50ឆ្នាំបន្ទាប់ពី50ឆ្នាំទៅគេនឹងប្រជុំគ្នាម្ដងទៀតថាតើសម្រាប់ធ្វើអីហើយក្នុងរយៈពេល50ឆ្នាំដែលបង្កើតមកនេះគឺអ្នកដដែលគ្នាគ្រប់បែបយ៉ាងអ្នកនេះដដែលគ្នាទៅវាចេញជាឈ្មោះមិនល្អវាអសោតគេបាទ
អសលគេនៅសាអីវាពុកលួយផងអាខ្លះយកទៅជួយ World Bank ទៅខ្លះយកទៅជួយទៅ IMF ទៅខ្លះដោយប្រទេសអ៊ីស្រាអែលក្តីប្រទេសបារាំងក្តីប្រទេសអាមេរិកក្តីដើមទៅតាមបច្ចេកនេះយកអាទ្រព្យសម្បត្តិហ្នឹងយកទៅប្រើផលប្រយោជន៍របស់ប្រទេសមួយមួយដូច្នេះហើយបានជានៅភពនៅឆ្នាំ1995ថ្ងៃ20មករា1995នេះគេប្រជុំគ្នាថាបិទអាគណៈកម្មការត្រីភិគីមាសនេះតែម្ដងឈប់បង្កើតទៀតណាពីព្រោះទី1តាមផ្លូវច្បាប់វាចប់ហើយវាចប់សុពលភាពហើយ50ឆ្នាំប៉ុន្តែពេលដែលគេប្រជុំគ្នានេះពេលប្រជុំនេះទៅគេថាអូបើអញ្ចឹងមិនបាច់បង្កើតគណៈកម្មការទៀតទេបង្កើតជាស្ថាប័នមួយផ្សេងទៀតប៉ុន្តែមិនបាច់ថាមានច្រើនទេមានច្រើនវាពុកឲ្យលួយវាដើមគ្នាដាក់ជំនឿម្នាក់បានហើយមនីឯករាជ្យម្នាក់បានហើយឲ្យគាត់កាន់កាប់គ្រប់គ្រងតែម្នាក់ឯងហ្មងទៅជាវាកុំឲ្យមានពុកឲ្យលួយហើយឲ្យវិញទៅលើគាត់ទាំងអស់ឲ្យសុខគាត់គ្រប់បែបយ៉ាងទៅចប់ហើយរឿងនេះដូចនេះគេប្រជុំនេះទេគេក៏សម្រេចតែងតាំងឯដំនោះនៅថ្ងៃ20មករា1995នោះឲ្យទៅជាទទួលខុសត្រូវនៅ UNOIPC នឹងបាទ UNOIPC នឹងទៅហើយមិនបានគេទៅយកឯដំឲ្យកាន់កាប់ដោយសារកាលនៃក្នុងរយៈពេលដែលគេបង្កើតគណៈកម្មការត្រីភិគីនេះមាសហ្នឹងគឺឯដំគាត់បានគេបានជ្រើសរើសគាត់យកទៅចូលនៅក្នុងនោះហាត់ស្វត់ធ្វើនៅក្នុងនឹងតែម្ដងបាទនៅក្នុងរយៈពេលមិនដឹងប្រហែលឆ្នាំទេប៉ុន្តែក្នុងរយៈកាលហ្នឹងគឺគាត់បានហាត់ស្វត់ធ្វើគាត់រៀនចេះដឹងមែនទេគេសរសើរគាត់គេថាមិននឹកស្មានថាខ្មែរម្នាក់ហ្នឹងអាចរៀនប្រកែកទាំងបានទេចេះឆាប់ចេះជាទីបំផុតដល់អញ្ចឹងទៅគេធ្វើម៉េចទៅដល់ពេលថ្ងៃខ្លះអា9នាក់ហ្នឹងគណៈកម្មការហ្នឹងមាន9នាក់ហើយ9នាក់ហ្នឹងខ្ញុំការខ្លះឈឺទៅវាទៅប្រជុំអាកាទៅក៏ឲ្យគាត់ទៅតំណាងទៅជំនួសហ្នឹងទៅទៅបំពេញគេថាបំពេញតុកគេណា9នាក់ហ្នឹងគេដាក់មួយទៅហើយយូទៅគាត់កាន់តែឆ្លាតទៅឆ្លាតទៅចេះទៅទាំងទៅជំនួសគ្រប់គ្នាឲ្យតែមានការអណាមានការអីហុញគាត់ទៅឲ្យមានការអីហុញទៅជួការឲ្យទៅជួបគ្នាគេនៅអឺរ៉ុបនៅស្អីចឹងគេគាត់ដឹងខ្លួនទៀតគេទិញសំបុត្របោះឲ្យគាត់ឡើងទៅជួបវិញខាងធនាគារគេចាំទទួលអីទាំងអស់ចឹងបានដោយសារគេឃើញគាត់មានប្រញ្ញាឈ្លាសវៃចឹងហ្នឹងបានដល់តែពេលគេបិទអាហារ50ឆ្នាំនេះគេតែងតាំងគាត់ហ្នឹងឲ្យមកទទួលខុសត្រូវនៅក្នុងអាគណៈកម្មការហ្នឹងប៉ុន្តែគេដូរឈ្មោះនិយាយទៅជាគណៈកម្មការគណៈកម្មការត្រីភិគីមាសវាខ្លាយទៅជា UNOIPC ទៅវិញណោះបាទគឺនៅថ្ងៃ20មករា1900ហើយដែលគេបានបង្កើតការិយាល័យគ្រប់គ្រងរដ្ឋាភិបាលអន្តរជាតិបាទគេហៅថាការិយាល័យគ្រប់គ្រងរដ្ឋាភិបាលអន្តរជាតិដែលជាស្ថាប័នគ្រប់គ្រងផ្នែករដ្ឋបាលនិងប្រតិបត្តិការសម្រាប់ឯកឧត្តមប្រធានយើងនឹងបាទសាស្ត្រាចារ្យបណ្ឌិតនឹងតែម្ដងហើយឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតនឹងគឺជាអ្នកទទួលខុសត្រូវទាំងឯកគុតដូចជាជំនាញចឹងគឺនៃស្ថាប័នហិរញ្ញវត្ថុធនាគារកណ្ដាលអន្តរជាតិដែលមានគោលដៅគេមានគោលដៅធានារ៉ាប់រងនិងផ្ដល់ប្រាក់កម្ចីសម្រាប់ប្រតិបត្តិការផ្សេងៗដល់ប្រទេសក្រីក្រនោះបាទការិយាល័យនេះគេដាក់ឈ្មោះថាការិយាល័យគ្រប់គ្រងហិរញ្ញវត្ថុរដ្ឋាភិបាលអន្តរជាតិ OITC Office International Treasury Control បាទអានឹងភាសាអង់គ្លេសនោះបាទដូច្នេះការិយាល័យគ្រប់គ្រងហិរញ្ញវត្ថុអន្តរជាតិ OITC នេះគឺជាស្ថានប័នមួយដែលមានទ្រព្យសម្បត្តិអាចជួយគ្រប់គ្រងដល់ប្រព័ន្ធធនាគារនិងប្រព័ន្ធរូបិយប័ណ្ណបាននៅពេលណាពិភពលោកជួបនៅវិបត្តិហិរញ្ញវត្ថុនិងធនាគារម្ដងម្ដងពេលមានវិបត្តិហេតុរដ្ឋវិបត្តិសេដ្ឋកិច្ចវិបត្តិធនាគារម្ដងគេត្រូវការឲ្យ OITC នឹងចូលទទួលខុសត្រូវចូល guarantee យកទទួលរ៉ាប់រងនៅបញ្ហាមួយមួយដូចធនាគារខ្លះមានបញ្ហាខ្វះលុយខ្វះកាក់គេឲ្យ OITC នឹងគេអ្នកជួយបាទអញ្ចឹងហើយបានគេថាការស្ថាប័ននឹងគឺវាជាស្ថាប័នមួយដែលអស្ចារ្យណាស់រឿងទ្រព្យសម្បត្តិតាមពិតនៅក្នុងពិភពលោកនឹងប្រភពដែលមានទ្រព្យសម្បត្តិច្រើនជាងគេបំផុតមានតែ2ទេបាទគឺថាទី1ទ្រព្យសម្បត្តិចេញមកពីគ្រួសាររបស់រតឆាល់
អានឹងមួយទ្រព្យសម្បត្តិនឹងមានច្រើនគេព្រោះបើនិយាយមែនទែនណារត់ឆាលនឹងគឺតែទីនេះគេក្នុងពិភពលោកលើកលែងតែ3នគរទេដូចខ្ញុំជម្រាបពីលើកមុនលើកលែងតែអ៊ីរ៉ង់លើកលែងតែនេះជាកូរ៉េខាងជើងនិងគុយបាទេដែលអត់មានធនាគារអត់មានភាគហ៊ុនរបស់គ្រួសាររត់ឆាលក្រៅនឹងមានទាំងអស់ហើយនឹងមួយទៀតអាទី2ហ្នឹងគឺអ្នកដែលមានទ្រព្យសម្បត្តិច្រើនជាងគេនេះគឺ OITC នឹងតែម្ដងអាដូច្នេះក្នុងពិភពលោកមានតែគ្រួសាររត់ឆាលហើយនឹងតែមាន OITC ខ្ញុំមិននិយាយថាទ្រព្យសម្បត្តិរបស់អាយដាមទេទ្រព្យសម្បត្តិឲ្យទាំងអស់គ្នាឲ្យយល់ទៅបងប្អូនខ្មែរទាំងអស់គ្នាឲ្យយល់មិនមែនទ្រព្យសម្បត្តិរបស់អាយដាមរៃឆាត់ដាំទេទ្រព្យសម្បត្តិរបស់ OITC ប៉ុន្តែក្រុមការគ្រប់គ្រងក៏ប្រកាសជួបពិនិត្យទាំងអស់របស់អាយដាមសាស្ត្រាចារ្យបណ្ឌិតរបស់យើងអញ្ចឹងហើយគាត់ចេះមានភាសាថាឪពុកម្ដាយគាត់មិនដែលបានដាក់ទ្រព្យសម្បត្តិទុកក្នុងធនាគារឲ្យគាត់ជាមួយជីដូនជីតាគាត់ទេអត់ដែរទេគឺថាទ្រព្យសម្បត្តិរបស់ព្រះដែលគេនេះបានមកអញ្ចឹងទៅគេឲ្យគាត់គ្រប់គ្រងទៅអ្វីដែលគាត់បានគ្រប់គ្រងនឹងហើយបានគាត់មានមធ្យោបាយយកថវិកានឹងយកលុយនឹងនិយាយគ្នាពេញលុយលុយបានពីណាមកបានមកពីហ្នឹងដើម្បីយកទៅដោះស្រាយដើម្បីយកទៅជួលមេធាវីដើម្បីទៅរំដោះស្រុកយើងយកមកជួលកូនខ្មែរវិញបាទអានឹងចំណុចទី1ចំណុចទី2មុខងាររបស់គាត់ជាអគ្គមេបញ្ជាការត្រួតពិនិត្យការិយាល័យគ្រប់គ្រងហិរញ្ញវត្ថុនិងរដ្ឋនាគារអន្តរជាតិហើយដែលជាស្ថាប័នមួយដែលខ្ញុំជំរាបលើជួយជ្រោមជ្រែងដល់រចនាសម្ព័ន្ធធនាគារនិងប្រព័ន្ធហិរញ្ញវត្ថុសកលបាទបន្ទាប់ទៅទៀតគាត់ជាអ្នកគ្រប់គ្រងមរតកទាំង9តំបន់តាមសន្ធិសញ្ញាអន្តរជាតិជំហរឬសម្ងាត់បានសេចក្តីថាក្នុងពិភពលោកយើងហ្នឹងគេចែក100 200ប្រទេសហ្នឹងគេចែកជា9តំបន់ក្នុងតំបន់មួយហ្នឹងគឺថាមានប្រមាណប្រទេសទៅដូច10ប្រទេស5 10ប្រទេសហ្នឹងតំបន់ទី2មានប្រមាណប្រទេសអីចឹងទៅហើយខ្ញុំនឹងកំពុងតែរៀបចំសភៅហ្នឹងគឺដើម្បីដាក់ជូនដល់ក្រុមការងាររបស់យើងហើយជាពិសេសប្រហែលជាថ្ងៃក្រោយយើងចែកជូនដល់បងប្អូនដែលគាត់ចង់ចេះចង់ដឹងហ្នឹងអានឹងយើងជូនទៅគាត់មកខ្លាក្បាលគឺកំពុងតែរៀបចំពីព្រោះសិតតែភាសាអង់គ្លេសដើម្បីសម្រួលខ្លះគឺខ្ញុំត្រូវការពេលវេលាខ្លះដោយការសំណើរបស់លោកបងមកហឹងពីថ្ងៃមុនហ្នឹងបាទគេគាត់ថាចង់អាចឲ្យបានមានជាឯកសារអញ្ចឹងដើម្បីស្រួលមើលបាទឥឡូវជិតហើយខ្ញុំជឿថាមកទឹកមួយ10ថ្ងៃទៀតហើយគឺថាបានធ្វើអារម្មណ៍កថាស្រួលមួយអស់ហើយបាទមួយទៀតគាត់ជាម្ចាស់រួមបញ្ចូលគ្នានៃកញ្ញានីជាប់ធនាគារអន្តរជាតិបំណុលសង្កលដែលមានសិទ្ធិអំណាចពេញលក្ខណៈគឺគាត់មានពេញលក្ខណៈគ្រប់គ្រងក្រមច្បាប់របស់គេដែលគេតែងតាំងនេះដែលសិទ្ធិសញ្ញានឹងគឺថាឈ្មោះហៅថាច្បាប់ OCD 1088ដែលប្រតិបត្តិដោយប្រជាជាតិនៃប្រព័ន្ធលោកចាប់តាំងពីថ្ងៃទី20ខែមករាឆ្នាំ1995មកដល់សប្តាហ៍នេះបាទអាយដាមក៏មានសិទ្ធិត្រួតពិនិត្យគ្រប់គ្រងលុយខ្វៅទាំងអស់របស់អ្នកកាន់អំណាចផ្ដាច់ការឬមួយជុំពុកលួយក្នុងពិភពលោកហើយគាត់គ្រប់គ្រងលុយខ្វៅលុយកខ្វក់ហ្នឹងគឺទៅតាមសិទ្ធិសញ្ញាអ្នកខ្លះសួរថាគាត់មានសិទ្ធិអីទៅត្រួតត្រាលុយរបស់គេអញ្ចឹងមែនទេគឺគាត់ត្រួតត្រាហ្នឹងដោយសារសិទ្ធិសញ្ញាដែលគាត់គេតែងតាំងគាត់នោះឲ្យកាន់ OITC ហ្នឹងបានគេក្នុងសិទ្ធិសញ្ញានេះមានមេត្រាគេបានបញ្ជាក់ថាគាត់មានសិទ្ធិត្រួតពិនិត្យគ្រប់គ្រងលុយខ្មៅរបស់ពួកផ្ដាច់ការមួយពុជជនពលលួយបាទទៅតាមសញ្ញាអន្តរជាតិហ្នឹងដែលលុយដែលបានតម្កល់នៅក្នុងធនាគារឬស្ថាប័នហិរញ្ញវត្ថុនៅនេះជាសពសម្បត្តិជាលុយកាក់ក្តីជារបស់ផ្ទាល់ខ្លួនក្តីឬមួយជាគ្រួសារហ្នឹងគឺគាត់មានសិទ្ធិឆែកគាត់មានសិទ្ធិគ្រប់គ្រងលុយខ្មៅទាំងអស់បាទហើយទៀតអាយដាមគាត់ក៏ជាសមាជិកអង្គការ Knights of Malta គឺថាជាក្លឹបមួយនៅអមតានឹងគឺថាវាចាស់យូរមកហើយអានេះជាក្រុមហៅថាក្រុម300ដែរបាទហើយមួយទៀតគាត់ជាសមាជិកក្លឹបអូសរ៉ូមអាក្លឹបអូសរ៉ូមនឹងគឺជាក្រុមដែលគេសិក្សាអនាគតអំពីសេដ្ឋកិច្ចហេរ៉ាវតុក្តីតែថ្ងៃមុខ10ឆ្នាំ20ឆ្នាំទៅមុខនឹងតើប្រទេសនឹងវិវត្តផ្នែកហេរ៉ាវតុរបៀបណាផ្នែកសេដ្ឋកិច្ចណាគឺក្លឹបរបស់គេនឹងគេអ្នកស្រាវជ្រាវគេអ្នកសិក្សា
ហើយគាត់ជាអ្នកទទួលបានអាជ្ញាប័ណ្ណនៃប្រព័ន្ធឋានិយពាក្យខ្មែរគេហៅថាឋានិយភ័ណ្ឌសហព័ន្ធកម្រិតទី5 Federal Reserve System Verified License Holder នឹងដែលយើងចេះតែនិយាយតែខ្ញុំចេះជំរាបជូនថាគាត់មាន license មួយអាជ្ញាប័ណ្ណមួយទី5នេះដែលធ្វើអាចជប់លុយឲ្យសពជាប់បានដែរមហាអំណាចគ្រប់គ្រងគ្នាត្រូវការគាត់ដោយសារគាត់មានអានឹងមួយអក្សរអរិយនឹងមួយនឹងបាទអាជ្ញាប័ណ្ណនឹងអាជ្ញាប័ណ្ណនឹងហើយដែលជឿដូចខ្ញុំជំរាបថាលុយ100អត់ទេគឺ1000 1000ទេ10000 10000ទៅទៅ100000អីតោះទៀតនឹងដោយសារគាត់មានអាជ្ញាប័ណ្ណនឹងមួយបូកទ្រព្យសម្បត្តិដែលគាត់មានគ្រប់គ្រងទៅទៀតហើយបូកនឹងអាជ្ញាប័ណ្ណមួយទៀតហើយតែគាត់អាចធ្វើលុយអាចរកលុយបានសម្រាប់យកមកជួយរំដោះស្រុកក្រៃយើងនឹងបាទហើយគាត់ជាម្ចាស់នៃស្ថាប័នអន្តរជាតិគ្រប់គ្រងទ្រព្យសម្បត្តិបញ្ចូលរួមគ្នាក្នុងពិភពលោកអានឹងគេហៅថា Grandmaster of International Institutional Combined Collateral បាទ Commitment Holder in the World អានឹងគឺតែខ្មែរមិនដឹងបកប្រែថាម៉េចទេប៉ុន្តែខ្ញុំបើខ្ញុំបកមកថាជាម្ចាស់នៃស្ថាប័នអន្តរជាតិគ្រប់គ្រងទ្រព្យសម្បត្តិបញ្ចូលគ្នារួមក្នុងពិភពលោកគាត់ក៏ជាសមាជិកអត្រាអចិន្ត្រៃយ៍មួយជីវិតនៃឧត្តមគណបក្សគណៈកម្មាធិការក្រុម300របស់រដ្ឋាភិបាលមហាអំណាចស្រមោលពិភពលោកពាក្យអង់គ្លេសច្រើននិយាយឃើញយើងឃើញពាក្យថា New World Order បាទអានឹងគឺថាបានគេថារដ្ឋាភិបាលស្រមោលពិភពលោកហើយហើយគាត់ជាសមាជិកឧត្តមគណបក្សស្នូលនៃការិយាល័យច្បាប់សម្របសម្រួល Greenspan Dam Associate Lobby Powerhouse នៅ Washington Greenspan អស់លោកធ្លាប់ដូចសូវហើយគាត់ធ្លាប់កាន់ជាប្រធានធនាគារ Federal Reserve នឹងប្រហែលជា3-4ប្រធានប្រដីគឺថាហើយគាត់នឹងជា associate ជាមួយឯដំនឹងមានការយល័យមួយសម្រាប់ lobby នៅ Power House ធម្មតាយើងចង់តាក់ទងប្រធានតវេអាមេរិកខាងក្តីនាយករដ្ឋមន្ត្រីគេក្តីមួយមិនមែនយើងចេះតែលើកទូរស័ព្ទទៅនិយាយបានទេទោះតែយើងតាក់ទងទៅទៅ lobby ជាមួយការយល័យទីមួយដែលគេអាចតែតាក់ទងធ្វើទៀតនោះដើម្បីសុំឲ្យ appointment ឲ្យជួបបាននេះនឹងអញ្ចឹងហើយបានគេគាត់បានបង្កើតជាមួយនឹង Alan Greenspan បាទ Alan Greenspan នឹងដូចខ្ញុំជំរាបមិញអញ្ចឹងគាត់ធ្លាប់កាន់ជានាយកFederal Reserve នឹងគឺ3-4ប្រធានាធិបតីអាមេរិកបាទតួប្រធានគាត់ជាទីប្រឹក្សាអាជីវកម្មហិរញ្ញវត្ថុហើយត្រូវបានបញ្ជាក់ថាជាអ្នកឯកទេសហិរញ្ញវត្ថុអន្តរជាតិគេ certify ថាគាត់នឹងជាអ្នកឯកទេសហិរញ្ញវត្ថុអានឹងមានឯកសារត្រឹមត្រូវរបស់គាត់បាទហើយគាត់ជាសមាជិកក្នុងគណៈកម្មាធិការ ISF ខ្ញុំមិនដឹងថាម៉េចទេ ISF នឹងគឺនៅសហរដ្ឋអាមេរិកដូចជាតាក់ទងទៅរឿងពុនប្រាក់ខែប្រាក់អីនោះរឿងបងពុននឹងបាទមួយទៀត ECA នៅប្រទេសស្វីសហើយនឹង ICE នៅប្រទេសអាល្លឺម៉ង់និងអង់គ្លេសបាទហើយគាត់ជាអតីតជំនួយការពិសេសរបស់អតីតប្រធានាធិបតី George Bush និងបានតែងតាំងជាសមាជិកក្រុមការងារប្រធានាធិបតីសម្រាប់គណៈកម្មាធិការជាតិរបស់គណៈបក្សសាធារណរដ្ឋនិងគ្រប់គ្រងយ៉ាងសកម្មអតីតប្រធានាធិបតី Ronald Reagan ហើយក៏នឹងអតីតប្រធានាធិបតី George Bush និងអតីតប្រធានាធិបតី George W. Bush ដែរស្ដីពីនយោបាយក្នុងស្រុករបស់ប្រធានាធិបតីទាំងអស់នេះបាទហើយគាត់បានតែងតាំងដល់ George W. Bush ជាអតីតប្រធានាធិបតីអាមេរិកជាអ្នកតំណាងផ្ទាល់របស់លោកប្រធានាធិបតីទទួលបន្ទុកកិច្ចការហិរញ្ញវត្ថុនយោបាយនិងកិច្ចការទូតចាប់តាំងពីថ្ងៃទី9ខែតុលាឆ្នាំ2004ដល់ថ្ងៃទី20មករាឆ្នាំ2009បាទគាត់បានតែងតាំងជាទីប្រឹក្សាសេដ្ឋកិច្ចពិសេសដោយព្រះអង្គម្ចាស់ដែលជាព្រះរាជវង្សរបស់សហភាពអារ៉ាប់រួមនៅអាប៊ូដាប៊ីបាទនឹងជាតំណាងរបស់ព្រះអង្គម្ចាស់ស្ដេចនឹងដើម្បីផ្ដល់យោបល់ក្នុងការដូចប្រាថ្នាទៅសន្តិភាពចរចានិងរៀបអាជីវកម្មផ្សេងៗហ្នឹងគឺគាត់ច្រើនតែគាត់ទៅក្នុងនាមជាស្ដេចរបស់គេហ្នឹង
ដើម្បីទៅពិភាក្សាជំនួសបាទគាត់ត្រូវបានស្ដេចគីតែងតាំងនឹងចាប់តាំងពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2013រហូតមកដល់សប្តាហ៍នេះបាទហើយគាត់តែងតាំងជាទីប្រឹក្សាសេដ្ឋកិច្ចច្បាប់អន្តរជាតិដោយព្រះអង្គម្ចាស់គឺមហាក្សត្រប្រទេសម៉ាឡេស៊ីដែរបាទខ្ញុំមិនបាច់និយាយឈ្មោះទេព្រោះឈ្មោះនោះវាវែងពេកខ្ញុំចាំអត់បានដែរហើយបើមើលសរពោះអានដែរបាទហើយជាអ្នកតំណាងផ្ទាល់របស់ព្រះអង្គហើយនឹងក៏ជាឧត្តមទីប្រឹក្សាជាន់ខ្ពស់មូលនិធិ Foundation ផ្នែកកិច្ចការហិរញ្ញវត្ថុសេដ្ឋកិច្ចនិងកិច្ចការទូតរបស់ស្ដេចនៅម៉ាឡេស៊ីដែរតាំងពីថ្ងៃទី9ខែមេសាឆ្នាំ2012រហូតមកដល់សប្តាហ៍នេះបាទហើយគាត់បានតែងតាំងដោយព្រះសង្ឃមួយអង្គឈ្មោះមហាធូតាសេនីយោនេះជាអនុប្រធាននៃការិយាល័យផ្សព្វផ្សាយព្រះពុទ្ធសាសនានិងសង្គមកិច្ចនិងឧត្តមក្រុមប្រឹក្សាសមាគមនិស្សិតសាកលវិទ្យាល័យនៅមហាវិទ្យាល័យឡង្កោននៅប្រទេសថៃហ្នឹងហើយឯកឧត្តមគេតែងតាំងជាប្រធានក្រុមទីប្រឹក្សានៃគណៈកម្មាធិការអចិន្ត្រៃយ៍សម្រាប់ការបង្រៀនជាភៅពិសេសបទគម្ពីរបរិសុទ្ធនៃព្រះពុទ្ធសាសនាយើងនឹងគឺថារៀនតកតនទៅរៀនសាសនានេះគឺគាត់តែងតាំងគាត់ជាប្រធាននៅសាកលវិទ្យាល័យមហាវិទ្យាល័យឡង្កោនតាំងពីថ្ងៃទី18ខែមីនាឆ្នាំ2009រហូតមកដល់សប្តាហ៍ថ្ងៃនេះបាទមួយទៀតកន្លែងនេះដែលមានដែលគេចោទថាគាត់ជាក្រុមរបស់គណៈបកប្រជាជននោះពីព្រោះបានតែងតាំងដោយលោកជាស៊ីមកាលតែជាស៊ីមគាត់នៅរស់នឹងជាទីប្រឹក្សាផ្ទាល់ទីប្រឹក្សាឯកជនផ្ទាល់របស់គណៈកម្មការពិសេសចាប់តាំងពីថ្ងៃទី14ខែតុលាឆ្នាំ1995រហូតមកដល់ថ្ងៃទី20ខែធ្នូឆ្នាំ2010អាការតែងតាំងដោយលោកជាស៊ីមនេះមិនមែនគាត់ទៅសុំការងារគេធ្វើទេដោយសារជាស៊ីមសុំបងគាត់ឲ្យគាត់ជួយហើយនឹងឪពុកមីរបស់គាត់ជីវិតយកមកទៅមីសាមឌីសុំឲ្យគាត់ចូលទៅជួយពង្រឹងច្បាប់ធនាគារច្បាប់ហិរញ្ញវត្ថុអីចឹងទៅបានពីគាត់ចូលទៅជួយហ្នឹងហើយគាត់ទៅនេះយូរយូរគាត់ទៅម្ដងមិនមែនគាត់ទៅបោះទីតាំងនៅនឹងគាត់ទៅធ្វើការនៅនឹងទេគាត់កិច្ចការរបស់គាត់នឹង UN នៅ OIPC នឹងប៉ុន្តែពេលខ្លះគាត់ធនាគាត់ចុះទៅជួបនឹងបងប្អូនខ្មែរហើយគាត់ជាពេលហ្នឹងគាត់ទៅធ្វើបុណ្យធ្វើទានគាត់ទៅធ្វើតែរឿងសាសនាពុទ្ធចក្រអាណាចក្រទេគាត់អត់មានទៅធ្វើស្អីទេគាត់ថាអាទីប្រឹក្សាធម្មតាទេគេមិនបាច់ចាំទៅនេះណាគឺគាត់គេឲ្យយោបល់គាត់ឲ្យអីចឹងទេបាទដូច្នេះបានគេថាអ្នកដែលគេយល់លេះចោលថាគាត់ហ្នឹងជាភ្នាក់ងាររបស់គណៈបកប្រជាជនគាត់នឹងជាសមាជិកគណៈបកប្រជាជនអង្គសិលខុសហើយមិនមែនអញ្ចឹងទេព្រោះសម័យក្នុងឆ្នាំ1995ហ្នឹងខ្មែរនៅក្រៅស្រុកណាគាត់ចង់រត់ទៅស្រុកខ្មែរដែរចង់ទៅស្រុកខ្មែរដែរចង់ទៅធ្វើកងសីនោះចង់ទៅធ្វើឋានៈជាឯកឧត្តមព្រោះអាពេលហ្នឹងគឺអង្គការសហប្រជាជាតិគិតបោះឆ្នោតរួចឆ្នាំ1993ដូច្នេះហើយបានគាត់ទៅហើយគាត់ទៅអត់ខុសទៅទៀតដោយសារពេលហ្នឹងគាត់ជឿជាក់ថាអង្គការសហប្រជាជាតិនឹងគេបានទៅរៀបចំរចនាសម្ព័ន្ធទៅរៀបចំរដ្ឋាភិបាលត្រឹមត្រូវរដ្ឋាភិបាលសេរីពហុបកគាត់មិននឹកស្មានថារហូតមកដល់ចុងក្រោយនេះគេចាប់គាត់ដាក់គុកនឹងទៅបានគាត់ដឹងថាពួកអានេះពួកថាពួកយួនទាំងអស់នោះបាទហើយខ្ញុំបន្តទៅទៀតនៅខែកញ្ញាឆ្នាំ2013នៅក្នុងបញ្ជារាយនាមឈ្មោះរបស់គេថារាជវង្សក្សត្រអង់គ្លេសហ្នឹងហើយនឹងគណៈកម្មការ300ហ្នឹងថាគណៈកម្មការ300ដែលខ្ញុំមានជំនាញជួងមកហើយហ្នឹងគឺជាមានដឹកនាំកម្ពុជានៃសម្ដាប់ធ្នាប់ពិភពលោកថា New World Order ហ្នឹងគេបានឃើញឈ្មោះអៃដាមសាសាចារយើងនៅលើឈ្មោះនៅលើលេខរៀងឈ្មោះរបស់ស្ដេច Edward បាទជាដឹកនៅកេននៅប្រទេសអង់គ្លេសហ្នឹងក្នុងចំណោមអ្នកដឹកកម្ពុជាទាំង300អ្នកហ្នឹងគឺគាត់មានឈ្មោះនៅក្នុងហ្នឹងហើយអញ្ចឹងបានខ្ញុំបានជំនាញហើយគាត់បានធ្លាប់ទៅសេសវត្តទៅប្រទេសដីបារាំងក្តីនេះ Micron ហ្នឹងគឺគាត់បានសញ្ញាក្នុងនាមគាត់ជាសមាជិកអចិន្ត្រៃយ៍មួយជីវិតរបស់ក្រុម300ហ្នឹងតែម្ដងបាទអញ្ចឹងហើយបានអ្នកខ្លះនិយាយថាគាត់ភូតភរកុហកគាត់ចេះតែយកចេះតែដាក់យកឈ្មោះក្រុម300យកមកប្រើ
បើសិនជាគាត់ចេះយកឈ្មោះរបស់ក្រុម300មកប្រាស់មិនមែនគាត់ទៅសេលិខិតផ្លូវការមួយផ្ញើទៅមីក្រូនប្រធានបីបារាំងដែលទើបជាប់ឆោតមុនដំបូងនោះគាត់សញ្ញាអញ្ចឹងទេមិនដែលអាចសញ្ញាទៅប្រធានបីគេទៅភពផលក៏គេមិនខ្នោះទេហើយប៉ុន្តែអ្នកគឺនៅតែឌឺអញ្ចឹងបាទនៅថ្ងៃទី17ខែកក្កដាឆ្នាំ2011មានឯកសារមួយគេបានរៀបរាប់ពីឈ្មោះនៅក្នុងបញ្ជីនេះឈ្មោះអ្នកដែលមានអំណាចក្នុងពិភពលោកហ្នឹងគេមានសរសេរលេខរៀងពីលេខ1ដល់លេខ52ហើយនៅក្នុងនោះដែរក៏យើងឃើញមានឈ្មោះលោក Henry Kissinger អស់លោកធំនេះហ្នឹងអស់លោកនៅសហរដ្ឋអាមេរិកដែរស្រាប់ហើយគឺគាត់ឈរលំដាប់លេខរៀងទី9បាទគេថាគាត់មានអំណាចក្នុងពិភពលោកក្នុងចំណោម52អ្នកហ្នឹងគាត់ឈរលេខរៀងទី9ហើយនៅលោកយ៉ាឌីមៀពូទីនរុស្ស៊ីនឹងឈរលេខរៀងទី32ហើយឯកឧត្តមប្រធានយើងនឹងគាត់ឈរលេខរៀងទី47អានេះជាឯកសារដែលចេញបែបទីបោះពុំនៅថ្ងៃទី17ខែកក្កដាឆ្នាំ2011បាទបន្តមកទៀតនៅក្នុងខែតុលាឆ្នាំ1888ខ្ញុំនិយាយមកត្រាប់ថយក្រោយបន្តិចទៅឯកឧត្តមសាស្ត្រាចារ្យយើងនឹងគឺគាត់បានគេទទួលស្គាល់ជាស្នងការនៃគណៈកម្មការមាសត្រីភិគីតែត្រូវបានបង្កើតឡើងអាគណៈកម្មការនេះឆ្នាំ1944ដែលមានប្រទេសអាមេរិកឯកគុំជំនាញពីលើមកនោះមានប្រទេសអាមេរិកប្រទេសអង់គ្លេសប្រទេសបារាំងក្រោមសន្ធិសញ្ញានៃកិច្ចព្រមព្រៀង Brinton Wood បាទនៅឆ្នាំ1983ហើយគាត់ជាអ្នកចុះហត្ថលេខាតំណាងឲ្យរដ្ឋាភិបាលមហាអំណាចអាស៊ីទាំង5នឹងបាទ G5 តាមឯកសារខ្លះដាក់ថា G5 ខ្លះទៀតថា G7 បាទបន្ទាប់មកទៀតគាត់ត្រូវបានជាប់ស្នោតជាអ្នកចុះហត្ថលេខាតែម្នាក់ឯងគត់ក្នុងកណនីសកលលោកហើយឯកឧត្តមសាសនាបណ្ឌិតគាត់ជាសមាជិកនៃក្រុមប្រឹក្សាមាសពិភពលោក The World Gold Council WGC តែខ្ញុំជំរាបពីលើមកមិញនេះថាគាត់នៅនេះនោះប៉ុន្តែខ្ញុំអត់បានបកប្រែជាភាសាខ្មែរគឺថាក្រុមប្រឹក្សាមាសពិភពលោកបន្ទាប់មកទៀតគាត់ជាសមាជិកនៃសមាគមមាសដុំនៃទីផ្សារពិភពលោក The World Gold Market Billion Association នៅទីក្រុង London និងនៅ New York ដោយអ្វីដែលតាក់ទងនឹងលឹមមាសនេះគាត់ជាមានភាសាថាគាត់កាន់កាប់មាសនេះដោយសារគាត់ជាសមាជិកដោយសារគាត់កាន់កាប់មាសហើយបានគាត់អាចខាយទៅជាសមាជិករបស់សមាគមមាសដុំក្តីសមាជិករបស់មាសទាំងផ្សេងទៀតក្តីនឹងបាទហើយយើងក៏សូមបញ្ជាក់ដែរថាឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតនឹងគាត់បានដាក់ឯកសារច្រើនណាស់នៅក្នុងផេករបស់គាត់ដើម្បីឲ្យគុំខ្មែរសិក្សាជ្រាវខ្លួនឯងបន្តទៅទៀតទៅឲ្យយល់ខ្លួនឯងគាត់ប្រហែលប្រប៉ុណ្្នឹងហ្នឹងល្មមគ្រប់គ្រាន់នឹងរស់ហើយមិនបាច់ចាំមកសួរនេះសួរនោះកាលទៀតរស់ខ្លួនឯងទៅកាលណាតែគាត់មានភាសាអញ្ចឹងដូចខ្ញុំជំរាបរស់មកអញ្ចឹងម្នាក់ម្នាក់គឺខ្ញុំគេមើលមកថាយើងកំពុងតែអួតអូសថាសម្រាប់ពិភពលោកដល់តែយើងមិននិយាយគេថាយើងផលដល់យើងនិយាយថាយើងអួតដល់យើងនិយាយថាឥឡូវទៅរកខ្លួនឯងអត់ទៅរកបាទឥឡូវយើងមិនដឹងថាម៉េចបាទចំពោះមុខងាររបស់គាត់ដោយសង្ខេបជាទីបំផុតហ្នឹងគឺខ្ញុំជំរាបជូនមកមានតែប៉ុណ្្នឹងទេសូមអរគុណលោកស្រីណវ៉ាន់បាទចាអរគុណលោកសំខាន់គឺគាត់អាចរំដោះប្រទេសជាតិឲ្យយើងបានឥឡូវខ្ញុំសូមបញ្ជាក់បន្តិចទៀតថាអាដាមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិមិនមែនជាធ្វើប្រកាសterrorism ទេអូខេយើងមិនធ្វើជា terrorism ទេយើងគឺមាន lawyer របស់យើង8ដែលទៅក្នុងពិភពលោកនេះដើម្បីគេនឹងជួយធ្វើតាមច្បាប់គេនឹងយកស្រុកខ្មែរមកឲ្យយើងហើយយើងយកលោកអាដាមឯកអាដាមគាត់នឹងគាត់ជួលទៅហើយក៏បានជួលទៅហើយជួលនេះទាំង8ហ្នឹងលុយទៅ8ហ្នឹងដើម្បីឲ្យយកស្រុកខ្មែរឲ្យយើងម្ល៉េះហើយសូមបញ្ជាក់ម្ដងទៀតថា
ក្រុមរក្សាខ្មែរជួយខ្មែររបស់ជាតិអត់មែនជា terrorism ទេចាសូមបញ្ជាក់សារជាថ្មីព្រោះខ្ញុំឃើញ comment នៅក្នុង line របស់យើងនឹងបានសួរថាយើងនឹងគឺជាក្រុមស្អីអញ្ចឹងទៅខ្ញុំសូមបញ្ជាក់សារជាថ្មីមិនមែនជា terrorism ទេគេអញ្ចឹងខ្ញុំសូមអរគុណសូមបង្គោលមកទទួលខ្ញុំសូមខែមបន្តិចបន្តិចព្រោះតែមិនលោកស្រីនវ័នបានមានប្រសាសន៍ពី terrorism ហ្នឹងគេចង់និយាយថាយើងជាភេរវកបាទភេរវកនោះបានគេថាពួកទៀមណាពួកទួយទៀមយើងអ្នកដែលសួរយើងហ្នឹងគឺមកសំទោសមកមែនតើវាមិនដែលភេរវកទៅជួលមេធាវី8ប្រទេសហើយមេធាវីដែល8ប្រទេសហ្នឹងខ្ញុំបានរៀបរាប់មិញឲ្យហើយថាបកកើតមេធាវី8ដែលគេ2ឆ្នាំមកដែលរៀបចំឯកសាររៀបចំឯកសារដើម្បីទៅប្តឹងនៅតុលាការអន្តរជាតិទៅប្តឹងនៅស្ថាប័នណាដែលពាក់ព័ន្ធនឹងរឿងប្រទេសខ្មែរនេះវិញរឿង terrorist ភេរវកណាទៅប្តឹងភេរវកទៅកាន់កម្រឹងទៅបាញ់ក្បាលគេយើងមានកាន់កម្រឹងទៅបាញ់ក្បាលណាយើងបោះស្រាយតាមផ្លូវច្បាប់ចា៎បាននិយាយឲ្យតាបាទ23ដុល្លារ1991 4មីថុនា1941ពោកនឹងច្បាប់ផ្សេងៗទៀតដែលសហរដ្ឋអាមេរិកដែលសហភាពអឺរ៉ុបដែលអូស្ត្រាលីដែលគេតាក់ទងដេញគេតែងតាំងមកតាក់ទងនឹងច្បាប់អន្តរជាតិទេតាក់ទងនឹងប្រទេសខ្មែរហ្នឹងអង្គការសហភាពគូគេមានចេញ resolution របស់គេថាដូចខ្ញុំជម្រាបជូនមិញមកដូច្នេះគេយកច្បាប់របស់ទាំងអស់មកប្រើមិនតែជារឿងជាភេរវកទៅវិញទៅរូស៊ីមិនតែត្រូវបាក់នេះអាអ្នកសួរយើងហ្នឹងគាត់តែបកាច់យើងទេគាត់តែកែកងយើងទេបើខ្លួនអាចគ្មានសមត្ថភាពគ្មានលុយកាក់ទេតែឲ្យស្ងៀមទៅបើមានប្រពន្ធតែឲ្យប្រពន្ធទៅទុកឲ្យគេធ្វើការខ្លួនឯងម្នាក់អួតតាំងពី50ឆ្នាំមកហើយ36អាណត្តិមកចេះបកាមិនក៏មិនធ្វើទៅអាបើយើងជាមិញជាភេរវកណាហេតុដូចម្ដេចបានជារដ្ឋាភិបាលថប់ថ្ងៃនេះមិនប្តឹងយើងថាជាភេរវកទៅមិនស្ថាប័នព្រះមហាក្សត្រមិនប្តឹងយើងទៅមិនអាចិនអាយួនដែលវាមនុស្សទឹកដីយើងបូរណភាពទឹកដីយើងមិនប្តឹងយើងទៅបើសិនជាយើងជាភេរវកភេរវកអន្តរជាតិស្រួលចាប់តាច្បាប់មានពីអង្គការសហប្រជាជាតិគេមានគ្រប់បែបយ៉ាងទាំងអស់មិនទៅមិនប្តឹងគេទៅមិនក៏ពួកនោះមិនហ៊ានឆ្លើយមួយម៉ាត់ផងទៅពីខ្លួនឯងមិនចេះគ្រាន់បើអាសម័យខ្លួនគេដែលគេពាក់ព័ន្ធរឿងនេះគេមិនហ៊ានឆ្លើយមួយម៉ាត់ផងទេបាទដូចស្អីពួកគេដឹងច្បាស់ណាស់ថាពួកនេះវាមានប្រកាសពួករដ្ឋាភិបាលហ៊ុនសែនសប្តាហ៍នេះគាត់មានទីប្រឹក្សាអាមេរិកក៏មានដែរយើងនិយាយមែនតើទៅវាមានបារាំងក៏មានកូរ៉េក៏មានជប៉ុនក៏មានធ្លាប់ផ្សាយហើយដែរគេធ្លាប់បញ្ចេញមុខគេថាទីប្រឹក្សារបស់រដ្ឋាភិបាលបាទហើយមួយទៀតកូនហ៊ុនសែនសិតមករៀន West Point អាមេរិកទឹកកូន2 3ណាស់មករៀនសិតអាមេរិកចាស់អង់គ្លេសល្អបើសិនមិនពិតទេមិនក៏បន្តទៅអាយដាំក៏មានប្រសាសន៍ហើយថាបើអ្នកឯងមិនព្រមចរចាអ្នកឯងមិនព្រមចរចាញ់ទេគឺយើងនឹងធ្វើសង្ស័កកូនអ្នកឯងមុនគេអាសិតអង្គសិតនីភាសានេះមិនក៏មិនប្រដឹងទៅបើសិនជាគាត់ជាភេរវកនោះមិនក៏នៅស្ងៀមទៅអីបើសិនគេដឹងច្បាស់ណាស់ថាពួកនេះវាមានប្រកបហើយបើសិនជាខ្លួនឯងហ៊ាននិយាយហ៊ានឆ្លើយតបតវិញនោះជីវិតនឹងវាខ្លីគាត់ប្រាប់ហើយតាបើអ្នកឯងចង់ស្លាប់នៅកន្លែងណាប្រាប់មកនៅពេលនៅក្នុងផ្ទះនៅក្នុងឡាននៅក្នុងអីទាំងអស់ពួកមែងគាត់តែធ្វើទេក្រុម300គេណាធ្វើឯឥឡូវរេឆាត់តាមគាត់អត់ទៅធ្វើទេអត់ឃើញគាត់កាន់កម្រឹងអត់ឃើញគាត់អីទៅទេអត់ឃើញគាត់ទៅទៅតឡាការទេគេធ្វើតំណាងរបស់យើងដូចយើងអញ្ចឹងយើងប៉ឹងកិច្ចការឲ្យមួយចង្ការយើងមិនបាច់ចាំទៅមុខតឡាការទេយើងមានមេធាវីយើងទៅតទល់ហើយតាពួកគេចេះច្បាស់គេស្គាល់ច្បាស់យើងទៅដល់និយាយទៅតាមយល់ឃើញមិនទៅតាមលើច្បាប់ទេយើងនិយាយតាមមនុស្សចេតនារបស់យើងទៅតាមនេះគេទៅមានផ្លូវច្បាប់
អាត្រង់ថ្ងៃនេះហើយដើម្បីយើងជៀសវាងកុំឲ្យមានការបង្ហូរឈាមគ្នាអញ្ចឹងហើយបានយើងប្រើយុទ្ធសាស្ត្ររាល់ថ្ងៃគ្រាន់តែវាយតាមពាក្យសម្ដីទេដើម្បីឲ្យមកអង្គុយទៅចែកគ្នាខ្មែរខ្មែរដូចគ្នាខ្ញុំជំរាបមិញហើយតាគេកំពុងតែនិយាយជាមួយចិនជាមួយយួនមិនក៏ចិននិងយួនមិនចោទថាក្រុមរៃឆាតដាំហ្នឹងគឺជាterrorism ទៅមិនក៏មិនឆោយថាអញ្ចឹងទៅមិនមិនចេញប្តឹងទៅអង្គការសហប្រជាជាតិមួយប្តឹងទៅស្ថាប័នណាដែលមានអំណាចនឹងឲ្យតាមបញ្ចាក់ឯកតំរៃឆាតដាំទៅគាត់នៅលើទឹកដីនៅលើដីតាគាត់មាននៅឋានប្រចាំណាគាត់មាននៅឋានព្រះអាទិត្យណាមិនក៏មិនធ្វើទៅវាបានអាខ្មែរណាអាខ្មែរមកបានមកនិយាយហ្នឹងហ៎បើមែនតើទៅអស់ទីអាគេមែនតើគេអត់និយាយផងតាក់ទងឬគេមិននិយាយព្រោះគេដឹងច្បាស់ណាស់អញ្ចឹងបានគេសួរថាចុះរឿងអីបានអាយដំតែគាត់ចេញប៉ុណ្្នឹងហើយតែគាត់ឡាយគាត់និយាយប៉ុណ្្នឹងវាយប៉ុណ្្នឹងឯងពួកភ្នំពេញរដ្ឋាភិបាលមិនគុំតគេដឹងណាហ៊ុនសែនឲ្យតែមានសេនាយីប៉ាទីលើកលើចេញមកលើគេដាស់សារលើហើយមិនក៏គាត់មួយអត់មានចេញគាត់សាគេដឹងច្បាស់ណាគេដឹងថាតានឹងអាយដំរីឆាប់ដាំនឹងជាណាពិតប្រកបក្រុម300ពិតប្រកបហេអត់មានទេអត់វាមិនដែរណាយកឈ្មោះស្ដេចរបស់គេគ្រប់គ្រងពិភពលោកតែតែតែមានរាប់តែសັບតោតោយកឈ្មោះគេមកនិយាយលេងសើចហ្មងតែក្រុម300ហ្នឹងបើខ្វាក់ភ្នែកទេតែរហូតអាណាមានភ្នែកព្រីឲ្យទៅចុចមើលទៅមានអីអត់គេនិយាយមកគឺយើងកំពុងតែនិយាយរឿងផ្លូវច្បាប់ផ្លូវច្បាប់យើងមាននិយាយទៅរឿងកាត់ចាក់ណាប៉ុន្តែបើសិនជាតាមផ្លូវច្បាប់នឹងកាត់អាអង្គការរបស់គេនេះដូចទៅប្រទេសណាក៏ដែរកណា UN នឹងកណាគេបញ្ជាទៅឲ្យហើយមិនព្រមធ្វើអានោះគេបញ្ជូនកម្លាំងរបស់គេកម្លាំងរបស់អង្គការសហប្រជាជាតិគេហៅថាអាកាសប្រឺណាមុខខៀវបាទទៅអានោះគេមានមិនជា terrorist ស្អីណាមិនជាភេរវកម្មទេព្រោះអ្នកឯងច្បាប់ទី1គេដាក់ច្បាប់ទី1នេះឲ្យគ្រប់គេប្រើច្បាប់ទី2អានោះមិននេះណាមិនក៏មិនទទួលស្គាល់ព្រោះយើងនិយាយមិនក៏ថាមិនទទួលស្គាល់បើយើងនិយាយថាឥឡូវនេះយើងកំពុងខ្ញុំតាំងពីដំបូងមកខ្ញុំនិយាយថាយើងអត់មានកម្លាំងប្រកបនៅស្រុកខ្មែរអត់មានទ័ពនៅតាមព្រំដែនទេយើងអត់មានអីទាំងអស់យើងយកច្បាប់ទាំងអស់ជំសោកឲ្យទាំងអស់ទាំងច្បាប់ហើយតាព្រោះមិនតែជាភេរវកវិញកើតអាខ្លួនឯងទេខ្ញុំថប់អាអ្នកលិសួរនេះខ្លួនឯងជាភេរវកហើយខ្លួនឯងមានទ័ពទីដើរផគេទៅទៅយើងអត់មានទេយើងអត់មានដើរផណាទេហើយយើងផ្ដាំខ្ញុំសុំផ្ដាំទៅទៀតសូមឲ្យរដ្ឋាភិបាលភ្នំពេញហ្នឹងកុំឲ្យខាត់ពេលវេលាឡើយបញ្ជូនមនុស្សមហោមើលឯដំរីឆាត់ដាំនេះមកកប់ទួតនៅតាមព្រំដែនទេមានកងកម្លាំងទេមានតែខ្លះយើងដឹងទៅទៀតបើសើបសួរត្រីទៅទៀតបើសើបសួរមានទេកម្លាំងប្រកបទៅណាមានកម្លាំងប្រកបណាបើយើងថាអត់មានហើយនោះណាគេឈួតមកប្រកាន់ប្រកបមកទៅសុកគេមួយមកបង្កើតកងទ័ពផ្សេងចឹងចឹងទៅអាណាគេឲ្យយើងគេមានច្បាប់របស់គេគេមានច្បាប់គេអធិបតេយ្យភាពរបស់គេបូរណភាពទៅដូចគេជាងចេះមកបង្កើតមិនកើតចូលបែរសុខខ្មែរនេះយើងទៅធ្វើអីកើតពួកវាកាប់ព្រៃអស់ហើយនេះហ្នឹងអញ្ចឹងមកវាកាប់ព្រៃហ្នឹងពួកពីដើមមកវាអត់កាប់ព្រៃទេវាពុតព្រៃបើដោយសារព្រៃហ្នឹងវាមានចលនាតស៊ូងើបបបោទៅពីដើមមកឥឡូវមានណាវាកាប់អស់ហើយនេះវាមកអាយុនេះឆ្លាតវាដឹងថាទុកព្រៃបងងើបតទៀតព្រោះថ្ងៃក្រោយគង់គេដឹងថាអញមកហ្នឹងអញមកលេបទឹកដីគេដូចជាគេមានការងើបឈរពីមកដូចឆ្នាំ1983អញ្ចឹងងើបឡើងកាត់ខ្ទេចមកសុខខ្មែរហ្នឹងដោយសារអីវាបខំពេកអានោះវាដឹងទេដល់ចំណុចហ្នឹងហើយបានវាកាប់ព្រៃអស់លីងបាទបញ្ចូលខ្មែរហ្នឹងអោកញ៉ាចាប់អស់លីងតែពួនប្រៃណាមានតែពួននៅកណ្ដាលវាលបិចាស់តែនិយាយមកឲ្យតែបានរួចពីមាត់ឲ្យតែបាននិយាយព្រោះគិតអាដែរគេនិយាយមកប្រមាណម៉ោងហើយគេនិយាយថាតាមផ្លូវច្បាប់គេប្រាប់តែមេធាវីនៅណាណាទៀតគេប្រាប់មេធាវីនេះប្រដំជាសិស្សអតីតអគ្គរដ្ឋឯកអគ្គរដ្ឋជំទូតប្រចាំប្រទេសមួយមួយទៅទៀតគេយកតាមច្បាប់នៅតែប្រព័ន្ធនេះទៀតបាទអរគុណនៅកន្លែងនេះបាទខ្ញុំចង់បន្ថែមឯងព្រោះពួកគេប្រើពាក្យភេរវកយើងមិនមែនភេរវកទេ
ចាអរគុណលោកចឹងខ្ញុំសូមបង្កលមីក្រូហ្វូននេះទៅបងកញ្ញានិងសួរសំណួរបន្តទៀតចាបងសូមអញ្ជើញអរគុណបងអូនវ៉ាន់មានខ្មែរម្នាក់ចាគាត់បានគាត់ឈ្មោះហាល់រះស្័យគាត់មានខមមិនថាណែអាដាមនិយាយបានពីរោះណាស់ហើយអ្វីបានជាទៅតែចាប់ដើមស្នេហាជាតិក្នុងពេលនេះចុះពីមុនលោកនៅឯណាក្នុងកលតិស័កដែលអន្តរជាតិកំពុងតែដាក់សម្ពាធលើរបបហ៊ុនសែនដោយសារការរំលាយគណៈបក CNRP ចាប់លោកកែមសុខាចាសូមលោកសេរពេជ្រសូមគោរពអញ្ជើញលោកសេរពេជ្រម្ដងទៀតសូមលោកជួយបំភ្លឺចាសូមអរគុណសូមអរគុណច្រើនលោកស្រីកញ្ញាអានេះខ្ញុំសង្ឃឹមថានេះជាចំនួនចុងក្រោយសម្រាប់ខ្ញុំហើយណាបាទខ្ញុំនឹងសំរួលផ្សេងៗទៀតនឹងទៅលោកទៅអស់លោកវិក្នុងផ្សេងៗទៀតបាទខ្ញុំសូមថ្លែងចិត្តសូមឆ្លើយកន្លែងនេះគឺជាចំណុចសំខាន់មួយដែរអានេះគឺថាដើម្បីឲ្យបងប្អូនជនរួមជាតិរួមឈាមយើងទាំងអស់គ្នានឹងលោកបានយល់បាទបញ្ហាដែលសួរថាអាយដាំកាដែលគេចាប់លោកកឹមសុខារំលាយនេះគាត់នៅណាគាត់នៅលើផែនដីគាត់នៅលើឋានប្រចាំទេបាទគាត់នៅលើផែនដីយើងហ្នឹងបាទគាត់គាត់តាមមើលអ្នកស្នាជាខ្មែរហ្នឹង6អាណត្តិមកហើយប៉ុន្តែគាត់មិនចេញព្រោះគាត់សង្ឃឹមថាអ្នកដែលគេអួតថាគេស្នាជាតិហ្នឹងគាត់ស្មានដោយគាត់ស្នាជាតិពិតប្រាកដអញ្ចឹងហើយបានគាត់អត់ចេញដល់ចុងក្រោយបានចេញដោយសាររឿងអីវាមានកត្តា3ខ្ញុំលើកយកកត្តាតែ3មកទេមិនបាច់និយាយច្រើនទេព្រោះបងមកហឹងគាត់ដឹងច្រើនជាងខ្ញុំព្រោះគាត់ធ្លាប់នៅជាមួយនឹងគណៈបកសង្គ្រោះជាតិអញ្ចឹងហើយបាទប៉ុន្តែខ្ញុំលើកយកតែ3ទេទី1បញ្ហាផ្ទាល់ខ្លួនរបស់អាយដាមទីតួបញ្ហាផ្ទាល់ខ្លួនរបស់អាយដាមនេះសារអីទេគេចាប់គាត់កាលពីថ្ងៃទី17ខែធ្នូឆ្នាំ2010គេចាប់គាត់យកទៅដាក់គុក7ដាក់ពន្ធនាគារ7ខែបង្អត់អាហារក្នុងគោលបំណងដើម្បីសម្លាប់គាត់បំបត្តិផលតាំងដោយសារគេនឹកឃើញថានៅផ្ទះគាត់នៅភ្នំពេញហ្នឹងអាពេលគាត់ចេញចូលម្ដងគាត់មានលុយ500លានដុល្លារដាក់នៅហ្នឹងហើយអ្នកចង់បាន500លានដុល្លារហ៎បាទហើយវា500លានណាបានវាប្រតិតរឿងថាតើគាត់បោកប្រាស់នេះបោកប្រាស់ក្នុងបែបយ៉ាងអារដ្ឋអាទូទួល CNN ណាបាទ CTN បាទធម្មឆាយានៅបងថ្ងៃចាក់អពខូចឈ្មោះថាបោកប្រាស់នៅបន្ទាយមានចេះបោកគ្រប់បែបយ៉ាងទាំងអស់ហើយគ្រប់ទាំងអស់ហើយតាំងមានការចូលរួមគ្នាតាំងពីជីវិកេងប្រធានតឡាការនៅភ្នំពេញសុករឿងនេះគឺសិតតឡាការបាទគ្រប់គ្នាគ្រប់បែបយ៉ាង3 4 5នាក់នេះគេសុំកលុំគ្នាចាប់គាត់យកទៅដាក់គុកដល់គាត់ចេញមកវិញបាននេះគាត់ទេលីហ្វូនទៅវិញថាឲ្យរកអស់លោកបានធ្លាប់វិសូហើយសម្ដែងរបស់គាត់ដែលសម្ដែងតែគាត់ឆောင်းឆ្លើយមួយជីវិកេងក្តីតែសម្ដែងឆောင်းឆ្លើយមួយសំឆាយាក្តីសម្ដែងគាត់ឆောင်းឆောင်းមួយសុខរឿងខ្ញុំលើកយកតែ3នឹងបានព្រោះអាកំពូលព្រោះពួកនេះគឺថាពួកនឹងចេញមុខខ្លាំងជាងគេអាផ្សេងៗទៀតមិនប្រមាណទេបាទនឹងខ្លាំងជាងគេបាទហើយគាត់ចេញមកក៏តបគាត់ថាឲ្យរត់យុត្តិធម៌ឲ្យគាត់បើមិនយករត់ទៅធោះឲ្យគាត់ទេគឺអ្នកឯងកំពុងតែបង្ខូចកិត្តិយសគាត់គ្រួសាររបស់គាត់គាត់អាចបានធ្វើអញ្ចឹងទេអ្នកឯងឥឡូវទៅរើសបើអាករណីហ្នឹងបើកាត់ក្តីឡើងវិញមានអង្គវងវឌ្ឍនាមានស្អីស្អីគ្រប់បែបទាំងអស់ហ្នឹងដល់តែពេលគាត់ឲ្យធ្វើទៅគេអត់ធ្វើបើអស់លោកបានស្ដាប់សម្លេងគាត់និយាយថាអ្នកឯងបានដូចទៅសំឆាយាអញ្ចឹងគាត់សួរថាគាត់បាននិយាយថាលោកសំឆាយាឯងអត់ដឹងរឿងអីទេសំឆាយាឯងមិនល្អទេប៉ុន្តែគេបញ្ជាឲ្យឆាយាឯងធ្វើអញ្ចឹងអាចារ្យឆៃសំឆាយាក៏ឆៃថាបាទពាក្យបាទនេះបាទគេថាគេបញ្ជាឲ្យធ្វើមែនបាទដូច្នេះហើយដោយសាររឿងនេះកាត់យកសម្លាប់
រឹបអូយកទ្រព្យសម្បត្តិគាត់បើគិតជាលុយមិនទាំងផ្ទះសម្បែងទាំងលុយទាំងកាក់ទាំងស្អីស្អីទាំងអស់គេទៅវាមិនតិចមិនក្រំពី15លានទេហើយពួកនឹងឃើញថាយក5 10លានតែដួលហើយបន្ទោសខ្ញុំហៅតាងឯឯកឧត្តមប្រធានយើងនឹងដួលហើយគាត់ទៅអត់ដួលហើយទៅខ្លាំងយើងទៅទៀតបើសាររឿងនឹងហើយគេឲ្យរកយុត្តិធម៌ឲ្យគាត់នឹងហើយគាត់គិតឃើញថាគាត់កាន់តំណែងទៅប៉ុណ្្នឹងអន្តរជាតិការពារដោយ immunity គឺថាអភ័យឯកសិទ្ធិអន្តរជាតិអូនុយមានចោះឈ្មោះនៅអូនុយមានព្រឹទ្ធសភាអាមេរិកទាំងពីរទៅថ្នាក់នឹងគឺថាព្រឹទ្ធសភានិងរដ្ឋសភានឹងគេបានទទួលស្គាល់ឲ្យគ្រប់បែបយ៉ាងគេចាប់គាត់យកទៅធ្វើបាបប៉ុណ្្នឹងចោះទម្រាំប្រជាប្រដ្ឋខ្មែរដែលគាត់ឃើញយំស្រែករាល់ថ្ងៃណាអត់មានស្អីទាំងអស់ទេមានតែដៃទៅទេពីរណាគេមិនធ្វើបាបងាប់កັບសម្លាប់គេសង្កត់ងាប់ហើយអត់ត្រង់ចំណុចហ្នឹងហើយតែគាត់ចេញមកតតុលហ្នឹងតែគាត់ចេញនិយាយថាគាត់ចេញមកតតុលស្លាប់រស់ជាមួយពួកអស់នេះហ្នឹងអាហ្នឹងទី1ដើម្បីគ្រាន់គាត់ថាគ្រាន់តែរឿងរបស់គាត់ឯកជនតូចមួយសោះតោះស្រាយមិនចេញផងចង់ងាប់រឿងប្រទេសជាតិងាប់អាយុមកយកពេញយករំកិលព្រំដែនងាប់អាយុមកពេញស្រុករាប់សិបលាននេះងាប់អាចិនមកគ្រប់ហ្នឹងតោះស្រាយមិនកើតទេគាត់អារឿងកប៉ិកកប៉ុករឿងក្នុងផ្ទៃក្នុងសោះបុគ្គលមួយតឡាការគាត់ទៅកោះហៅប្រជុំដល់ទៀតទៅយកអាពាកសច្ចៈយកអាការពិតយកដាក់ទៅចប់បាត់ហើយអត់មានអីទៀតទេប៉ុន្តែយកអត់ធ្វើដល់អត់ធ្វើចឹងបានគាត់ចេញជាមួយថាបើអញ្ចឹងអញចេញតទល់ចេញតទួតសັບរួចជាមួយនឹងឯងអញ្ចឹងបានគាត់ប្រើពាក្យអសរោះពាក្យអីហ្នឹងអ្នកខ្លះថាគាត់ប្រើពាក្យអសរោះហ្នឹងគឺថាមិនសមជាកូនខ្មែរមិនសមជាអ្នកកាន់តំណែងធំធំចោះតែគេចាប់គាត់យកទៅដាក់គុកប្រពន្ធនាងគេ7ខែបង្អត់អាហារបង្អត់អីហ្នឹងសួរថាអ្នកឯងឈឺចាប់ទេបើសិនជាអ្នកឯងវិញបើសិនជាគ្រួសារអ្នកឯងវិញឈឺចាប់ទេចេញមកវិញមិនសួរចាំខ្លាំងជាងឯងដាំរីឆាដាំយើងទៀតផងតទល់ខ្លាំងជាងនេះផងប៉ុន្តែគាត់ក្នុងនាមនេះគាត់ធ្លាប់ដើរមកគាត់មានត្រកូលមានពូជពងគាត់មិនតតាំងខ្លាំងទេគាត់ថាប្រើពាក្យហ្នឹងវាមានទន់ទៅបើទៅស្លាប់ណាចុះត្រូវអាគេយកគេទៅដាក់គុកមិនធ្វើទិរុណកម្មគេទេបាទចូលរួមសុំគ្រប់គ្នាជាមួយអន្តរជាតិបរទេសដើម្បីអាអន្តរជាតិវាចង់យកតំណែងគាត់អាខាងក្នុងវាចង់បានលៀបសការៈវាបោកទៅពីហ្នឹងដើម្បីចង់សម្លាប់គាត់ទៅសម្លាប់មិនបានទោះគាត់មានសាសអញ្ចឹងព្រះគៀមមិនឲ្យពួកនែឯងធ្វើគាត់បាបគាត់កើតពួកបីមានគ្នាយើងចង់ទៅរំដោះគេជួលដល់ពួកគេថាអ្នកដែលពិសេសរបស់គេថាទាហានឯកជនដើម្បីទៅយកគាត់មកវិញផងគាត់មិនអោយធ្វើទៅទៀតគាត់ខ្លាចស្លាប់ដល់ប្រជាប្រដ្ឋខ្មែរក្នុងពេទ្យនៅក្នុងពន្ធនាគារនេះអាគេទៅដល់កណ្ដាគេបេសកកម្មទៅហើយគេយកទៅឲ្យយកទៅឈ្នះទេអាណាស្លាប់ណាស្លាប់ទៅគាត់ដោយសារអនិច្ចជីវិតប្រជាប្រដ្ឋខ្មែរគាត់សុខចិត្តជាប់ទៅចោះកុំអោយកូនចៅអ្នកដែលនិយាយក្រៅស្រុកអ្នកខ្លះគេសួរថាអូកាន់តម្លៃប៉ុណ្្នឹងហើយមិនទៅជាប់គុកកើតអក្រៃនឹងគាត់មិនដឹងរឿងមកខ្ញុំជំរាបទៅខ្ញុំជួបអ្នកដែលគេបំរុងនឹងគេរៀបចំដើម្បីយករបស់គាត់យកមកវិញហ៎ពួកគាត់គេជាចង់និយាយថាគាត់អត់មានខុសអីទេហ៎ហើយគាត់កាន់តំណែងទៀតពេលអីគាត់ជាប់7ខែហ្នឹងអាពិភពលោកនោះវាមានជ្រួលច្បាស់រឿងហេតុឡើងទៅប្រទេសសេដ្ឋកិច្ចហើយនឹងធនាគារគេខាត់ផលប្រយោជន៍គេទេហ៎អញ្ចឹងហើយបាទពួកនឹងវាភ័យវាដែរវាភ័យវាថាបើទុកទៅឃើញអាការរោគរបស់គាត់នឹងវាធន់ធ្ងន់ជាងវាផុតនឹកឃើញថាស្លាប់ហើយឲ្យចេញទៅកុំងាប់ដែរគេចង់និយាយចឹងពាក្យវានោះហាកុំឲ្យស្លាប់នៅក្នុងទឹកដីវាងាប់មានប្រវត្តិអង្កត់ទៅមនុស្សពិភពមនុស្សអន្តរជាតិផងអីផងហើយជនជាតិអាមេរិកកាំងផងគាត់មានសញ្ជាតិអាមេរិកកាំងអីផងវាមានបញ្ហាច្រើនណាស់ដូច្នេះឲ្យចេញទៅកុំឲ្យទៅស្លាប់នៅក្រៅទៅប៉ុន្តែបដាព្រះបារមីរបស់មេត្តាបិតារបស់គាត់តាមថែរក្សាគឺគាត់អត់ស្លាប់ដល់អត់ស្លាប់ទៅគាត់ឡងទៅវិញចឹងបានគាត់ជំរាបថាពីដើមគាត់នៅភ្លឺឥឡូវគាត់នៅអាងឹតអ្នកឯងមើលគាត់អត់ឃើញទេហើយគំរេងសៅជាមួយយើងលើពេលនេះបាទអាត្រង់ចំណុចហ្នឹងហើយបានគាត់ចេញគាត់ចេញមកពីមុនបាទអត់ចេញហ្នឹងបាទមួយទៀតដោយសាររឿងដែលខ្ញុំជំរាបមិញចឹងពួកគណៈបកប្រឆាំងឬមួយគណៈបកដែលគេអួតថាគេស្នេហាជាតិ
បាទ6អាណត្តិមកហើយឥឡូវយើងគិតម្ដងពួកអ្នកយើងខ្ញុំបូកសរុបខ្ញុំបូកសរុបអ្វីដែលខ្ញុំបូកសរុបនេះណាឲ្យអស់លោកដែលជាគណៈបកសមាជិករបស់គណៈបកប្រឆាំងទៅសួរអាយដាំសមរាស៊ីមួយមេរបស់លោកទៅថាតើខ្ញុំនិយាយនេះទីទៀតនេះខ្ញុំនិយាយនេះគឺការពិតឬមួយការប្រឌិតរបស់ខ្ញុំបាទអានេះហើយយើងចាំខ្ញុំស៊ីដល់ឆ្លើយថាម៉េចបានគាត់ចេញមកទៀតបាទបានគាត់ចេញមកពេលហ្នឹងទី1អាយដាំសមរាស៊ីនឹងខ្ញុំហៅគាត់អាយដាំចុះកុំហៅលោកព្រោះលើកតម្កើងគាត់តិចចុះព្រោះគាត់ជានាយករដ្ឋមន្ត្រីកម្ពុជាបាទនាយករដ្ឋមន្ត្រីសុបិនក្នុងការយល់សបដូចជាហៅគាត់អាយដាំមិនខុសទេគាត់ហៅលោកទៅវាមិនត្រូវព្រោះគាត់នាយករដ្ឋមន្ត្រីចាំផ្ទះបាទគាត់ទៅដល់ភាពមិនដឹងនៅសហរដ្ឋអាមេរិកយើងដឹងគ្រប់គ្នាកាលគេគប់ខបបែកហ្នឹងជាមួយអរ៉ុបនីហ្នឹងនឹងប្តឹងនៅអង្គនៅសហរដ្ឋអាមេរិកអាមេរិកគេកាត់ទោសកម្បាំងប្រមាថដងអាចុងក្រោយនេះគេមកកាត់ទោសដាក់នាយកហ៊ុនសែនឯតាប៉ុន្តែខ្លួនឯងទៅដកពាក្យបណ្ដឹងទៅវិញចេញជ្រុំចោលចារជាមួយគ្នាសេសវត្តសុំទោសគេចូលទៅខ្មែរផ្លុកបាទអានឹងខ្ញុំអត់ប្រឌិតទេនិយាយការពិត1 2ចូលទៅដល់ភ្លាមខែ2លោកបងមកហើយមានប្រសាថ្ងៃមុនណា2ភា3មក50បូក1ធម្មតាដើម្បីនឹងគ្រប់គ្រងបកការរដ្ឋាភិបាលបានទោះតែមានសម្លេង2ភា3នឹងក្នុងរដ្ឋសភាគាត់ទៅដល់គាត់ទៅដល់គាត់កាច់កង់មួយរ៉ានដរឹកសងសឹកដោយសាររ៉ានដរឹកគេចូលទៅចែកអីមួយគ្នាទៅជាគាត់ខែមកបូក50បូក1ទៅវិញបានស្គាល់ថា 50% 125កៅអីបូកឧបមាអញ្ចឹងចុះចែកជា2ទៅវា60 61 62កៅអីចុះ62កៅអីបូក1ថានិយាយថា65ចុះអានេះបកការរដ្ឋាភិបាលបានណាពីដើមគាត់80ជាងបានបកបានដូច្នេះហ៊ុនសែនគាត់លួចស្លឹកស្នោគាត់មិនលួចដល់80កៅអីទេគាត់លួចត្រឹមតែ60ជាងបានបាទអាលួចច្រើនអាលួចទៅពីស្រួលជាងអាលួចច្រើនមិនរឿងអីគាត់តកាអានេះខ្ញុំយកអត់ខុសទៅទៀតដោយសារអីគាត់បានប្រកាសក្នុងគាត់កិច្ចសម្ភាររបស់គាត់ជាមួយនៅរ៉ាឌីយ៉ូ Free Asia គាត់និយាយថាហ៊ុនសែនត្រូវទទួលស្គាល់គាត់គណៈបកប្រជាជនត្រូវទទួលស្គាល់គាត់ជាអីរបស់គណៈបកប្រជាជនព្រោះគាត់ជួយធ្វើឲ្យមានអំណាចដោយសារគាត់កែ51ហ្នឹងបើគាត់គង់កែ51ហ្នឹងពួកនោះវាអត់បានអំណាចកាន់មកដល់រាល់ថ្ងៃទេប៉ាស្គីគាត់ទទួលស្គាល់ថាគាត់បានធ្វើ51មែនអានេះទី2ទី3តកតរឿងយួនគាត់ប្រជុំនៅប្រទេសបារាំងនៅក្នុងវត្តមួយគាត់និយាយថានៅពេលណាគណៈបកសង្គ្រោះជាតិបានចូលទៅកាន់អំណាចគាត់នឹងឲ្យជនជាតិយួន20ម៉ឺននាក់ខ្លាយទៅជាជនជាតិខ្មែរស្របច្បាប់អានេះអាយដាំសំរងស៊ីស៊ីរឿងសំអានេះសួរគាត់ទៅគាត់និយាយចឹងមែនទេអោះបាទមួយទៀតរឿងព្រំដែនពីការវោហវែងព្រំដែនឲ្យយកមានស្ថានច្បាប់យើងដែលតម្កល់នៅអង្គការសហប្រជាជាតិហ្នឹងគឺផែនទីយើងហ្នឹងតម្កល់មួយនៅលើ100,000អាយុនបន្ទាប់ពីវិសញ្ញេបំពេញបន្ថែមស្ដេចយើងសញ្ញេបំពេញបន្ថែមឆ្នាំ2005យួនវាសុំឲ្យកែមានស្ថានហ្នឹងគឺថាផ្នែកយេថាអ៊ីស្រាអែលហ្នឹងមកមួយជា50,000វិញអាយដាំសំរងស៊ីយើងហ្នឹងគាត់ទទួលយល់ព្រមសំណើរបស់យួនទៅរដ្ឋាភិបាលហ៊ុនសែនហ្នឹងគាត់ថាជាការល្អម្យ៉ាងដែរមួយទៅលើជា50,000ហ្នឹងប៉ុន្តែពួកអ្នកព្រំដែនជាពេញខ្សែក្តីទីក្រេតក្តីដែលមានជំនាញខាងព្រំដែនហ្នឹងគេនិយាយថាចាញ់បោកគេហើយកុំឲ្យដូរឲ្យនៅទៅដែរប៉ុន្តែគាត់ថាគាត់គ្រប់គ្រងអាគំនិតរបស់យួនហ្នឹងមួយទៀតយួនពីណាយួនហ្នឹងបាទ3គាត់ស្ញេជាមួយកុកសយួនកុកស
ណាឥឡូវខ្ញុំស្ដាប់នេះថ្មីថ្មីនេះគាត់នឹងឲ្យខេត4ខេត្តដើម្បីឲ្យពួកនឹងចូលទៅនៅនោះដល់ពេលបើសិនជាគាត់ឈ្នះអានឹងខ្ញុំនិយាយសម្រាប់ឯកសារទាំងអស់មិនមែនខ្ញុំប្រឌិតទេណាមិនមែនខ្ញុំបង្កើតទេមានទាំងអស់មួយទៀតគាត់ទៅស្រុកយួនជួបសិតតែពួកគណៈគេថាពួកគុំអាគណៈកម្មការកម្ពុជារបស់គេខាងគុំនេះនៅហាណូយគាត់ទៅទៀតគាត់មានទៅដូរគេថាអាជីវិនណាគេថាអ្នកដូរគ្នាទៅវិញទៅមកទៅទៀតគាត់បកកាយមិនបានអានេះបាទហើយមួយទៀតបន្តទៅទៀតអានេះនិយាយយួនហើយយួនណាស់តែយើងដឹងយួនយួនដូចជាឆ្មាអញ្ចឹងឆ្មាខ្មៅក្តីយួនត្បូងក្តីយួនខាងជើងក្តីដូចជាឆ្មាខ្មៅក្តីឆ្មាសក្តីឆ្មាញ៉ាំកដៅដូចគ្នាមែនអាខ្មៅវាអត់ញ៉ាំកដៅអាសវាញ៉ាំទេតាំងពីហ្នឹងបាទក្តីវាចង់លេបស្រុកខ្មែរទាំងពីហ្នឹងអាយួនខាងណាក៏ដូចខាងណាដែរតែគាត់វាបែកចែកគ្នាវាចែកទៅវាលេងលខោនទៅវាថាវាទាស់គ្នាទៅប៉ុន្តែពិតគោលដៅចុងបញ្ចប់គេយកស្រុកខ្មែរបានតែពេញទឹកពេញដីឥឡូវហើយគេរួមរួមរួមស្រុកគេបានទៀតទៀតចូលមួយគេចំណេញរហូតមានតែយើងឯងអន្តរាយនោះបាទមួយមកទៀតឆ្នាំ2013 2014អស់លោកទាំងអស់គ្នាបានឃើញហើយពជាប្រុសរាប់សិបលាននេះលក់តាមឆ្មាលក់តាមឆ្កែលក់តាមអីទាំងអស់ហើយមួយទៀតស្រុកអ្នកខ្លះដើរតាមពីកំពង់ចាមមកចូលរួមបដកម្មដល់ភ្នំពេញកាន់កម្លាំងចលកររាប់សិបលាននេះនិយាយមែនទេជាង3លាននេះពុំតែមានកម្លាំងខ្លាំងខ្លាជាទីបំផុតក៏ចុះពីនឹងទៅចរចាជាមួយគេដោយសារចែកចំណាយទៅទប់ជើងក្រែគេវាមិនដែរមានហើយអាពេលហ្នឹងរដ្ឋាភិបាលភ្នំពេញវាអាលាយវាបាត់ហើយពួកគេអត់ទទួលស្គាល់ពួកនេះហើយតាប៉ុន្តែដោយសារគាត់ទៅទទួលទៅអង្គុយជាមួយគេទៅបន្ទប់ជើងក្រែគេទៅនេះជាមួយគេបង្រឹងគេបានគេមានរដ្ឋាភិបាលតែជារដ្ឋាភិបាលមួយគេយើងនិយាយថារដ្ឋាភិបាលស្របច្បាប់មួយនោះបានរស់នៅមកដល់សប្តាហ៍ថ្ងៃដឹកនាំដល់សប្តាហ៍ថ្ងៃហ្នឹងអានេះមិនមែនខុសពីប្រជាពលរដ្ឋមិនមែនខុសពីអាយដាំរៃឆាត់ដាំទេណាខ្លួនឯងនេះខ្ញុំនិយាយថារឿងពិតអូនៅឆ្នាំ2014ណាខ្ញុំសុំបើកម្ងងចောက်បន្តិចនៅពេលដែលផ្លូវវែងស្រេងគាត់ទៅគៀងគោពលករពលករនីចេញមកធ្វើបដកម្មដើម្បីទាមទារប្រាក់ខែ150ឬ160ហ្នឹងពេលអត់ឲ្យបាញ់ប្រើមកគាត់រត់មកទូអាមេរិកពេលហ្នឹងណាខ្ញុំចាំច្បាស់ណាអាយដាំប្រធានណាជាមួយខ្ញុំជាមួយលោកជំទាវគិតគ្នាថាបើសិនជារាំងស៊ីមានបញ្ហាចូលមកក្នុងទូតអាមេរិកអត់បានទេមានបញ្ហាយើងរៀបចំអេគីបមួយឲ្យចាំជួយរំដោះសំរាំងស៊ីចេញមកខាងជើងបើគេមកប្រទេសថៃមកខាងហ្នឹងមកខាងលិចមកខាងជើងហ្នឹងបាទគឺថាយើងរៀបចំមួយឲ្យនៅពេលណាបើសិនជាចូលទៅទូតអាមេរិកបានមានបញ្ហាបើសារអីបានគាត់ធ្វើអញ្ចឹងដោយសារគាត់គិតថារាំងស៊ីជាមនុស្សស្នេហាជាតិគុំអត់អ្នកស្នេហាជាតិស្លាប់យើងគិតរហូតដល់ប៉ុណ្្នឹងទៅទៀតមិនមែនការលេងសើចទេអានេះការពិតមួយទៀត2014ហ្នឹងស្របពេលជាមួយគ្នាហ្នឹងគេបានសុំឲ្យគាត់បង្កើតរដ្ឋាភិបាលមួយនៅក្រៅស្រុកគឺអ្នកដែលសុំសំណូមពរនៅរស់ហើយទេខ្ញុំមិននិយាយឈ្មោះអ្នកណាទេនៅរស់ទាំងអស់មានទាំងខ្មែរក្រហមមានទាំងមិនមែនខ្មែរក្រហមសាធារណពួកសាធារណរដ្ឋគាត់បានឆ្លើយទៅវិញថារឿងអីយើងទៅបង្កើតបកណបកសង្គមជាតិគេកំពុងតែមានកម្លាំងកម្លាំងចលករប្រជាពលរដ្ឋកំពុងតែបាក់ងើបទៅហើយយើងត្រូវជួយរុញធ្វើម៉េចឲ្យដល់ក្រោយទៅយើងធ្វើនេះមិនមែនដើម្បីផលប្រយោជន៍យើងទេដើម្បីប្រទេសជាតិបើគេដូរបានព្រោះគេប្រើភាសាដូរដូរដូរណាគាត់តែឃើញថាគេដូរមែនកុំគាត់ប្រាប់ថាកុំធ្វើយើងចាំជួយគេវិញកន្លែងនេះខ្ញុំបើកវងចោមមួយទៀតឆ្នាំ2012អស់លោកបានស្ដាប់ហើយអស់លោកលោកស្រីបានស្ដាប់ហើយតើ
កិច្ចសម្ភារការជជែកពិភាក្សាគ្នារវាងឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតយើងនឹងជាមួយនឹងលោកកឹមសុខាប្រហែលម៉ោងនោះគាត់មានន័យថាយុទ្ធសាស្ត្រគាត់ឲ្យអនុសាសន៍ថាធ្វើវាមិនបើដើម្បីឈ្នះរឿងលុយកាក់ទុកឲ្យគាត់គាត់ចេញប៉ុន្តែលក្ខគាត់សិន3ខែមុននឹងបោះឆ្នោតតាមបញ្ចេញគាត់ដើម្បីគាត់ធ្វើការតំណាក់ទៅលោកទូតនៅក្រៅទាំងអស់ឲ្យឲ្យឲ្យស្អាតដូចយើងកំពុងធ្វើហ្នឹងឯណាតាក់ទងទូតតាក់ទងតំបន់តាក់ទងអីតោះចងគេចងចងឲ្យតែពេលដែលយើងធ្វើពឹបយើងឈ្នះហ្មងមានធីម response ហ្នឹងក្រៅប៉ុន្តែអស្ចារ្យគាត់ទីមួយងាយគាត់ដូចថាដូចប្រពន្ធរាំងស៊ីគាត់និយាយថាទៅបានកអីសិនណាអាសម័យសង្អាទៅងើបចេះថ្ងៃនេះចង់មកបរៀនគេនយោបាយណាអានឹងអញ្ចឹងតែបាទអានឹងចំបើចំបើចំបើកន្លែងមួយទៀតព្រោះអារឿងនេះទៅសួរទៅរឿងរឿងពិតឬមិនពិតបាទហើយរឿងមួយទៀតរឿងលោកកំលែងចាំមកជួបលោកកំលែងលោកកំលែងគាត់មានប្រសាសន៍ថាគាត់ឈឺចាប់ជាទីបំផុតអាពេលដែលគាត់យកឯកសារនុសាសយកទៅឲ្យគណៈបកសង្គមជាតិរាងស៊ីហើយប្រពន្ធណាប្រពន្ធយកឯកសាររបស់គាត់យកទៅបោះចោលធុងសម្រាប់ពេលដែលគាត់និយាយមួយខ្ញុំណាទឹកភ្នែកគាត់ភ្នែកគាត់លីងលងគាត់ចង់ស្រក់ទឹកភ្នែកអញ្ចឹងហើយបានពួកនឹងគេបែកទៅបង្កើតគណៈបកមូលដ្ឋានមួយទៀតនោះតាមពិតគេអត់ទៅបង្កើតទេគេនៅក្នុងជាមួយគ្នានេះព្រោះគេបានធ្វើអនុសាសន៍ច្រើនណាស់ដើម្បីឲ្យខ្លួននឹងឈ្នះរបងប្រទេសទៅតាមលទ្ធិប្រជាធិបតេយ្យសេរីពហុបកគុំឲ្យអំណាចនឹងប្រមូលផ្ដុំនៅលើមនុស្សម្នាក់យកទៅដល់ដាក់បោះឲ្យគេនិយាយឲ្យគេចាប់បានកៅអីសិនទេចាំនិយាយមួយគេអានេះខ្ញុំនិយាយនេះមិនមែនបំផ្លាញទេការពិតអានេះខ្ញុំជួបមួយលោកកែមដៃខ្លួនឯងបាទអ2017ចប់សុកលាឈប់ចេញពីប្រធានគណៈបកលាឈប់ពីសមាជិកទៅទៀតបាយបាយអ្នកបកឈប់រីវល់ទៅដល់ចូលប្រាំប្រកាសសមាគមត្រួតត្រងលទ្ធិប្រជាធិបតេយ្យសមាគមបាទអស់ពីប្រកាសសមាគមគេរំលាយគណៈបកសង្គ្រោះជាតិផ្លាត់ដល់អាមេរិកចលនាសង្គ្រោះជាតិបាទនឹកឃើញថាអញចេញចលនាសង្គ្រោះជាតិច្បាស់ជារបស់អធិជនគេគេលុបពីជាមួយគេគេគ្រប់គ្រងដល់ធ្វើទៅវាអត់ចេញវាអត់បានជាស្អីគេនៅតែគេនិយាយពីគណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិលោកឯងហត់មកនៅគណៈបកសង្គ្រោះជាតិវិញរហូតដល់ខែ2ហើយ2ធ្នូ2018នេះបាទហើយសួរទៀតតើអ្វីៗដែលគាត់បានធ្វើមកនេះលទ្ធផលតាំងពីអាណត្តិទី1អាណត្តិទីមកដល់អាណត្តិទី6អាណត្តិទី6អត់បានចូលបោះឆ្នោតទៀតទោះថាលុយគាត់តែគាត់ប្រមូលបានមកពីនោះមកហើយលុយដែលធ្វើទូទៅនេះព្រះអាទិត្យតែគាត់ប្រមូលបានគាត់តែប្រកាសគេថាបានប្រមាណទេអត់ដែរទេហើយសួរលុយនេះយកទៅណាលុយដែលប្រមូលបានមកអ្វីៗដែលខ្ញុំជំរាបមកពីចំណុចទី1ទី2ទី3មិញណារហូតមកចុងបញ្ចប់សរុបសេចក្តីតើគាត់បានអីជួយប្រទេសជាតិគាត់គុកស្លាប់ហូតចោលស្រុកត្រង់ចំណុចនឹងហើយបានមួយចំណុចទៀតគឺដោយសារឯកឧត្តមគាត់មើលឃើញថាយួនដូចខ្ញុំជំរាបពីថ្ងៃមុនអញ្ចឹងមិនមែនមានខ្មែរមិនមែនមាន16លានអ្នកទេខ្មែរមាន9លានទៅ10លានអ្នកចុះយ៉ាងច្រើនជាទីបំផុតតោះពីនឹងសិតតែយួននឹងអញ្ចឹងទាំងអស់ដែលគេមកនេះដោយសារគាត់ឃើញអាបញ្ហាយួននឹងអញ្ចឹងអន្តរប្រវេសខុសច្បាប់នេះដែលវាចូលមកក្នុងស្រុកខ្មែរនេះវាคล้ายទៅជាប្រទេសដូចទីក្រុងក្រេមៀនៅប្រទេសយូក្រែននោះនិងនៅប្រទេសIvory Coast នៅអាហ្វ្រិកាណោះតោះពេលបោះឆ្នោតទៅអាពួកបរទេសនេះវានៅនឹងច្រើនពេកទៅបោះឆ្នោតទៅចាញ់គេទាំងអស់ទៅជាពួកអាបរទេសនេះមកត្រួតដូចនៅប្រទេសក្រេមៀអញ្ចឹងនៅយូក្រែនអញ្ចឹងនៅទីក្រុងក្រេមៀអញ្ចឹងដែរដូចគ្នាទីក្រេមៀនឹងបាទហើយនៅស្អីនៅអាហ្វ្រិកនោះដូចគ្នាត្រង់ចំណុចនឹងហើយដែលឯកឧត្តមគាត់គិតថាបើគាត់ទុកបណ្ដោយឲ្យពួកនេះធ្វើការតស៊ូតទៅទៀតដោយការបោកប្រាស់
មិនមែនធ្វើដោយវិសុទ្ធចិត្តចេញពីបេះដូងរបស់ខ្លួនឯងហើយទី1គឺបរទេសកាន់តែច្រើនទី1ទៀតចំណុចមួយទៀតសំខាន់ដែរយើងដឹងថាបារាំងស៊ីក៏ដើរតាមមាគាសម្ដេចព្រះបរមនកោដ្ឋសម្ដេចសៀនុហើយយើងមើលលទ្ធផលដូចខ្ញុំសរុបមិញរបស់បារាំងស៊ីអញ្ចឹងខ្ញុំសរុបលទ្ធផលរបស់សម្ដេចសៀនុ8ឆ្នាំ41 49បាត់21ខែ2កោះមិនធម្មតាទេណាឡើងសោយរៀបក្នុងតំណែងសោយរៀប8ឆ្នាំបាត់ពី21ខែ2កោះបាត់រហូតទៅហើយអត់ទាំងប្រដឹងទៅទៅទៀតបើជាប្រមាណលាននេះដែលនៃដែលបាត់នៅលើទឹកដីហ្នឹងដែលយើងអត់បានគិតគូរមិនយើងទេស្ដេចសម័យនោះសម័យរជ្ជកាលព្រះបាទនរោត្តមសីហនុនោះអត់បានគិតគូរកម្ពុជាក្រមជាប្រមាណនេះដី21ខែ2កោះជាប្រមចោះរឿងអីនៅព្រះវិហារធំបាទ4គីឡូជាងមិនក៏ទៅប៉ឹងពីរដងឆែកទាំងពីរដងអញ្ចឹងហើយបានយើងសង្ឃឹមថារឿងអីដីកម្ពុជាក្រមនេះប៉ឹងបានអត់ស្ញាព្រោះយើងមិនទាន់បានធ្វើអីមកថាយើងចាញ់មកពីយើងរហូតដល់ថ្ងៃយើងចាញ់ហ្នឹងដោយសារយើងអត់ដែរបានប៉ឹងឧទាហរណ៍ស្រាប់ហើយតាព្រះវិហារប៉ឹងឈ្នះប្រាំពីរដងឈ្នះពីរដងប៉ឹងម្ដងហើយឈ្នះហើយគេតវ៉ាទៅស្អីទៀតទៅប៉ឹងម្ដងទៀតចាញ់ទៀតហើយសួរតែកម្ពុជាក្រមនេះដែរប៉ឹងអត់ទាន់ដែរប៉ឹងដូច្នេះក៏បានអត់សង្ឃឹមហើយគាត់បានពីគ្រោះជាមួយមេធាវីទាំងអស់ហើយយកប្រទេសខ្មែរវិញបានទេគាត់បានធ្វើជាភាសាទេគាត់និយាយជាមួយ Henry Kissinger ទៀតទោះតែយកបានទេគេប្រាប់ថាធ្វើអញ្ចឹងបានធ្វើអញ្ចឹងឈ្នះហើយពីព្រោះមិនពួកគេរឿងកម្ពុជាក្រមនិងរឿងប្រទេសយួនហ្នឹងគឺមហាអំណាចគេគ្រប់គ្រងគេដឹងរឿងទាំងអស់អញ្ចឹងបានគេយកអារឿងដឹងទាំងអស់ហ្នឹងយកមកដោះស្រាយតាមផ្លូវច្បាប់ត្រង់ចំណុចទាំងប្រមាណនៃគំជំនាញហ្នឹងហើយបានឯកឧត្តមសាស្ត្រាចារ្យគាត់បានចេញមកតកលស្រាប់រស់នៅពេលនេះដោយសារគាត់ឃើញថាបើសិនជាបន្តឲ្យពួកអស់នេះដឹកនាំស្រុកតទៅទៀតយើងនឹងបាត់បូរណភាពទឹកដីអធិបតេយ្យភាពឯករាជ្យទឹកនៅអតសញ្ញាណបាត់អស់ហើយកាលណាបាត់នៅពេលហ្នឹងគឺវាយឺតអស់ហើយយើងធ្វើអីឡើងកើតហើយដើម្បីតែកម្ពុជាក្រមដែលយើងបាត់69ឆ្នាំយើងគឺអ្នកដែលខំតស៊ូណាស់ដែលគាត់តស៊ូតាមមតិតស៊ូអីតាមក្រៅអត់មានការប្រឹងប្រែងដល់ហ្នឹងគឺយើងអត់ទាន់យកមួយបានផងចុះងំបាត់អានេះមួយទៅទៀតបូក21ខែទីកោះបូកនឹង20ប្រមាណខែទីក្រុងរបស់យើងនៅកដាលទៅទៀតវាមកអស់លីងហើយខ្មែរមានស្អីទៅចុះកូនចៅយើងថ្ងៃក្រោយទៅនៅណាទៅទៅយើងរងថ្ងៃហ្នឹងហើយចាំហើយអាចារ្យមកចាំអានេះចោលសៀតមែនទែនមានទឹកដីធំដែរអស់ផលីងអានេះគេជេរគេព្រោះតែឥឡូវឧបមាយើងបាត់ទាំងវិញគេមិនជេរយើងវិញទេហើយជាពិសេសគេជេរណាអាសកលយើងនេះព្រោះយើងឥឡូវនេះបាត់បាំងបាត់បងទឹកដីគឺយើងតែម្ដងសកលយើងទេពលសាស្ត្រក៏ធ្វើខមែនទានោះធ្វើខមែនប៉ុន្តែយើងទទួលខុសត្រូវដែរអញ្ចឹងហើយបានគាត់និយាយដាស់សតិអារម្មណ៍ខ្មែរទាំងអស់គ្នាងើបឡើងចាប់ដៃគ្នាទៅហើយកុំភ័យគណៈបពប្រឆាំងយើងអត់បានទៅដូចជាឡានតាក់មួយទេអាឡានតាក់មួយបានក្តីនិយាយឃើញណាកន្លែងបេនឡានណាកណាមានមនុស្សមកជីព្រៀមរត់ដណ្ដើមគ្នាមកមួយដណ្ដើមមកជីឡាននេះមួយដណ្ដើមជីឡាននោះគ្រប់បែបយ៉ាងយើងរងថ្ងៃយើងដើរតួមិនមែនជាអ្នកដើរតាក់មួយឡានទេយើងគ្រាន់តែជួបប្រាប់ថាអ្នកលោកអញ្ជើញទៅជិះឡានហ្នឹងអាឡានហ្នឹងវាដាច់ការ៉េដាច់កាឡេប្រមាណដងហើយអាអ្នកបើកឡានហ្នឹងបើកលឿនណាស់វាអត់ដឹងអីទេវាបើកទៅជុំកាវាផឹកស្រែស្បឹងជិះទៅតែលោកងាប់កុំជិះទៅជិះឡានណាផ្សេងទៀតទៅឬមួយរោឡានណាផ្សេងទៀតទៅដូចយើងអញ្ចឹងយើងប្រាប់ថាទៅតាមអាផ្លូវនោះវាចាញ់ហើយប្រមាណអាណត្តិមកហើយឥឡូវនឹងរោផ្សេងទៀតទៅព្រោះយើងព្រោះវាចាញ់
ព្រោះយើងប្រាប់ដូចឡានទៀតណាជាកន្លាប់ប៉ុន្តែបើអ្នកឯងចង់ទៅជិះឡានកន្លាប់ងាប់អានេះរឿងរបស់អ្នកឯងតទៅទៀតទៅមិនថាហាមគាត់ទេគឺសិទ្ធិរបស់អ្នកឯងតាប៉ុន្តែគ្រាន់តែយើងប្រាប់ក្នុងនាមជាខ្មែរដូចគ្នាហើយអានេះក្នុងនាមជាខ្មែរទឹកដីរួមទាំងអស់គ្នាយើងត្រូវទទួលខុសត្រូវទាំងគ្នាគេវាធ្វើខុសមកទោះបីតែធ្វើទៅគេយកច្បាប់យកតែបាញ់ចោលប្រមាណជាងចង់ប៉ុន្តែយើងអស់ទឹកដីហើយទៅបាញ់ចោលបានកាយយកអាបាញ់ចោលប្រមាណនេះប្រមាណក្បាលនេះយកទៅធ្វើអត់ផងតែដីនៅមានអត់ព្រមការពារតែការពារតែពេលបាត់ទឹកដីបានយកមនុស្សទៅបាញ់ចោលសងសឹកបានប្រយោជន៍អីអាត្រង់ទៅថ្ងៃយើងត្រូវដោះស្រាយមុននឹងពេលស្រុកខ្មែររបស់យើងវាលុំអាលីយាលុតអាលីយាអញ្ចឹងបានគាត់ចេះតែអំពាវនាវឲ្យអំពាវនាវទៀតហើយអំពាវនាវនេះមិនមែនឲ្យដើរសុំលុយគេដើរមកឲ្យផ្លិតមេដៃខ្លាយទេគាត់អំពាវនាវឲ្យរួមកម្លាំងគ្នាបង្ហាញសត្រូវទៅថាយើងដឹងឬកញ្ចៅរបស់ហ្អែងនេះអញដឹងហើយឥឡូវនេះសម័យនេះឲ្យភ័ញបានទេហើយមកលៀបទឹកដីអញហើយមកយកទឹកដីអញហើយមកដេញប្រជាប្រដ្ឋអញងាប់សពលៀបនេះឲ្យមកធ្វើការក្រៅឲ្យទៅចូលគ្នាឲ្យមកក្នុងដល់ពេលប្រជាប្រដ្ឋអញត្រឡប់វិញអត់មានដីអលីងនៅទាំងអស់អាខាត់ឯងក៏គេដេញតែខាងអត់មានដីនៅងាប់អានឹងហើយតែយើងដឹងហើយយើងឃើញហ្នឹងបានយើងប្រមូលគ្នាខ្មែរងើបឡើងហើយបើខ្មែរបើប៉ុណ្ណឹងនៅលើនឹងយើងនិយាយភាសាអីព្រោះយើងឥឡូវនេះយើងកំពុងនិយាយភាសាខ្មែរបើនិយាយភាសាចិននិយាយភាសាអង់គ្លេសទេលោកខ្មែរក៏សាមមកប៉ុន្តែនិយាយភាសាខ្មែរដែរខ្ញុំជឿថាខ្ញុំនិយាយខ្មែរវាបានទោះបីតែខ្ញុំទៅក្រៅស្រុកខ្ញុំអត់ចេះខ្មែរវា 100% បើខ្ញុំអាចនិយាយបាន 70-80% ដែរវា 20% វាអត់បានគ្រប់ទឹកអានេះនិយាយថាអត់គ្រប់ទឹកខ្ញុំទទួលស្គាល់ព្រោះខ្ញុំចេញទៅយូរហើយប៉ុន្តែខ្ញុំជឿថាអ្វីដែលខ្ញុំនិយាយនេះគឺនិយាយភាសាមួយដែលអាចស្ដាប់គ្នាបានដែរតាអៃដាំក៏គាត់មានភាសាមួយដែលគាត់ទៅនៅស្រុកគេតាំងពីអាយុ3-10ឆ្នាំគាត់នៅគាត់មានភាសាមានភាសាគាត់មាននិយាយបានប៉ុណ្ណឹងទុកជាគ្រាន់បើហើយខ្លះតែដល់តែពីអាយុ3-10ឆ្នាំភ្លេចអស់លីងខ្ញុំមិនចង់ថានាវ៉ាន់ទេណាសុំទោសគប់ឲ្យលីងខ្លួនបាទអរគុណចាស់នាវ៉ាន់ខ្ញុំមានប៉ុណ្្នឹងទេដើម្បីនឹងថ្លែងអំណរគុណបាទដែលបានឲ្យវេទិកាខ្ញុំបានបំភ្លឺនៅចំណុចខ្លះខ្លះចំណុច3ចំណុចហ្នឹងបាទខ្ញុំសុំទុកគុលជូនលើកៅយកៅនេះទៅលោកបងម៉ាក់ហឺនបាទសូមអរគុណចាអរគុណលោកបានបោះបាយល្អណាស់ចាសូមអរគុណសូមបង្កលមីក្រូហ្វូនទៅបងកញ្ញាបងសូមចេញបងអរគុណបងនវ៉ាន់សំណួរក្រោយនេះចានៃផ្នែកកម្ពុជាក្រោមណាចាយល់ឃើញថាឧត្តមក្រុមប្រឹក្សាផ្នែកគឺផ្នែករំដោះជាតិมันមានសមត្ថភាពអាចទៀមទាយុទ្ធដីកម្ពុជាក្រោមឲ្យផ្នែកវិញទេចាសូមនៃលោកពូម៉ាក់ហឺននៃគោរពអញ្ជើញលោកពូម៉ាក់ហឺនចាមេត្តាជួយបកស្រាយបំភ្លឺនៅសំណួរនេះចាអរគុណលោកពូបាទសូមអរគុណហើយក៏សូមអរគុណចំពោះបងប្អូនខ្មែរយើងនៅក្រៅប្រទេសក្នុងប្រទេសដែលបានតាមដានការផ្សាយតាមរយៈសម្លេងស្នាបណ្ដោះពូក្របពូកូនអាស្រ័យខ្មែរសំណួរសូមសំណួរមិញហ្នឹងបានន័យថាវាជាចរិតរបស់ខ្មែរយើងហើយដែលធ្វើឲ្យខ្មែរយើងបានមកដល់ថ្ងៃនេះបានមកដល់ថ្ងៃនេះគឺទទួលរាប់រយពាន់នៃទុក្ខវេទនាមិនថាមិនបានទៅធ្វើពីអង្ការណាខ្ញុំសួរទៅវិញសួរអ្នកសួរទៅវិញណាដែលថាមិនបានហ្នឹងតើទៅធ្វើទៅទៀមទាពីអង្ការណាខ្ញុំចង់រំលឹកខ្មែរសារឆ្មៃឡើងវិញតាក់ទងនឹងសំណួរទី3ដែលក្មួយស្រីបានសួរទៅបងសូរពេជ្រមិញហ្នឹងมันខុសគ្នាទេរបៀបគ្នានឹងវានៅក្នុងកំណត់ហ្នឹងហើយខ្ញុំចង់ដឹងថារឿងដែលគេយកប្រទេសយើងបានគឺយើងនៅវាល្ងងដោយសំណួរដែលសួរខ្ញុំអញ្ចឹងយើងមិនទាន់បានទៅយកផងតែយើងសន្មត់នឹងចិត្តថាมันអាចយកបានទេយើងនិយាយហ្មង
ផលិតផលចង់និយាយមានន័យថាម៉េចបើមិនទាន់ធ្វើផងដឹងថាមិនបានអញ្ចឹងរាល់ថ្ងៃនេះរស់នឹងស្អីអ្នកសួរខ្ញុំមករស់នឹងស្អីរស់នឹងបាយឬរស់នឹងទឹកដែរអត់ទេហើយបើរស់បាយនឹងទឹកហ្នឹងតើអាបាយទឹកហ្នឹងបើហោះចូលឆ្នាំងហ្មងយ៉ាងម៉េចហែងទៅរកយកមកហើយទៅរកបានជាលុយបានជាលុយទៅទិញអង្គយកអង្គយកម្ដំជាបាយបានជាមហោមហាទទួលទៀនរស់សប្ដាហ៍ថ្ងៃហ្នឹងសូមឆ្លើយទៅឲ្យអ្នកសំនួនវិញឲ្យយល់យើងងំគ្នាធ្វើបានមិនបានគឺយើងបានធ្វើយើងធ្វើយើងសង្ឃឹមថាបានបានតែយើងធ្វើវាដោយើងទិញឆ្នោតអញ្ចឹងនៅស្រុកខ្មែរឬបើសិនអ្នកលេងអ្នកសួរសំនួរនៅស្រុកខ្មែរប្រកាសជាធ្លាប់លេងកតុយលេងឬលេងឆ្នោតបើអ្នកឯងមិនទិញទេអ្នកឯងខុសរហូតអ្នកឯងមិនដែលបានរង្វាន់ទេប៉ុន្តែបើអ្នកឯងទិញឆ្នោតមានខុសថ្ងៃណាមួយអាចមានត្រូវត្រីវានៅក្នុងបឹងបើអ្នកឯងនៅផ្ទះត្រីវាមិនហែលក្នុងបឹងចូលឆ្នាំងសឡអ្នកឯងទេវាទោះអ្នកឯងទៅបឹងទៅស្ទូចទៅធ្វើម៉េចទៅរិះគិតថាតើធ្វើវាម៉េចឲ្យបានត្រីមកនេះគំនិតខ្មែរយើងហើយអារស់នៅចាំតាមតធម្មជាតិដែលគេផ្ដល់ឲ្យព្រះបង្កើតមកបានប្រហែលរស់ប៉ុណ្ណឹងភ្លៀងមកក៏មានអង្គបបោទៅបាត់ភ្លៀងទេក៏បបោផុតទឹកទៅទេទៅលុបគំនិតហ្នឹងចោលសំណួរនេះត្រឡប់ទៅក្រោយវិញមុននឹងយើងនាំនេះធ្វើយើងដឹងថាតើយើងមានអំណាចក្នុងការធ្វើយើងមានលទ្ធភាពក្នុងការធ្វើយើងមានសង្ឃឹមច្រើនផ្នែកច្បាប់ទំនាក់ទំនងអ្វីទាំងអស់បានយើងធ្វើវាដូចអ្នកសំណួរសួរខ្ញុំព្រលឹមឡើងបើកជិះម៉ូតូចេញពីផ្ទះទៅផ្សារហ្នឹងសង្ឃឹមថានឹងបានមកទេសង្ឃឹមថាបានហើយបានជិះចេញទៅធ្វើចេញពីផ្ទះពីព្រលឹមឡើងចោលកូនចោលចៅលងាកដាល់ឡប់មកវិញបានលុយបានកាក់យកមកឧបត្ថម្ភជីវិតរស់នៅយើងខ្ញុំទាំងអស់គ្នានេះនាំគ្នារៀបចំធ្វើទៅទៀមទាដីយកកម្ពុជាក្រោមស្រាវជ្រាវរកពីច្បាប់ទម្លាប់អីទាំងអស់អ្វីដែលត្រូវការទំនាក់ទំនងក្នុងការប្តឹងផ្ដាល់ទៀមទាមកវិញយើងមានលទ្ធភាពអស់ហើយបានយើងចេញមកផ្សព្វផ្សាយអ្វីដែលយើងធ្វើនេះមិនត្រឹមតែកម្ពុជាក្រោមទេអ្វីដែលជាសម្បត្តិទ្រព្យរបស់ខ្មែរយើងត្រូវតែទៀមទាយកមកវិញទាំងអស់មិញបងប្អូនសូមអភិជលើកឡើងមកនិយាយដែរហើយបើសិនជាអ្នកកើតកើមិនយល់ទេខេត្តព្រះប្រាសាទព្រះវិហារថៃមកកាន់កាប់ប្រាសាទព្រះវិហាររាប់ទសវត្សរ៍អយុធឆ្នាំ1962យើងប្តឹងយើងផ្ដោតទៅតុលាការឡាអេយើងទទួលបានប្រាសាទព្រះវិហារមកវិញថ្មីថ្មីនេះឆ្នាំ2008ប្តឹងផ្ដោតមកសារទៀតក្រោយពីថៃយកទៅហើយយើងបានមកទៀតរាល់ពេលបណ្ដឹងរបស់យើងសុទ្ធតែឈ្នះអ្វីហេតុអីយើងនាំនេះប្តឹងយកដីកម្ពុជាក្រោមដែលទើបនឹងប្រគល់ឲ្យក្នុងឆ្នាំ1949នេះមិនក៏អ្នកឯងថាយកមិនបានទេឲ្យឆ្លើយមកខ្ញុំវិញមើលបានធ្វើឲ្យនៅនេះចម្លើយខ្ញុំឆ្លើយថាបាទឆ្លើយត្រូវតែធ្វើអឺមលោកហ៊ុនសែនគាត់មានប្រសាសន៍ថាបើសិនតែចង់បានដីកម្ពុជាក្រោមមកវិញលោកត្រាតាយកក្រាមឈូសទៅផងតែក្រាមឈូសដាក់អ្នកណាគេលោកពូខ្ញុំចង់ដឹងត្រង់ហ្នឹងគាត់និយាយនឹងមានន័យត្រឹមត្រូវណាស់ខ្ញុំគាំទ្រពេលដែលខ្ញុំធ្វើពាក្យបណ្ដឹងប្តឹងយុតិកម្មជាក្រមខ្ញុំយកក្តារមកឈូសទៅយកទៅដាក់ហ៊ុនសែនបើមិនចឹងដាក់ស្ដាច់ផែនដីបើដាក់ទូកាក់បានទាំងពីរនឹងដាក់ទាំងពីរព្រោះកាន់កាប់អំណាចរាប់សិបឆ្នាំមកហើយដែលយករឿងមិននិយាយអាខេត្តព្រះវិហារអាដីប្រាសាទព្រះវិហារយើងចេះប្តឹងផ្ដាល់ទៀងទាយកវិថៃហើយចុះអាដីកម្មជាក្រមមិនក៏អាតបល់ពីយកពីអ្នកនៅវាម្បងប្តឹងយកផងអញ្ចឹងប្រាប់ថាឲ្យយើងយកក្តារមកឈូសទៅយកដាក់ពួកវា2នាក់ហ្នឹងឯង
ឃើញថ្ងៃមុនយួនគេហៅយកទៅហើយទេគួរឯពីរនាក់ត្រូវទួខុសត្រូវបាទចម្លើយមានប៉ុណ្ណឹងមានន័យត្រូវតែនាំទៅធ្វើរៀនគិតឆាយថ្មីលៀងខួរក្បាលចេញកុំសួរសំណួរខ្ញុំមិនចង់ប្រហើយសំណួរនេះជាសំណួរអត់ខួរប្រើប៉ុណ្ណឹងចុះមិនទាន់ធ្វើផងដឹងថាមិនបានចុះសួរថាទទួលទានបាយសប្ដាហ៍ថ្ងៃវាធ្លាក់ពីលើមេចូលឆ្នាំឲ្យហ្មងយ៉ាងម៉េចកែងទៅរកដែរយើងទៅប្តឹងសិនទៅជែកវែងញែកគ្នាមកពិភពលោកនេះមានតុលាការយើងមានលុយមានកាក់ដូចយើងផ្សាយមិញណាយើងមានលុយមានកាក់បង់ទៅឲ្យមេធាវីហើយសុំជំរាបឲ្យយល់ដែរធ្វើស្អីក៏ដោយបើគ្មានលុយទេណាគ្មានអាណាគេមកធ្វើខ្ញុំយើងទេព្រោះអ្នកមកដោះស្រាយឲ្យយើងណាគេត្រូវការលុយសម្រាប់រស់ដែរវាដូចនៅស្រុកខ្មែរសប្ដាហ៍ដែរខ្មែរវេទនីសប្ដាហ៍ណាអ្នកក្រដែលក្តីឈ្នះអ្នកមាននេះព្រោះអាអ្នកមានមានលុយវាយកទៅឲ្យឆ្លៃឈ្នួលរបស់អាមេធាវីអាតុលាការមកដល់ពេលនេះឲ្យខ្មែរមានដឹងខ្លួននេះហើយចិត្តទៅបន្ទោសថាអ្នកមាននឹងយើងទៅក្តីក្តាមវាមិនឈ្នះវាមកពីវាមានលុយយើងមិនអត់ថាឥឡូវគេត្រាប់ថាឥឡូវយើងមានលុយនឹងធ្វើហើយវាទាំងមកខ្មោចវាមិនអាចយកបានទេអីចឹងមកបើត្រូវសួរសួរថាប្រាប់ខ្ញុំផងមើលតើធ្វើរមជ្ឈបាយយ៉ាងម៉េចធ្វើយកដីកម្ពុជាក្រោមមកយើងមកវិញបានលោកអ៊ំលោកពូឬក៏ក្រុមអស់លោកអញ្ចឹងមកយើងនឹងពន្យល់ប្រាប់បើថាវាមិនទាន់យល់កុំអាចទាយថាមិនទាន់បានឲ្យនាំទៅធ្វើសិនទៅរៀនសូត្រចាយថ្មីកុំភ្លើពីថ្ងៃកាលដល់ថ្ងៃងក់អត់មិនបានបើនៅឈួតដល់ណាទៀតតាំងពីចិនមកយួនដល់ពេញស្រុកហើយហើយកុំអាណាចេញមកធ្វើអីបើសោះធ្វើមិនកើតមិនធ្វើមិនកើតអ្នកដែលកើតគឺសំរៀងស៊ីនិយាយទៅប៉ះពាល់ទៀតជំនួសវាអត់មានសួរតាក់តងអញ្ចឹងខ្ញុំចង់ឲ្យក្មួយដែលសួរខ្ញុំវិញត្រឡប់ទៅអាសំណួរទី3បន្តិចសុំសុំរីពីតអាសំណួរទី3មើលខ្ញុំឃើញបងសូរ៉ពេជ្រនឹងឆ្លើយមិញហ្នឹងត្រូវមួយចំនួនធំណាស់តែខ្ញុំចង់បញ្ចូលបន្តិចដែរមួយក្មួយដែលសួរសំណួរសុំសុំសួរសំណួរទី3ស្អាតថ្មីមិញសួរមិញចំនួនទី3ហ្នឹងនៃមានចាមានដូចតទៅចាអឺនិយាយគាត់ហ្នឹងចារចានិយាយបានគាត់លើកឡើងថាអៃដុននិយាយបានព្រោះណាហេតុអ្វីបានជាទៅតែចាប់ដើមស្នេហាជាតិក្នុងពេលនេះចុះពីមុនលោកនៅឯណាក្នុងកលៈទេសៈដែលអន្តរជាតិកំពុងដាក់សម្ពាធលើរបបហ៊ុនសែនដោយសារការរំលាយគណៈបក CNRP ហើយចាប់លោកសុខាលោកកែមសុខាដាក់គុកលោកពូចាមានតែប៉ុណ្្នឹងពូអរគុណថាអរគុណថាចំនួននេះបានន័យថាខ្ញុំមិនអោយទោះអោយពីដែរក៏ប៉ុន្តែក៏នៅតែមានកំហុសអញ្ចឹងក៏នៅតែមានកំហុសអញ្ចឹងនេះយើងអាយុ7 8ដល់យើងមិនទាន់មានការងារធ្វើយើងមិនទាន់មានប្រាក់ចំណូលយើងមិនអាចទៅការប្រពន្ធយកកូនគេមកបង្កើតកូនមួយទៀតទេមុននឹងធ្វើអីមួយឲ្យត្រូវស្គាល់ខ្លួនឯងចេតនាត្រឹមត្រូវកលៈទេសៈពេលវេលានឹងត្រូវធ្វើទេធ្វើបានហើយបើឬមិនបានយ៉ាងណាយើងអាចទទួលខុសត្រូវនឹងទង្វើដែលយើងធ្វើទេអានោះមួយទៅវាប៉ះពាល់ក្នុងសង្គមជុំវិញទៅទៀតអ្នកធ្វើនយោបាយគេកំពុងតែផ្ទុះឡើងមនុស្សរាប់លានទៅគាំទ្រមានជំនឿទៅលើនយោបាយនិយាយឲ្យចំមកក្នុងកាលៈទេសៈនោះខ្មែរទាំងអស់ផ្កាប់មុខមានជំនឿទៅលើគណៈបក្សសង្គ្រោះជាតិលក់តាំងពីឆ្កែលក់តាំងពីឆ្វាពីឆ្មាលក់តាំងពីស្វាលក់តាំងពីទូច
បើកាលណាពួកយើងនេះលើកឡើងពួកយើងមិនមែនជាអ្នកនយោបាយទេយើងជាអ្នកធ្វើបដិវត្តតើខ្មែរណាហើយដើរមកចូលជាមួយពួកខ្ញុំដែលធ្វើបដិវត្តពួកគេខ្លាចងាត់គេខ្លាចជាប់គុកដោយគេមិនដឹងថាស្អីទៅបដិវត្តនោះបដិវត្តគាត់តែមានន័យថាផ្លាស់ប្ដូរណាប៉ុន្តែសកម្មភាពដែលធ្វើវាមានហិង្សានិងអហិង្សាវាមានច្បាប់មកយកមកទៀមទាដើម្បីធ្វើការផ្លាស់ប្ដូរប៉ុន្តែអ្នកទាំងអស់គ្នាអត់គិតអារឿងហ្នឹងងប់ផ្កាប់មុខផ្ងាមិនផ្ងាមានជំនឿលើអាធើនយោបាយនយោបាយដល់ហូតចិនចូលពេញមកទីហាននគរទីដល់ថ្ងៃនេះមកនេះខាងពេលនោះយើងមើលទៅយើងអាចធ្វើបានប៉ុន្តែបើយើងចេញធ្វើខ្មែរអត់យល់ទេជេរប្រមាថការពៀនយើងមិនត្រឹមតែយើងចេញកានោះទេឃើញទេគណៈបកសង្គ្រោះជាតិគេរំលាយចោលហើយបានយើងចេញមុខមកធ្វើនៅតែមានអាស្កាប់មុខវិលយើងដាក់ខ្ញុំបានថោះហ្នឹងទេមកដល់ពេលនេះអាគណៈបកសង្គ្រោះជាតិគេរំលាយបាត់សមោលហើយបានពួកយើងងំងើបឡើងក្រៃលោកពួកអាស្កាប់មុខបាត់ងាធ្វើនយោបាយទៅមិនរួចទេអញ្ចឹងត្រូវមកធ្វើបដិវត្តជាមួយអស់លោកនោះវិញព្រោះបដិវត្តនេះគេបានបញ្ចូលហើយអត់មានប្រឆាំងនឹងច្បាប់ជាតិអន្តរជាតិទេបដិវត្តដល់អហិង្សាប៉ិនវានៅតែកាត់មុខអញ្ចឹងឌីលថ្មីយើងគួបសក់ហៅទៅអ្នកឯងជួយធ្វើទៅខ្ញុំគ្មានត្រូវការស្លឹកឆ្នោតអីជាមួយអ្នកឯងនេះខ្ញុំត្រូវដកពួកវាចេញតាមរយៈធ្វើបដិវត្តផ្លូវច្បាប់ប៉ិនតែយើងនិយាយបើអត់យល់ទេវាលឺថាបដិវត្តនឹងអូតបាញ់ទៅរហូតឈាមគ្នាអញ្ចឹងវាមិនហ៊ានលូកលាន់ពាក្យជាមួយទេវាដើរតាមគណៈបកវាចាញ់បោកគេហើយបោកគ្នាគេបោកហើយគេបោកគ្នាគេបោកហើយគេបោកទៀតបោកងាប់តកូនតចៅវានេះអាសំណួរទី3មិញណាយើងមិនអាចចេញមកយើងមើលកាលៈទេសៈពេលវេលាទិដ្ឋភាពចប់បែបយ៉ាងយើងគិតថាអត់មិនអាចចេញមកទេក្នុងពេលនោះទោះបីយើងមានលទ្ធភាពក៏ដោយព្រោះយើងត្រូវការមនុស្សរួមរស់ជាមួយយើងបានយើងធ្វើបានបើយើងធ្វើតែយើងបានមកតើអ្នកណាទៅទៅគ្រប់គ្រងព្រោះរបស់ប្រទេសនេះប្រទេសខ្មែរយើងធ្វើបានមកខ្មែរគ្រប់គ្រងហើយបើខ្មែរបើនៅតែងប់ផ្កាប់មុខជាមួយគណៈបកវាមិនព្រមមកទទួលយកអ្វីដែលវាចង់បានជាមួយយើងនេះវាមិនព្រមមកវាចង់ទៅអាកន្លែងដែលអត់អាកន្លែងដែលអត់អាកន្លែងទៅតែអស់លុយនេះខាតពេលខាតវេលាអញ្ចឹងមកអាគេនិយាយថាផ្កាប់មុខផ្កាប់មុខវាមិនខុសទេជឿណាស់អាទៅអស់លុយហើយអត់បានផលបើអាគេហៅមកមិនអស់លុយអស់កាក់ទេផលនឹងបានមកអ្នកឯងទទួលយកទៅផលហ្នឹងវត្តបើមកវាជាទម្លាប់តាំងតាំងពីនាយពីសម័យខ្ញុំមកមនុស្សខ្មែរយើងមានជំងឺទៅរកតអារុកអរិយអ្នកតាព្រៃភ្នំតោះអាមុតពេទ្យដែលចាក់ឆ្នាំមកបញ្ជូលជាងាប់បើវាទៅមិនទៅទេនឹងអញ្ចឹងហើយអូខេចម្លើយមានប៉ុណ្្នឹងចុះអាចម្លើយទី4មិញខ្ញុំឆ្លើយហើយមែនទេយើងនាំគ្នាធ្វើសំអាងទៅលើច្បាប់ដីកម្ពុជាក្រោមយើងនឹងយកមកបានវិញតាមរយៈយើងមានលុយនឹងបោកជាមួយនឹងច្បាប់ដូចដែលយើងយកបានព្រះវិហារពីឆ្នាំ1902និងឆ្នាំ2008-2009នេះអូខេវាមានន័យអញ្ចឹងយើងធ្វើវាត្រូវតែបានប៉ុន្តែដូចបងសូរពេជ្រមិញក៏លើកដែរស្ដាច់ប្រមាណតមកហើយដែលគេយករឿងដីកម្ពុជាក្រោមយកមកនិយាយទេព្រោះស្ដាច់គេស្ដាច់យួនណាស់សំងាយស្ដាច់យួនប្រពន្ធម៉ែស្ដាច់សំងាយយួនហេតុទៅធ្វើម៉េចទៅយករបស់ដែលយួនយកបានហើយ
អូគេនាំយើងទៅធ្វើអូគេមិនយករឿងមិននិយាយទេខ្ញុំមិនបាច់និយាយមកមនុស្សផ្សេងផ្សេងនិយាយប៉ណ្ណឹងចុះអូខេចម្លើយនេះប៉ណ្ណឹងកុំឲ្យវែងឆ្ងាយចាប្រធានអរគុណចាស់ចាសូមអរគុណលោកពូអញ្ចឹងសូមបងអញ្ជើញបន្តទៀតបងបន្តសំណួរទៀតចាសូមអរគុណអរគុណបងអូនអវ៉ាន់នៃសំណួរចុងក្រោយនេះសួរដោយលោកតារារស្មីចាតើយើងមានលទ្ធភាពការពារអ្វីៗដែលយើងបានរំដោះបានដែរឬទេចាសូមគោរពអញ្ជើញលោកពូមកហឺននៃជួយបំភ្លឺនៅសំណួរហ្នឹងចាអរខ្ញុំទៀតបាទអរគុណមួយបាទណែអាហ្នឹងក៏រៀនសូត្រទាំងអស់គ្នាដែរប៉ុន្តែខ្ញុំមានការពិសោធន៍ខ្លួនខ្ញុំខ្ញុំមានប្រពន្ធមានកូនមកដល់ស្រុកនេះចំជួលផ្ទះគេទៅជួលផ្ទះគេនៅសន្សំលុយសន្សំកាក់មុននឹងខ្ញុំសម្រេចទិញផ្ទះនៅខ្ញុំត្រូវសិក្សាថាតើខ្ញុំថែរក្សាផ្ទះសម្បែងដោយរបៀបណាដើម្បីកុំឲ្យធនាគារវាអស់យកទៅវិញកុំឲ្យចោលវាមកប្លន់កុំឲ្យចោលវាមកលួចត្រូវធ្វើអីខ្លះអ្វីដែលយើងត្រូវការការពារប្រទេសយើងដូចដែលសំណួរមកហ្នឹងប្រទេសនេះមិនមែនប្រទេសរបស់ខ្ញុំម្នាក់ឯងទេប្រទេសខ្មែរគ្រប់រូបអញ្ចឹងយើងរួមទាំងអស់គ្នាបានជាឧត្តមគំរូក្សាខ្មែរជួយខ្មែររំដោះទៀតចិត្តទៅអូខេក្រោមការគ្រប់គ្រងរបស់ឯឧត្តមដាំឆារីគាត់បានរៀបចំផ្នែកខាងលើផ្នែកខាងយោមកនៅក្នុងឧត្តមគំរូក្សាខ្មែរជួយខ្មែររំដោះជាតិរីឯការការពារនឹងធ្វើការអភិវឌ្ឍប្រទេសឲ្យបានរីកចម្រើនតាមប្រជាពលរដ្ឋចង់បានគេបង្កើតថ្នាលបណ្ដុះគ្រាប់ពូជកូនអ្នកស្រែខ្មែរយកអានឹងទៅសិក្សានឹងនយមន័យនៃថ្នាលបណ្ដុះពូជហ្នឹងអាចំណុចហ្នឹងឯងឲ្យយើងនាំគ្នាមកសិក្សារៀនសូត្ររមមធ្យោបាយតាមចំណេះវិជ្ជាដែលយើងមាននាំគ្នាទៅការពារប្រទេសយើងកុំឲ្យគេយកទៅវិញពួកគេយកឲ្យយើងមកសារហើយពីឆ្នាំ1993តកតងនឹងកិច្ចព្រមព្រៀងក្រុងប៉ារីសដែលគេបានបោះឆ្នោតតែផ្ទុយទៅវិញយើងវាអត់បានសិក្សាអាហ្នឹងវាអត់មានថ្នាលបណ្ដុះពូជរកខ្មែរសុទ្ធសុទ្ធយើងយកតែពួកអាសញ្ជាតិ2អាសញ្ជាតិ3អាស្ដាច់មិនចំជាស្ដាច់រាសមិនចំជារាសយកទៅចែកអំណាចគ្នាបំផ្លាញជាតិរហូតដល់សប្ដាហ៍ថ្ងៃហ្នឹងឥឡូវយើងបង្កើតថ្នាលសូមអញ្ជើញបងប្អូនកូនក្មួយទាំងអស់ជាខ្មែរនាំគ្នាមករួមរួមគ្នាសិក្សារៀនសូត្រយកចំណេះវិជ្ជាកម្លាំងពលំយើងទៅការពារនិងដឹកនាំប្រទេសយើងតម្រូវតាមប្រជាពលរដ្ឋយើងចង់បានយើងមានរចនាសម្ព័ន្ធរៀបចំបែបហ្នឹងយើងមានលុយគ្រប់ចប់ក្នុងការធ្វើក្នុងការបម្រើអ្នកដែលចូលមកសិក្សាសិស្សចាស់តើចូលមកដល់របៀបម៉េចចង់ធ្វើអីមានចំណេះវិជ្ជាត្រឹមណាត្រូវបំពេញឲ្យខ្លះដែលខ្លួនខ្វះខាតបើសិនជាមានឆន្ទៈមួយចង់ខ្លាយទៅជាខ្មែរម្នាក់ការពារប្រទេសជាតិសម្រាប់ឲ្យកូនចៅអស់លោកក្រោយៗនេះមិនមែនសម្រាប់មកហឺនទេមកហឺននៅឯនេះទោះបីយកបានក៏មកហឺនមិនទៅវិញដែរមិនយូរមិនឆាប់មកហឺននឹងលីអស់លោកកូនចៅកូនក្មួយគ្រប់គ្នាទៅហើយនឹងឲ្យយល់អញ្ចឹងចម្លើយមានប៉ុណ្ណឹងបាទសូមអរគុណសូមទោសបាទខ្ញុំសូមបន្ថែមបន្តិចខ្ញុំបានជំរាបជូនម្ដងហើយប៉ុន្តែគ្រាន់តែថែមបន្តិចទេព្រោះខ្ញុំជំរាបពីលើមកហើយបាទសំណួរដែលសួរមិញថាយើងអាចការពារបានហ្នឹងគឺថាដូចខ្ញុំបានជំរាបជូនថាយើងឧត្តមគំរូសាខ្មែរជួយខ្មែរនេះយើងមានគោលការណ៍នយោបាយច្បាស់លាស់បានគេថាទី1យើងរៀបចំគម្រោងផែនការចំណាយផ្ដួលរំលំរបបនៃរាជផ្ដាច់ការនិយមគមនីនៅក្នុងប្រទេសយើងបាទហ្នឹងបាទគេថាយើងរំលំផ្ដួលយកបានហើយ
បន្ទាប់យើងយកបានហើយយើងរៀបចំគម្រោងផែនការកម្លាំងដើម្បីការពារនៅអំណាចដែលយើងយកបានហើយធ្វើការគ្រប់គ្រងឲ្យបានជាប់គង់វង្សអាហ្នឹងវាយើងនេះហើយបាទអាទី3នេះបន្ទាប់ពីអាទីអំណាចយើងក្តាប់ជាប់ហើយយើងរៀបកាន់កាប់ជាប់ហើយយើងទៅរៀបចំផែនការចំណាយដើម្បីអភិវឌ្ឍប្រទេសជាតិអញ្ចឹងអ្វីដែលបងមកហិនមានប្រសាមិញទេវាចូលទៅក្នុងអាគម្រោងគោលនយោបាយយើងអស់ហើយយើងបានគិតគូរអស់ហើយត្រង់ឡើងហ្នឹងហើយដែលយើងបានជ្រាបថាមុនយើងចូលទៅដល់ទៅធ្វើនយោបាយប្រទេសជាតិគាត់ទៅយើងរៀបចំអានេះអស់បើមិនទាន់បានរៀបចំទេយើងចូលទៅដល់ដូចជាជំរាបអញ្ចឹងអាជន់កម្មចារាបើជន់ទី1ឡើងទៅអាទី5អាទី10មិញថាអាចមកវិញមកបាទដូចជាដែលឡើងកម្មចារាតាមកម្មចារារៀបចំឲ្យគ្រប់គ្រាន់ទាំងអស់ពេលដែលគ្រប់គ្រាន់រួចទៅហើយអាការចូលទៅធ្វើនេះដូចរបបមានប្រសាទជាងក្រុម300គេរៀបចំឲ្យខាងលើឧត្តមក្រុមប្រសាទគណៈកម្មការក្រុម300នោះគេរៀបចំដោយសារយើងចំណាយលុយឲ្យគេផលប្រយោជន៍គេដើម្បីគេទៅជួយយកប្រទេសជាតិយើងមកឲ្យយើងបានបន្ទាប់មកគឺរឿងរបស់យើងអញ្ចឹងបានឯកឧត្តមក៏គិតថាបើសិនជាយើងធ្វើតែមិនស្រួលទេដល់ពេលគេយកឲ្យបានយើងអានេះធ្វើគេវាដឹងតែវាយកឈ្នះហើយបើមិនអញ្ចឹងវាមិនបានលុយដូចជាយកគិតគូឆ្លាប់ប្រមាណមិនបានគិតគូទេអានេះវាយកឲ្យប៉ុន្តែយើងត្រូវយើងជាខ្មែរនេះយើងត្រូវគិតខ្លួនយើងដូចជារបស់មានប្រសាមិនអញ្ចឹងយើងខ្មែរនគររបស់ខ្មែរទាំងអស់គ្នាមិនមែនបងឯកឧត្តមរេឆាត់ដាំរបស់ខ្ញុំរបស់របស់មហិនក្រុមការងារយើងប្រមាណនេះទេរាប់រយនាក់ហ្នឹងទេបងមើលយ៉ាងទៅវានគរមួយទាំងមូលកសាងម្នាក់ឯងវិញកើតអត់ដូចគុំយកគំនិតមកថាទេចាំមើលចាំមើលសិនចាំមើលសិនទៅគាត់ទៅចូលរួមទាំងអស់គ្នាកសាងប្រទេសទាំងអស់គ្នានគរទាំងអស់គ្នាតាមិនក៏មិនព្រមចូលរួមហើយសួរថារឿងអីចូលរួមនេះសួរថាលោកទៅចូលរួមមកជាមួយយើងហាត់បងឯកន្លែងណាមិនមែនខ្ញុំកំពុងតែពៀវសូមឲ្យគេមកចូលទេព្រោះខ្ញុំគ្រាន់តែយកទៅគិតពិចារណាទៅយើងមានទាំងអស់គ្រប់បែបយ៉ាងទាំងអស់ហើយតើឡាត់មានសមត្ថភាពមានលទ្ធភាពមានទំនាក់ទំនងទូតមានខាងយោធាមានអីទាំងអស់អត់មានសុំអីទាំងអស់សុំតែការគ្រប់គ្រងចាប់ដៃគ្នាទៅប៉ុណ្ណឹងបើតែធ្វើប៉ុណ្ណឹងមិនកើតយើងថាស្ដាយហាជាតិមិនខាតបាទបាទខ្ញុំក៏សុំតែតិចដែរបើថាតិចរំលឹកកូនខ្មែរទាំងអស់ពីចំថ្ងៃនេះឲ្យស្គាល់ខ្លួនឯងថាជានរណាបើយើងជាមនុស្សកុំសង្ឃឹមគេយកឲ្យយើងហើយចង់ឲ្យគេនៅការពារយើងទៀតយ៉ាងម៉េចតើយើងជាមនុស្សឬយើងជាសត្វបើតោះយើងជាសត្វបានយើងត្រូវការមនុស្សឲ្យបាយយើងបើដូចឆ្កែឆ្មាដែលយើងចិញ្ចឹមវាទៅរកស៊ីណាបើតោះយើងជាមនុស្សនោះឲ្យទៅវាហើយបើយើងជាមនុស្សសង្ឃឹមតែលើគេសង្ឃឹមលើគេគេយកបានឲ្យហើយមកសួរពីរឿងយើងការពារបានទេខ្ញុំឆ្លើយថាប្អូនឯងក្មួយឯងខ្ញុំអ្នកដតីគ្រប់គ្នាយើងជាខ្មែរនាំអ្នកគិតគូររមជ្ឈបាយរកម្លាំងការពារប្រទេសរបស់យើងសម្រាប់កូនចៅយើងកុំយកគំនិតមួយសង្ឃឹមប៉ិនសង្ឃឹមទេវតាគេមានសិទ្ធិប្រៃប្រពន្ធកូនចៅប្រទេសជាតិរបស់គេដែរដោះអាគំនិតនឹងចេញសូមបន្ថែមដល់ប៉ុណ្ណឹងអរគុណអរគុណលោកពូហើយនិងអរគុណអឹមលោកពូសុរពេជ្រដាចាទាំងខ្ញុំសូមអឹមសួរសំណួរទៅបងប្អូនយើងទាំងអស់គ្នាតើមានមានអ្វីនឹងបន្ថែមទៀតទេចាសូមអញ្ជើញលោកពូមហើនិងលោកសុរពេជ្រចាខ្ញុំមានទេទេអរគុណដែរបងខ្ញុំព្រោះម៉ោងយើងក៏ច្រើនដែរពីម៉ោង4ឥឡូវវា2ម៉ោងកន្លះល្មមហ្មងឯងចាំត្រូវបញ្ហាដែរយើងមានរឿងច្រើនទៅយើងចាំមើលយើងផ្សាយប៉ុណ្ណឹងទៅមាន comment អីមកទៀត comment ណាទៅដែលយើងមិនទាន់បានឆ្លើយយើងនឹងឡើងយកមកឆ្លើយជូនសប្តាហ៍ក្រោយមិនអញ្ចឹងទេចាចាលោកពូតាបាទចាំត្រូវហើយព្រោះយើងរៀបចំរួចហើយសូមជម្រាបបងប្អូនទស្សនិកជនឬក៏បងប្អូនអ្នកស្ដាប់ទូទាំងពិភពលោកហ្នឹងសំឡេងថ្នាលបណ្ដោះគ្រាប់ពូជកូនស្រែខ្មែរនឹងឡាយរៀងរាល់ថ្ងៃសៅរ៍
វេលាម៉ោង4ល្ងាចម៉ោងនៅសហរដ្ឋអាមេរិកឬម៉ោងនៅកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកអ្នកសូមឲ្យតាមដានហើយមានចម្ងល់មានសំណួរអីសូមអញ្ជើញសួរមកចុះយើងនឹងជ្រើសរើសឲ្យរាល់មនុស្សដែលយល់ដឹងច្បាស់ក្នុងរឿងហ្នឹងពន្យល់ឲ្យបងប្អូនបានយល់ហើយសូមតាំងចិត្តគឺថានាំគ្នាកែពីថ្ងៃទៅគិតថាយើងជាមនុស្សមិនមែនជាសត្វទេអាចិនអាយួនមកយកទឹកដីយើងសពថ្ងៃហ្នឹងក៏វាជាមនុស្សដែរវាមិនមែនវាមានជើងដៃ3 4ខួរក្បាល2ត្រឡោកទេមួយត្រឡោកដូចគ្នាអ្វីដែលគ្រោះថ្នាក់សពថ្ងៃមកពីយើងហ្នឹងមានខួរក្បាលប៉ុន្តែយើងអត់ប្រើយើងបកគលខ្លួនយើងឲ្យបកគលម្នាក់ដឹកនាំតាមតែអំពើចិត្តដឹងតែស្មិចភ្នែកដើរទៅរមោះដើរក្រុមកូនអាចគេក៏ដើរដែរ20 30ឆ្នាំខ្ញុំមិនចង់និយាយរំលឹកអីមកវានៅលើដៃយើងទាំងអស់ខ្ញុំចូលទៅគណៈបក្សសង្គ្រោះជាតិ5ឆ្នាំស្មើនឹងមនុស្សចូលធ្វើនយោបាយស្រុកខ្មែរបច្ចុប្បន្ននេះ35ឆ្នាំមិនមែន25ឆ្នាំទេ35ឆ្នាំចាប់តាំងពី1993មកពី79 80ម៉ោនគឺវាម៉ត់អស់ហ្មងដឹងថាស្អីទៅខ្មែរនោះខ្មែរមានឆន្ទៈមានកម្រិតយ៉ាងម៉េចសក់បែបយ៉ាងគឺថាផ្ដេកផ្ដួលរមូលផ្សំក្រិចខ្មែររស់នៅតាមធម្មជាតិដែលបានផ្ដល់ឲ្យបើគេមិនឲ្យទេក៏ទ្រាំអត់ទៅនេះគំនិតខ្មែរມັນមើលគំនិតចិនយួនទេមែនរបៀបខ្មែរយើងគេធ្វើស្រែធ្វើស្រូវគេដើរទៅត្រុកខ្លាចកែលោអត់ទឹកខ្លាចកែលោស្មៅវារុកស្រូវខ្មែរធ្វើស្រែរួយហើយអង្គុយមើលស្រូវដុះអញ្ចឹងហ៎អញ្ចឹងហើយឥឡូវឃើញកែប្រែខ្លះហ៎ខ្មែរខ្លះចេះកាប់ចេះគាស់មានម្ទេសមានសេក្រីនៅក្បែរផ្ទះហើយណាដាំកំប៉ុងដាំអីទៅផ្ទះថ្មណាពីរដើមអត់ទេផនមកមានកំណត់ដល់មានមេមន់ពីរកកាយហើយពេញដីនោះលលឹងអស់ហើយលបងហើយមិនដាំនឹងមកពីអាមន់ហ្នឹងព្រោះខ្លួនត្រូវការចិញ្ចឹមមន់វាបានតងកាលណាដាំដំណាំមន់វាទៅកាយប៉ុន្តែមិនព្រមរកអាមេឈើមេអីហ្នឹងចាំងចាល់គេហៅចាល់ធ្វើស៊ុំក្របអាដំណាំហ្នឹងកុំឲ្យមន់វាកាយអត់ធ្វើដេកមើលល្មមអូកាយស្ទះជិលដាំមកទេមន់កាយអស់ទៀតហ៎តែនិយាយទៅវាអាយអូខេតែខ្ញុំយល់ថាជនបរទេសដូចយួនហើយនឹងចិត្តដែលគេខ្លាចបំផុតគេខ្លាចខ្មែររួមដៃគ្នាលោកពូអូបាទជាខ្មែរយើងរួមដៃគ្នាពួកវាអត់អាចរត់រួចទេចាលោកពូបាទតោះនឹងឯងដែលខ្ញុំនិយាយមិញហ្នឹងបើខ្មែរយើងរួមដៃគ្នាវាមានកើតឡើងម្ដងហើយមុនបារាំងចូលមកធ្វើអាណានិគមយើងនោះណាប្រទេសខ្មែរយើងទៅថៃហើយនឹងយួននឹងយកហ្មងយកទាំងអស់ចាឯខ្មែរពេលនោះខ្មែរយើងនៅប្រហែលជា2លានអ្នកជាងដែរនាំគ្នាលើកខ្វែវលើកកបិតដេញកាប់មកសម័យនោះមិនទាន់មានកភ្លើងទេណាឃើញទេកាត់តែតបយកប្រទេសវិញតបបានរួមរួមគ្នាឥឡូវនោះវារួមរួមមិនកើតដោយសារថាអាការយល់ដឹងហ្នឹងវាមានជំនឿទៅលើតែគណៈបកនយោបាយហើយខ្ញុំពន្យល់ឲ្យការធ្វើគណៈបកនយោបាយទៅយកអំណាចបានតាមរយៈស្លឹកឆ្នោតស្លឹកឆ្នោតបើបានហើយវាត្រូវដើរតាមរដ្ឋធម្មនុញ្ញដែលយួនបង្កើតឲ្យអំណាចទាំងឡាយកំពូលបំផុតហ្នឹងគឺស្ដេចផែនដីជាស្ដេចយួនអញ្ចឹងបើយើងបានអំណាចនៅកៅអីនាយករដ្ឋមន្ត្រីសួរថាអ្នកឯងដឹកនាំប្រទេសមិនឲ្យខុសពីច្បាប់ដែលលោកសំនៅស៊ីក៏ដឹងដែររឿងអស់ហ្នឹងគាត់កែទាំងច្បាប់ហ្នឹង56ផងវាមិននៅដដែលបានឲ្យយើងសម្រាប់ថាធ្វើបដិវត្តឈូសចោលហ្មង
ដកចោលទាំងអស់រៀបចំថ្មីដូចបូនសូរពេជ្រមានប្រសាសូម្បីតែលុយក៏ថ្មីប៉ាសពតក៏ថ្មីរដ្ឋធម្មនុញ្ញក៏ថ្មីអត់មានស្ដេចផែនដីទេកូនខ្មែរទាំងអស់អ្នកណាមានសមត្ថភាពធ្វើអីមួយអង្គុយធ្វើកន្លែងហ្នឹងអត់ត្រូវចាក់ 50,000 ទេលោកពូទេមកមិនដឹងប្រមាណនេះយើងចាំមើលយើងកាត់បន្ថយអញ្ចឹងទៅបាទអត់ត្រូវចាក់ 50,000 លុយទេអត់មានត្រូវចាក់ 50,000 ទេអត់ទេអត់ត្រូវការទេមិនត្រូវការពួកអីបើតាមខ្ញុំមិនដឹងបើយើងចង់ធ្វើតំណាងរាស្ត្រទៅបោះឆ្នោតនីមួយៗយើងត្រូវមាន 50,000 ណាលោកពូបាទបាទអាហ្នឹងវាជារចនាសម្ព័ន្ធរបស់ប្រធានគណៈបកនយោបាយអាធ្វើមិនឈ្នះដោយសារអា structure ហ្នឹងគេរៀបចំមកអញ្ចឹងឥឡូវអមថាយើងនិយាយចំមកសំរៀងស៊ីនឹងហ៊ុនសែនអាមួយវាសុខចិត្តអញយកអាឈ្នះហើយយកអាឈ្នះ5ឆ្នាំណាអញយកអាចាញ់អាចាញ់អាណាចង់ធ្វើតំណាងរាស125ក៏អីគុណឥឡូវពី30,000ដល់50,000វាយថា40,000ចុះ40,000គុណ125អានឹងខាងសំរៀងស៊ីប៉ុន្តែដល់លទ្ធផលឆ្នោតវាចាញ់អញ្ចឹងហ៊ុនសែនអ្នកឈ្នះឈ្នះដឹកនាំលក់ឈើលក់អីខ្លះហ្នឹងហើយយកលុយដែលហើយរកបានលក់ឈើលក់ខ្សាច់អញរកលុយបានពីអាតំណាងរាស្ត្រនឹងធ្វើការឃោសនាមកក្រៅប្រទេសអញគាត់មកសហរដ្ឋអាមេរិក50រដ្ឋនេះចូលថា6រដ្ឋមករដ្ឋ15,630ត្រូវបាន30,000លក់ទៅវិញ3ខែក្រោយមកម្ដងទៀតអាចិតអស់អានេះនិយាយឯចឹងនៅអូស្ត្រាលីនៅបារាំងនៅឯណាណៃអញ្ចឹងពីរនេះគេចាយអាមួយយកឈ្នះអាមួយយកចាញ់លុយបានដូចគ្នាអាចាញ់ប្រសើរទៀតអត់មានណាជេអាឈ្នះនោះបើក Facebook មើលចុះបើកឡើងជេជេឡើងសិលៀងភ្នែកអស់ហើយឃើញទេវាទៅអញ្ចឹងមិនមិនសិក្សាអីបើសិក្សាប៉ុណ្ណឹងនោះធ្វើឲ្យងប់បើចេះឈ្នះជាមួយអាពីរទៀតណាអានាមិនឆាតទេជាប់គុកដោយកម្មសខាចឹងមុនគ្រូចេញយកអីទៅដោះឲ្យចេញមកបើរឿងបដាទៅអញ្ចឹងនេះណាហេនិយាយទៅចំចំពេកប៉ុន្តែមិនចំមនុស្សអត់យល់ចំទោះអូខេទៅប៉ណ្ណឹងចោះខ្ញុំប៉ណ្ណឹងចោះបានអរគុណច្រើនបាទចំសួរលពូបន្តិចមុននឹងបញ្ចប់លពូណាលពូមកក្រែងលើគេនៅសង្ឃឹមលើអាច្បាប់ជាធិបតី HR 57 54ដែលគេនឹងដាក់ទៅចូលសារជាថ្មីនៅខែ1នេះទៅដល់ President ណាតែគេនៅសង្ឃឹមអាហ្នឹងឯងបាទអាយខ្ញុំមិនដឹងដែរប៉ុន្តែយើងសិក្សាពីអាច្បាប់ហ្នឹងតើវាជួយអីឲ្យបានខ្លះច្បាប់ហ្នឹងបើតាមខ្ញុំយល់នៅពេលបោះឆ្នោតឈ្នះហើយបើគេមិនអោយបើគេមិនអោយអាច្បាប់នឹងវាយកទៅប្រើពីអន្តរជាតិគេយកអំណាចនឹងយកមកអោយយើងប៉ុន្តែអាការដឹកនាំយើងត្រូវដឹកនាំតាមរដ្ឋធម្មនុញ្ញដែលបានចែងមកដើរតាមផ្លូវគេយើងបានអំណាចបានតែកៅអីរបស់អតីតនេតំណាងរាជនិងកៅអីនាយករដ្ឋមន្ត្រីហើយចោះអាតំណែងរបស់អតីតនេស្ថាប័នឬក៏ក្រសួងមួយមួយនោះយើងនិយាយក្រសួងយោធានិងក្រសួងសន្តិសុខក្រសួងដែលមានអាវុធសួរថាណាតកម្មហើយបើគេមិនអោយអាហ្នឹងឯងដែលខ្មែរហ្នឹងតែលពូមានភាសាថាផ្កាប់មុខហ្នឹងមានន័យថាមុខវាអត់យល់ពីរឿងអត់ណាគេសង្ឃឹមតែលើច្បាប់ហ្នឹងគេថាបើច្បាប់ហ្នឹងអនុវត្តគេសង្ឃឹមលើច្បាប់ហ្នឹងដែលអាចគៀបសង្កត់
រដ្ឋាភិបាលរបស់ហ៊ុនសែនប៉ុន្តែគេអត់បាននឹកថាទោះបីបើបានរហូតដល់បោះឆ្នោតម្ដងទៀតក៏នៅតែរើមិនរួចគេអត់មើលឃើញកន្លែងនោះបាទបាទគេមើលអត់ឃើញអញ្ចឹងហ្នឹងថាវានៅខ្វះខាតនៃការយល់ដឹងជាពិសេសតាក់ទងនឹងរចនាសម្ព័ន្ធនៃការគ្រប់គ្រងប្រទេសយើងនោះចាយើងអត់សិក្សាពីអាហ្នឹងអានីតិអាដែងបញ្ញត្តិនោះធ្វើអីទៅនីតិប្រណិប័តធ្វើអីទៅតុលាការធ្វើអីទៅសពថ្ងៃវាមាននីតិ3មែនប៉ុន្តែនៅក្នុងរបបហ៊ុនសែនសពថ្ងៃណាគេហាមិនអោយប្រើពាក្យរបបហ៊ុនសែនប៉ុន្តែខ្ញុំប្រើរបបអាម៉ូអូខេអាតុលាការក៏ក្រោមអាម៉ូអាតំណាងរាស្ត្រសភានោះក៏ប្រទេសបញ្ញត្តិនោះក៏ក្រោមអាម៉ូស្អីៗនៅលើអាម៉ូហ្នឹងប៉ុន្តែយើងចាប់ប្រកាន់វាវាចាប់មនុស្សដាក់គុកវាអត់មានសារក្រមពីតុលាការទៅអោយកាត់ចាប់ក្រុមសុខាទាំងកដាយុគដល់ពេលយកទៅសួរចម្លើយសពបែបយ៉ាងចង់ស្មើសុំដោះលែងក្រុមសុខាមកវិញអាហ្នឹងមិនមែនរឿងអញទេរឿងតុលាការហើយចាក់អាស្មាណាទៅចាប់មកតុលាការទៅចាប់ដែរបើតុលាការចាប់ពីណាសារក្រមតែច្បាប់តុលាការណាទៅចាប់មនុស្សកដាអត្រាខ្មែរមានបានគិតរឿងហ្នឹងទេចាតែនាំទៅផ្កាប់មុខទៅទៀមទាឈ្នះចាញ់មើលហ៊ុនសែនរឿងស្រាប់ចោលខ្ញុំសពថ្ងៃនេះឈប់ឲ្យខ្មែរជុំនិយាយថាកុំទៅទាស់ជាមួយហ៊ុនសែនព្រោះហ៊ុនសែនបានប្រាប់យើងគ្រប់គ្នាហើយថាគាត់ជាអាយ៉ងហើយបើយើងទៅទាស់មួយអាយ៉ងទៅយើងអាយ៉ងដែរទៅទាស់ជាមួយមេអាយ៉ងអញ្ចឹងមកខ្ញុំគាំទ្រដាំឆារីព្រោះដាំឆារីទាស់ជាមួយចិនយកចិនចេញយកយួនចេញចាំយ៉ងណាណាមួយញាក់យើងចូលទៅញាក់វាមកជើងបើជើងទម្លាក់ទឹកលើហើយអាបុព្វហេតុផ្កាប់មុខនឹងមកពីអីមួយទៀតលពូគឺមកគេនៅយកឆ្លៀតយកអាកាសដើម្បីពុករលួយដើម្បីសំទ្រាប់គេបាទហ្នឹងតែជារឹសស្អុយដែលធ្វើឲ្យគេងើបមុខអត់រួចហ្នឹងវាមានកតាច្រើនណាស់វាបាទសំទោសវាមានកតាច្រើនណាស់ក្នុងសង្គមខ្មែរយើងនៅក្រៅប្រទេសក៏ខិតក្នុងការល្ងិតល្ងងដែរយល់មិនដល់អ្នកខ្លះមានដីតែមួយរៃទេដីមួយរៃបើប៉ុន្មាន40ម៉ែត្រ4ជ្រុងអូខេសពថ្ងៃហ្នឹងគឺថាមិនហ៊ានទេបើហ៊ានប្រឆាំងហ៊ានចេញមុខធ្វើអីមួយប្រឆាំងនឹងរបបហ៊ុនសែនខ្លាចខ្លួនឯងនោះអស់ដីអា40ម៉ែត្រ4ជ្រុងខ្ញុំសួរទៅវិញខ្មែរអត់បានបាទទៅស្រុកខ្មែរបានព្រោះមានដីអាទៅនោះដោយសារមានដី40ម៉ែត្រ4ជ្រុងមួយរៃហ្នឹងឧទាហរណ៍ខ្ញុំចង់និយាយថាដែលឃើញអ្នកណាគេទិញហើយគេរែកយកទៅនេះគេលួចដីយើងហើយរែកយកទៅនេះដីវានៅតែជាដីខ្ញុំចង់និយាយថាខ្ញុំមានផ្ទះមួយធំណានៅភ្នំពេញលោកសូរ៉ពេជ្រប្រហែលស្គាល់មួយក្មួយក្រោយមិនស្គាល់ទេនៅអាខាងលិចអាដែងណែព្រះអង្គនឹងចេញនឹងចោមកអត់នៅពេញចេញចោមអីនេះចេញចឹងទៀតបងដងកោបងដងកោបាទចេញចោមបងដងកោអាលបងថ្មពាត់ជុំវិញមកជុំមកហើយកន្លះគីឡូ4ជុំណាផ្ទះខ្ញុំហ្នឹងប៉ុន្តែបច្ចុប្បន្នអាណាយកអីយកទៅដីវានៅដីគ្មានអាណាមកទិញដីហើយលើកលើកដីទៅរួចទេហើយយកអីយកសិនប្រយ័ត្នតែអញយកវិញបានណាអញយកទាំងអស់ប្រមោដីបាត់អស់ចេះទៅវិញទៅមិនចាំមួយអីណែឡាមែនខ្ញុំខ្លាចតែគេលក់ហើយគេជីកទៅតែបងអស់ណាបើថាយកនៅហ្នឹងគេអូខេយ៉ៃយកសិនណាប្រដអសិនសិន
តាបានដៃអញវិញអញយកទាំងអស់មិនចឹងហ៎ខ្ញុំជាតកាសណាអាណាឈ្នះអានឹងគុកក្រងនិយាយមួយច្បាប់មួយពួកឯងអត់និយាយកើតទេមិនអាចនិយាយច្បាប់មួយពួកឯងកើតទេអូខេប៉ណ្ណឹងចុះខ្ញុំសូមទោសបាទខ្ញុំសូមថែមបន្តិចទេតែហើយនឹងយើងបញ្ចប់ណាបាទចង់និយាយថាគេនិយាយអូនីដាមិនចង់និយាយសារថាគេអាងទៅលើច្បាប់អមេរិកាំងគេដាក់ដើម្បីឲ្យគេទៅដូចស្ញេណាបាទខ្ញុំសួរទៅវិញឧបមាថាច្បាប់គេធ្វើស្ញេហើយអាតែអត់ព្រមមិនបាននិយាយថាអាតែអត់ព្រមមិនមែនហ៊ុនសែនអត់ព្រមទេចិននឹងយល់ទៅអត់ព្រមចិនយល់អត់ព្រមចិនយល់ទៅអត់ព្រមវាអត់ឲ្យធ្វើអីវាឥឡូវនឹងស្ទួយវាអញ្ចឹងបានឯងដល់មានប្រសាសន៍គាត់ថាដកអានោះមុនគេគាត់ទៅដកអានោះមុនគេអាពីរហ្នឹងបាទអាផ្សេងនេះវាស្រួលហ្នឹងសាដោយដោយទៅលោកបងមកហ៊ុនមានប្រសាសន៍ហ្នឹងហ៊ុនសែនគាត់តាមប្រកាសគាត់ថាខ្ញុំនិយាយត្រង់ទៅត្រង់មកខ្ញុំអាយ៉ងញ៉ាយ៉ងបាទចាំទៅគាត់និយាយច្បាស់និយាយត្រង់ទៅត្រង់មកខ្ញុំអាយ៉ងបាទគាត់ប្រកាសថាគាត់អាយ៉ងគាត់អត់ខុសតាមពិតទៅយើងទៅភ្លឺគ្រប់គ្នាដោយគាត់ទៅរកអត់គ្នាយ៉ាងរ៉ាំងស៊ីគាត់និយាយថាគាត់ដើរតាមនយោបាយរបស់មេគីរបស់ស្ដេចសៀនុយើងដឹងថាអ្វីដែលសៀនុគាត់ធ្វើមកសិតតែអវិជ្ជមានទៅអស់បាត់បង់ទឹកដីស្អីស្អីយកយួនមកពេញស្រុកយកឲ្យដល់រហូតដល់តែថាដំណាក់ស្អីតំណាងរាជដកស្គីទុកចិត្តឆ្នាំ1970ហ្នឹងគេដោយសារស្ដេចសៀនុយកយួនមកដាក់ពេញស្រុកពេញទៅដីបាននេះដកបាទអានេះគេថាយើងចង់គេដើរតាមដូចជាគេប្រាប់គេប្រាប់គេឲ្យថាគេដើរអាផ្លូវខុសបាទយើងនឹងមុខមុខផ្កាមុខទៅដើរតាមគេអាផ្លូវខុសដែរបាទអរអរសៀនុមកដល់ហ៊ុនសែនទៀតដែរហ៊ុនសែនតែខ្ញុំអាយ៉ងយួននិយាយត្រង់ទៅត្រង់មកបាទខ្ញុំអាយ៉ងយួនងំនេះទាំងហែទៅតាមអាយ៉ងយួនទៅទៀតបាទមិនទេប៉ុន្តែអាយ៉ងគាត់ឃើញអញ្ចឹងគាត់ថាអាមួយគាត់អាយ៉ងអានោះគាត់អាយ៉ងដូចគ្នាដូច្នេះបាទដកមេអាយ៉ងអញ្ចឹងបាទយួននឹងយួនអញ្ចឹងអានោះហ្នឹងគាត់ដើរយុទ្ធសាស្ត្ររងឯងបាទគេដូចថាគាត់អាយ៉ងយួនគាត់អាយ៉ងចិននេះគាត់ម្ចាស់នគរអរឡៃនឹងបាទវាឡើងខ្ញុំសួរទៀតដូចថាឥឡូវចូលទៅបោះឆ្នោតដោយលោកបងមហិនមានប្រសាសន៍ចឹងគេចូលទៅបោះឆ្នោតបើសិនគេឈ្នះក៏គេនៅក្រុមកម្ចាស់របស់អាយុនអចិន្ត្រៃយ៍អាយុនអចិន្ត្រៃយ៍ជាពលានអ្នកមនុស្សហើយអាចិន្ត្រៃយ៍រាប់សិបនាងហើយគេមកធ្វើវិនិយោគពេញទឹកបីរឿងឯងគេឲ្យអាអ្នកស្នេហាជាទៅដេញក្បាលគេចេញខ្ញុំជម្រាបពីមុនហើយថាយួនតែគេបញ្ជូនបញ្ជាប្រកគេ6 7លានអ្នក8លានអ្នកមកហ្នឹងគេបានគេថានឹងហើយជាគេមរតករបស់អ្នកឯងនេះរដ្ឋាភិបាលយួនបង្ចែកទឹកដីឲ្យអ្នកឯងហើយការពារជាប់ទៅប្រយ័ត្នតែការពារមិនជាប់គេដេញក្បាលវិញអ្នកឯងត្រឡប់មកស្រុកយួនអត់មានដីទេណាដូចជាឡាំប៉ានៅកន្លែងហ្នឹងទៅអានេះហើយយើងត្រូវយួនបាទវិញឧបមាថាឥឡូវនឹងពួកនឹងវាចេះតែអាណត្តិអាណត្តិច្បាប់គេធ្វើឲ្យរាប់សិបឆ្នាំមកហើយដីចាំឲ្យតែគេចេញច្បាប់ព្រោះចាំមើលអត់តែគេចាំអូចាំមើលប៉ុន្តែអត់តែយកច្បាប់គេតែគេធ្វើឲ្យយើងណាយកតែដឹងយកទៅមេធាវីទៅយកអីដើម្បីតទល់អត់មានទេដេកចាំច្បាប់អូចាំមើលមើលច្បាប់តែគេថាអាមេរិកគេធ្វើឲ្យគ្រប់គ្នាអញ្ចឹងអូអាមេរិកគេធ្វើឲ្យអាមេរិកធ្វើអឺរ៉ុបគេធ្វើឲ្យទីជិតគេធ្វើឲ្យគេធ្វើដើម្បីផលប្រយោជន៍គេធ្វើនឹងគ្រាន់តែជាភាសាទូទេគេគិតពីផលប្រយោជន៍គេបើគេធ្វើខ្លាំងទៅផលប្រយោជន៍ខូចផលប្រយោជន៍គេក៏អត់ធ្វើទេគេធ្វើឲ្យយើងសុខចិត្តក៏បានថាយើងជាសមាជិកអង្គការសហប្រជាជាតិដែរយើងអត់ធ្វើគេអត់ធ្វើអីបាទយើងបែរយើងវិញយើងអត់ទៅពឹងគេដល់ច្បាប់ឲ្យខ្មែរទាំងអស់គ្នាយល់ឯឧត្តមក៏ត្រូវការតែមួយដែលលោកបងមកហឹងមានសំចង់ឲ្យឃើញថាខ្មែរសាមគ្គីគ្នាតែប្រពន្ធហ្នឹងថាហើយបើយើងគាត់ថាខ្មែរសាមគ្គីគ្នាយើងចាក់យើងបានផងយើងទៅវាយលីកភ្លើងទៅវាយអាលីកភ្លើងទៅវាយបានងាប់បាទគាត់ថាខ្មែរងើបហើយទាំងអស់គ្នាមានផ្លូវដើរតែមួយទេដល់ពុជជិតដល់យួនយើងអង្គុយជជែកគ្នាទៅមានរឿងអីទេគាត់មានប្រសាទចឹងខ្ញុំទៅធ្វើម្ល៉េះអីជជែកគ្នាទៅឯងទៅស្មាត់ភាពធ្វើទៅដូចមិនសមអីចឹងគេហាមខ្លួនប៉ុន្តែអត់ព្រមចង់និយាយថា
គេប្រាប់ថាគេកាត់មុខជាមួយចិនមួយយួនហើយនៅដើរតាមទៀតព្រោះនេះគេត្រូវទៀតព្រោះឥឡូវគេប្រាប់ប្រពន្ធយួនតាមគេគេថាពួកដៃព្រឺតែខ្ញុំប្រាប់ឲ្យបើតែតាមចឹងដឹងធ្វើបែបហ្នឹងខ្ញុំប្រាប់ឲ្យអ្នកឯងទៅតាមទៀតអានឹងដូចគ្នាដូចសម័យសិនហ្នឹងចឹងបាទអរគុណមានប្រពន្ធខ្ញុំចង់ជំរាបប៉ុណ្ណឹងទេបាទគេចាំត្រូវហើយបាទចាអរគុណចាអូនចាំអង្គកម្មវិធីយើងវាបានទៅជា2ម៉ោងជាងថើជិត3ម៉ោងហើយអញ្ចឹងខ្ញុំបាទចាខ្ញុំសូមបញ្ចប់ដែរសូមជម្រាបលាទាំងអស់គ្នានិងថ្វាយគុំបាទសូមជម្រាបលាអរគុណច្រើនអរគុណជម្រាបលាទាំងអស់គ្នាជូនពរសុខភាពល្អបាទអរគុណបាទបាទអរគុណបាទน้องដីខ្មែរស្រុកស្រែចំការយប់ខែភ្លឺថ្លាហៅមហាសប្បាយធ្វើបុណ្យដាក់ទានក្រមានទាំងឡាយប្រុងស្រីចិត្តឆ្ងាយគ្រប់កាយគ្មានមងខ្មែរជាតិនឹងជានាំគ្នារួមរងក្នុងនាមកិត្តិយសរស់តាមតំណងស្គាល់ញាតិឆ្ងាយចិត្តខ្មែររស់នៅក្នុងធម៌បោអោបាទព្រះពុទ្ធអនុញ្ញាតខ្មែរគំត្រង់ត្រាប់ខ្មែរជាអ្នកជាមិនអាងចង់កាប់ខ្លាចខំនឹងច្បាប់ព្រះពុទ្ធតសាសនាតែខ្មែរហ៊ានសູ້បដូរឈាមកាភីមកសិនពួកមីចង់រីប្រហចង់ផ្លន់ទឹកដីបំបាត់តាំងស្នាយើងជាខែមរាប្រាប់ថាសងឈាមThank you.
្មែររស់នៅក្នុងធោបោអោវាទព្រះពុទ្ធអង្គមញ្ញាខ្មែរគំត្រង់ត្រាប់ខ្មែរជាអ្នកជាមិនអាងចង់កាប់ខ្លាចខំនឹងច្បាប់ព្រះពុទ្ធសាសនាតែខ្មែរហ៊ានសູ້ប្រោជាបាទិនពួងនេះចង់វិប្រហារចង់ប្លន់ទឹកដីបំបាត់សង្ឃាយើងជាខែមរាប្រាប់ថា